ភាមួយទៀតណាចាប់ប្រាក់ធៀបមកអាភាមួយទៀតអូលោកព្រះហើយពេលប្រាក់ធៀបវិញព្រោះឆាតជាងណាវាអត់ព្រោះចាំ class ធំមកមែនជំរាបសួរបងប្អូនជំរាបសួរចាំ20នាទីទៀតឥឡូវចាឡាយអូចាប់ដល់ហើយទៅមកខ្ញុំតែមានតាចាឡាយឯងចាឡាយឯងដាក់នេះលេងជុំនេះមកអឺទីសាសតាំង20នាទី30អឺ1ម៉ោងទីឡាយចាប់ដាក់នោះអេម៉ាមានលេខកូដអត់ហ្នឹងចាំបាយនេះនេះផ្សាយចាស់នេះពី account នេះហ៎ជំរាបសួរបងប្អូនសិផលសិផលទិញសាប៊ូម្ដងបងសំណាងសុខហេងអូនឯងឆាតជួយផ្សាយសំណក់ចិត្តតោះ promotion ពិសេសបងណាខែសាប៊ូអូលីវសម្រាប់ឈុតមុខចាក៏ទៅខ្ញុំនិយាយមែនអាវីដេអូដែលអ្នកលៀបអ្នកដោះអូលីវបាក់មុនហ្នឹងខ្ញុំថតយូរខែវីដេអូពីមួយខែខ្ញុំខុសចោលលេងទេខ្ញុំមកគិតថាផុសហ្នឹងជាអខិលផុសយូរខែហើយតែអូលីវបងណាបងប្រហែលតែគាត់ដោះអូលីវបាត់មុនហ្នឹងមុនគាត់ដោយសារតែរលកតិកណាត់សម្អាតអស់ទៅកើតមុនអញ្ចឹងដោះអូលីវមានពិសេសគឺសម្អាតមុខយកឈុតមកយកគ្រឿងអាចារ្យហើយយកវ៉ាន់អ្វួយមកឯវ៉ាន់អ្វួយមកយកមកចាតោះអញ្ចឹងអាបញ្ជាក់ជូនបងប្អូនឲ្យហើយណាប្រម៉ូសិនយើងឥឡូវនេះប្រម៉ូសិនពិសេសសម្រាប់ឈុតមុខpromotion ពិសេសសម្រាប់ឈុតមុខឥឡូវនេះអ្នកដែលសៀអាចារ្យនឹងគេខ្ញុំថែមចាតោះអ្នកសៀច្រើននឹងគេបានអូលីវម្នាក់ម្ដុំម្នាក់ម្ដុំខ្ញុំយកចំនួន30នាក់តោះសៀបងអ្នកសៀច្រើននឹងគេឈ្នះស្រួលអូលីវម្ដុំម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់បងសម្លាញ់ខ្ញុំយក30នាក់បងតោះលឿនលឿនឲ្យលឿនលឿនបងសម្លាញ់អ្នកសៀច្រើននឹងគេបានអូលីវម្ដុំ10ដុល្លារបង2ដុំ20ដុល្លារថែមជូនម្ដុំតោះអ្នកសៀច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់បងសម្លាញ់តោះសៀបងកុំខ្វល់កុំគិតសៀយកអូលីវប្រើលេងចាតោះអ្នកសៀច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់បងសម្លាញ់កុំខ្វល់កុំគិតបងសៀលេងហ្នឹងសៀបានអូលីវសៀបានអូលីវបងតោះហើយហើយឆ្ងាយហើយ make up ធ្វើស្អីទីទៀតហ្នឹងដោះអូលីវហេងនៅមកដោះអូលីវអះក៏មកបិទម៉ាស់ហើយទៅខំប្រើឲ្យលៀបសរោមហើយទៅខំប្រើលៀបក្រែងលៀបអីអូយដល់កអះយកគេខ្ញុំដោះអូលីវឲ្យនៅមកគាត់ឲ្យបងប្អូនមើលណារបៀបប្រើអូលីវម៉េចខ្លាចបងប្អូនដោះខុសអេហេគាត់ដោះសាប៊ូលើមុខសោះក៏ដោះខុសដែរមិនដែរតោះអ្នកសៀចានជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់បិទឡាយបងណាតោះបិទឡាយសម្លេចយកអ្នកឈ្នះអូលីវចំនួន30នាក់តោះកុំខ្វល់កុំគិតច្រើនបងសៀយកសៀយកបងអ្នកសៀច្រើននឹងគេសៀបងសៀច្រើនគេសំណប់ចិត្ត VV អ្នកសៀច្រើនគេមានម៉ាយសបាយចិត្តសុដីបើអ្នកសៀច្រើននឹងគេបងណាអ្នកសៀច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់ប្រហោងមុខប្រហោងមុខបងប្រើលេមេជីកបងណាប្រហោងមុខលេមេជីកជាមួយនឹងសេរ៉ូមនេះ3នាក់ហើយនឹងម៉ាស់មុខ3នេះបងណានេះប្រហោងមុខបិទម៉ាស់លាបសេរ៉ូមលាបមេជីកអាហ្នឹងប្រហោងមុខពូកែតោះកុំខ្វល់កុំគិតបងអ្នកសៀច្រើនជាងគេបងណាអ្នកសៀច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន10នាក់ចាតោះលឿនលឿនអ្នកសៀច្រើនជាងគេ
លឿនលឿនបងតោះសៀងអ្នកសៀងច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់ចំនួន30នាក់ណាម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់ចាសៀងហើយតែបត់មើលអូនចុងបញ្ញាអូនឯងសៀងមិនចាយមើលឃើញអូនតតបិទឡាយមិនគេស្លេចយកអ្នកឈ្នះអូនណាស្លេចយកអ្នកឈ្នះគេចូលមើលចំនួនសៀងចាអ្នកសៀងច្រើនជាងគេឲ្យឈ្នះបើអ្នកសៀងតិចក៏ឲ្យឈ្នះដែរណាបងប្អូនណាចាអូខេតោះលឿនលឿនបងអ្នកសៀងច្រើនជាងគេលឿនលឿនបងអ្នកសៀងច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំនេះសាប៊ូអូលីវបងណាអ្នកសៀងច្រើនជាងគេអ្នកសៀងច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30អ្នកបងសំឡាញ់លឿនលឿនតោះលឿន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 អូខេមងីរកបានចាបងប្អូនអូខេឥឡូវខ្ញុំមកចងសក់អាលីនវិញចងសក់អាលីនវិញដល់សាប៊ូអូលីវសិនចងសក់វិញតោះចងសក់វិញតោះបងប្អូនកុំគិតកុំខ្វល់ច្រើនតោះលឿនលឿនអ្នកសៀងចានជាងគេឈ្នះសាប៊ូអូលីវចំនួន30នាក់ហ្មងតោះលឿនលឿនបងអ្នកសៀងចានជាងគេឈ្នះសាប៊ូអូលីវចំនួន30នាក់អ្នកសៀងច្រើនជាងគេឈ្នះអូលីវចំនួន30នាក់ម្នាក់ម្ដុំម្នាក់ម្ដុំបងណាឈ្នះបងប្អូនធីតាបងបងគឺមកតោះលឿនលឿនបងអ្នកសៀងច្រើនជាងគេឈ្នះអូលីវចំនួនម្នាក់ម្ដុំចំនួន30នាក់អ្នកសៀងច្រើនជាងគេម៉ែតើបងប្អូនជួយសៀងទាំងអស់គ្នាដើម្បីបានឈ្នះសាប៊ូអូលីវលាងមុខអ្ហ៎បងចាខ្ញុំឈ្មោះសេរីបងតោះបងលឿនលឿនតោះបងជួយសៀឲ្យបានច្រើនច្រើនដើម្បីឈ្នះសាប៊ូអូលីវបងទាំងអស់គ្នាតោះសាប៊ូអូលីវល្អប្រាណាបងចាផាននេះហៀងធនីជូនហ្មងអូលីវធនីជូនណាធនីជូនថាបងប្អូនបានប្រើអូលីវឲ្យស្រឡាញ់ហ្មងអត់ចង់ដូរប្រើសាប៊ូផ្សេងទេធនីជូនសាប៊ូអូលីវធនីជូនណាបងណាថាបងស្រឡាញ់សាប៊ូអូលីវខ្លាំងតោះអ្នកសៀងច្រើនជាងគេឈ្នះសាប៊ូអូលីវចំនួន30អ្នកលឿនលឿនបងតោះសៀងយកសៀងយកបងតោះអ្នកសៀងច្រើនជាងគេអូខេបាន800សៀងសៀងទៀតបងសៀងទៀតសៀងទៀតតោះតោះខ្ញុំបង្ហាញពីរបៀបប្រាណាបងណាតោះសាប៊ូអូលីវចាហ៎ណងកោបងប្អូនជួយសៀទាំងអស់គ្នាសាប៊ូល្អងាយបានណាបងបងអូលីវមុនក្នុងបកកែបងនេះហ្នឹងណានេះយីមើលឃើញអាប់អ៊ីនធឺណិតនេះ slow ណាអូអ៊ីនធឺណិត slow អ៊ីនធឺណិត slowតោះមកបងតោះមើលសិនសាប៊ូអូលីវបងណាមែនប្រេនយូលីនបងណាមានប្រេននេះអសយូលីនចានឹងសក់ត្មងណាមានខ្លាញ់ខ្លាយមកណាសក់សក់ត្មងមានខ្លាញ់ខ្លាយទេគឺ brand Yulin ចាមកដុំ10ដុល្លារចាមុនមុនខ្នងមុនគូតក៏បង្ខែដែរបងណា
មុនខ្នងមុនគូពូកែបងសម្លាញ់ណាមុនរោលហើយនឹងកំចាត់ខ្លាញ់មុខហើយនឹងរីមូវមេកអាប់ពូកែចាជាជូនបងឲ្យហើយចាគុណភាពជូនណាចាមុនខ្នងពូកែបងណាតាចោះនេះនេះនេះកាន់នេះមួយកាន់កាន់កាត់យកតែលើកមួយជេណែវាប្រោអូលីវបងណានេះអានាងសែចាណាអូខេសែណាអត់វាចូលមើលឡាយចូលមើលឡាវាតានេះបងមើលអូលីវបងអត់អាចអត់អាយបងយកសាប៊ូអូលីវមកដុសមុខអញ្ចឹងទេបងណានេះអត់ឲ្យយកសាប៊ូអូលីវមកដុសមុខទេត្រូវមើលឲ្យហើយបុគ្គលិករបៀបប្រើកុំឲ្យប្រើខុសបងមើលនេះបងណាបងដុសសាប៊ូអូលីវនឹងដៃឲ្យចេញពុះណាបងណាបងដុសសាប៊ូអូលីវនឹងដៃឲ្យចេញពុះហាមយកអូលីវមកដុសលើមុខអត់ឲ្យបងណាអត់បានទេប្រភេទសាប៊ូអីក៏ដោយបងណាមិនមែនតែអូលីវទេគ្រប់សាប៊ូទាំងអស់កុំយកមកដុសលើមុខផ្ទាល់អត់បានទេបងណាបងធ្វើអញ្ចឹងណាបងធ្វើចេញពុះឲ្យអត់ចេញពុះហើយបងយកមកញីលើមុខណាបងណាវាប្រើបងណាប្រើសាប៊ូប្រើផងគឺប្រើអញ្ចឹងទាំងអស់បងដុសថ្នមថ្នមមកបងសម្លាញ់បងមានមុនក្បាលខ្មៅកន្លែងច្រមុះបងដុសកន្លែងកន្លែងច្រមុះណៃច្រើនណាបងណាបងណាដោអញ្ចឹងអូខេបងដោអញ្ចឹងហើយចាកុំឲ្យខ្ញុំលាងដៃចេញឲ្យថាលីនវាទៅលាងដៃលាងមុខខ្ញុំទៅយកអើកណាមានចាលីនទៅលាងទឹកចេញទៅអញ្ចឹងបងណារបៀបប្រើរបៀបប្រើគឺបងដោះយកយកសាប៊ូមកដាក់ឲ្យពេញពពុះលើដៃចាំយកទៅដោះមុខហាមយកសាប៊ូទៅផ្ដោតទៅដោះលើមុខអត់បានទេវាធ្វើឲ្យមុខបងស្ងួតខ្លាំងគ្រប់ប្រភេទសាប៊ូទាំងអស់មិនមែនតែអូលីវទេបងណាគ្រប់ប្រភេទសាប៊ូទាំងអស់ទាំងហ្វូមគេមិនឲ្យបងប្អូនយកផ្ទាល់មកដុសលើមុខទេស្បែកមុខយើងគឺចង់ថាទន់ណាអញ្ចឹងគឺត្រូវយកមកពពុះពេញដៃហើយចាចាំយកទៅលាបលើមុខណាបងណាចាំយកទៅលាងលើមុខទៅតោះឥឡូវបងប្អូនអ្នកដែលសែច្រើនជាងគេតោះអ្នកដែលសែច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំចំនួន10អ្នកមកសម្លាញ់តោះអ្នកដែលសែច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំចំនួន30អ្នកសែបងសែកុំខ្វល់កុំគិតច្រើនបងសែអ្នកដែលសែច្រើនជាងគេបងណាអ្នកដែលសែច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំចំនួន10អ្នកអះ30អ្នកអឺច្រឡំមាត់ព្រួយរដងឈ្នះរាជនីស្បាយស10អ្នកហ៎ដល់ពេលថ្ងៃហ្នឹងគេដូរហើយចានជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំចំនួន30អ្នកបងណាអ្នកដែលសែចានជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដុំចំនួន30អ្នកបងសម្លាញ់ណាចំនួន30អ្នកតោះឥឡូវបងមកមើលឥឡូវខ្ញុំបិទម៉ាស់ឲ្យបងមើលវិញណាចានេះឥឡូវនេះពេលនេះម៉ោងនេះរយៈពេល1ខែពេញបងណាចាប់ពីថ្ងៃ
ចាប់ពីថ្ងៃទី9ខែ11ដល់ថ្ងៃទី9ខែ12 promotion រកខុសមិចទាំងអស់បញ្ចុះតម្លៃ40 50 60% ទាំងអស់ញោមបរិហារជួយបងប្អូនឥឡូវនេះគឺម៉ាស់មុខណាបងណាម៉ាស់មុខម៉ាស់នេះគឺបើជាផលបានល្អចាផលិតផលសម្រាប់ធម្មជាតិសូមមើលសាប៊ូអូលីវសាប៊ូអូលីវមានទទួលស្គាល់ដោយក្រសួងសុខាភិបាលបងណាសាប៊ូអូលីវជាប្រភេទផលិតផលមានទទួលស្គាល់ដោយក្រសួងសុខាភិបាលចូលឡាបូតេស្តត្រឹមត្រូវអញ្ចឹងបងកុំគិតថាអូគ្រាន់សាប៊ូធម្មតាអត់ទេគឺចូលឡាបូតេស្តគុណភាពទៀតបង្កើតឡើងដោយអូលីវចារូបមន្តគឺអូលីវជាមួយប្រេងអាហារថ្ងៃមុនក្មួយម្ចាស់ដៃញ៉ាំអស់មួយដុំសំណាងហើយដែលប្រេងផ្លិតឡើងដោយប្រេងអាហារណាបើសិនជាមិនប្រេងអាហារទេប្រហែលជាចានដៃពុលអេតេបានហើយអូខេតោះអញ្ចឹងសាប៊ូអូលីវគឺមានចូលក្នុងឡាបូតេស្តគុណភាពត្រឹមត្រូវណាតោះអ្នកសែច្រើនជាងគេជាសាប៊ូអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30អ្នកបងតោះឥឡូវបងខ្ញុំមកបិទម៉ាស់សារាយបងមើលណាម៉ាស់សារាយសមុទ្រមើលជាតិពុលបានល្អបំផុតបងណាសាប៊ូអូលីវ2ដុំ20ដុល្លារខាងជួនម្ដងទៅម៉ាស់សារាយសមុទ្របើជាតិពុលបានល្អបំផុតធានាជូនណាធានាគុណភាពជូនបាត់ជាប្រចាំកាត់បន្ថយកំហងកាត់បន្ថយជន់បាត់ភ្លាមសោះភ្លាមបងប្អូនចាំមើលមុខគាត់ឲ្យហើយណានេះមើលស្បែកមុខគាត់ឲ្យហើយណាខ្ញុំបាត់ឲ្យគាត់20នាទីចោះមើលមុខគាត់ណាអូខេអត់មានលាបអីទេលាងសាប៊ូចេញហើយបងមើលឲ្យហើយខ្ញុំបាត់ណាខ្ញុំបាត់ហើយបងប្អូនចាំទៀងមើលថាសែមអេច្រឡំថាសមិនខ្សែបងអ្នកសែច្រើននេះគេឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់បងអ្នកសែច្រើនជាងគេឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់សែអ៊ីនធឺណិតចាទៅនេះនេះអាអ៊ីនធឺណិតនេះនេះអូខេសែហើយតោះនេះខ្ញុំបិទម៉ាស់សិនណាបងណាចាបងទៀងមើលមកគាត់ឲ្យហើយណាចាបងមើលមកគាត់ឲ្យហើយទៅចាខ្ញុំបិទម៉ាស់ដកម៉ាស់ចេញឲ្យបងប្អូនទៀងថាមុខគាត់សយ៉ាងម៉េចសរលោកយ៉ាងម៉េចណាលៀបអីណាបងប្អូនទាំងអស់គ្នាចាលាងទឹកចេញណាចាបងប្អូនឃើញលាងទឹកចេញហើយចាតោះអ្នកសែច្រើនជាងគេឈ្នះឆ្នាំសាប៊ូអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់ខ្ញុំសែយកសាប៊ូខ្លួនឯងដែរខ្ញុំសែយកសាប៊ូខ្លួនឯងដែរបងណាចាហ៎អឺតោះនេះឥឡូវបងមើលមកគាត់ណាទៀងមកគាត់ឲ្យហើយតែមកគាត់យ៉ាងណាមកគាត់ប៉ុណ្ណាណាមកគាត់ប៉ុណ្ណាហើយបន្ទាប់មកយើងបិទទៅដក20នាទីណាបិទ20នាទីហើយដកចេញតែមកគាត់សប៉ុណ្ណាទៀតណាចាតើបងបងសែទាំងអស់គ្នាសែអាវុធដើម្បីឈ្នះអ្នកសែច្រើនជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់អានេះម៉ាស់សារាយណាទឹកម៉ាស់សារាយយកទឹកមកជូតសិនមើលមុខគាត់ឲ្យហើយបងណាមើលមុខគាត់ឲ្យហើយប៉ណ្ណឹងតបមកតើយើងបិទម៉ាស់ឲ្យគាត់ហើយតើមុខគាត់សយ៉ាងម៉េចហើយម៉ាស់នេះខ្ញុំបញ្ជាក់ជូនបងប្អូនបិទភ្លាមសភ្លាមចាម៉ាស់សាមរតីបន្ថែមចាបងម៉ាស់សាមរតីបន្ថែមបងបិទជាប្រចាំ2ថ្ងៃម្ដង2ថ្ងៃម្ដងបងធ្វើអញ្ចឹងគឺមុខបងបាក់ជ្រួញណាសម្រាប់ម៉ាក់អ៊ុំម៉ាក់មីដែលមានមុខជ្រួញសម្រាប់ម៉ាក់អ៊ុំម៉ាក់មីដែលមានមុខជ្រួញណាក៏ប្រើម៉ាស់ហ្នឹងជាប្រចាំបាក់ជ្រួញ
មកអូមកមីនមានមុខជ្រួញគាត់បាត់ម៉ាស់នឹងជាប្រចាំគឺបាត់ជ្រួញណាបាត់20នាទីហើយដកម៉ាស់ចេញទៀងបងប្អូនមើលចាថាមុខគាត់សមមិនអូយ65ឆ្នាំណានេះចាអញ្ចឹងបងប្អូនចាំទៀងមើលទាំងអស់គ្នាណាចាម៉ាស់នេះបើទៅឡើងតិចមុខបងប្អូនទាំងអស់គ្នាបាត់ភ្លាមសមភ្លាមមកណាខ្ញុំបាត់ឲ្យគាត់15នាទីឬក៏20នាទីដកម៉ាស់ចេញហើយចាំទៀងមើលថាសយ៉ាងណាហេតោះឥឡូវខ្ញុំមកមើលបងបងអីខ្ញុំមកមើលបងប្អូនឥឡូវបងប្អូនមើលខ្ញុំតើអ្នកសៀច្រើនគេបងអ្នកសៀច្រើនជាងគេឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់បងតោះឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់បងបងលឿនលឿនតោះ3បង3មែនតែនហ្មងណាតោះបងតោះឥឡូវមកមើលការប្រជុំថ្ងៃអស់គ្នាសម្រាប់បងប្អូនអអសាតបងណាអអសាតបងអ៊ំទុកពិសេសមែនតើដដែលមានបងណាអត់ដដែលមានពីមុនមកទេមេជីកសរោមសាច់ចាំផលិតផលខុសស្មេចតិចគ្រប់មុខទាំងអស់បញ្ចុះតម្លៃទាំងអស់បញ្ចុះតម្លៃទាំងអស់បងណាបញ្ចុះតម្លៃជូនបងទាំងអស់មែនតើហ្មងស្គូតមែនតើតោះតោះឥឡូវខ្ញុំឲ្យបងប្អូនមើលមេជីកបាត់ទៅណាឥឡូវបងមើលមេជីកសម្រាប់លេបជាបាមុខសម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខជួមតិចតិចអីរួយតិចតិចក្រហមមានសាយតិចតិចមេជីកបកកាយបងសម្រាប់បងប្អូនដែលមានស្បែកមុខជ្រួញខ្លាំងសរោមតិចចាំបកកាយឥឡូវខ្ញុំសូមបញ្ជាក់ពីតម្លៃបងណាខ្ញុំសូមប្រាប់តម្លៃបងលក់រយៈពេលតែមួយខែបងណាប្រម៉ូសិនលក់រយៈពេលតែមួយខែឯងលេមេជីកមួយខ្លងចំនួន30ក្រាមលាបបាន2ខែតម្លៃ50ចុះអសរ35តម្លៃ50ចុះអសរ35ថែមអូលីវម្ដងបងណាតម្លៃ50ចុះអសរ35ឯងថែមអូលីវម្ដងមកសម្លាញ់អាហ្នឹងគឺលេមេជីកបងណាឥឡូវបងមើលសរោមសាច់ចាំសរោមជាបាមុខសរោមសាច់ចាំចុះតម្លៃនេះណាកណាបាត់ឯងសរោមសាច់ចាំ170បងណា170ឥឡូវពេលនេះមកនេះអត់ដែរមានទេបងខ្ញុំមិនដែរលក់តម្លៃហ្នឹងទេបងជាលើកទី1បងណាប៉ុន្តែខ្ញុំបញ្ចុះតម្លៃទាំងអស់គ្រប់ខោស្មេចទេគឺខ្ញុំបញ្ចុះតម្លៃគ្រប់មុខជូនបងតែម្ដងសេរ៉ូមសាច់ចាំសេរ៉ូមបតឹងមុខសេរ៉ូមជាបាជ្រួញ170ដុល្លារបងណា170ដុល្លារបងសម្លាញ់តែឥឡូវនេះខ្ញុំលក់តែ40ដុល្លារបងសេរ៉ូមសាច់ចាំខ្ញុំលក់140ខ្ញុំថែមអូលីវជូនបងម្ដងទៀតខ្ញុំលក់តែ40ដុល្លារខ្ញុំថែមអូលីវជូនបងម្ដងទៀតបងណាសេរ៉ូមសាច់ចាំបងសម្លាញ់170ដុល្លារឥឡូវនេះខ្ញុំលក់តែ40ដុល្លារទេខ្ញុំថែមអូលីវជូនបងម្ដងទៀតបងសម្លាញ់ណាថែមអូលីវម្ដងទៀតបងសម្លាញ់នេះណាលើគាត់ទៅថែមអូលីវម្ដងទៀតឥឡូវបងមើលម៉ាស់បាត់មុខទៀតបងណាម៉ាស់សារាយបាត់ភ្លាមសភ្លាមធានាជូនម៉ាស់សារាយបាត់ភ្លាមសភ្លាមបងសម្លាញ់នេះម៉ាស់សារាយបាត់ភ្លាមសភ្លាម140បងម៉ាស់សារាយបាត់ភ្លាមសភ្លាម140បាញ់ចុះ20ដុល្លារចុះ 50% នៅសល់20ដុល្លារថែមអូលីវម្ដងទៀតចាចុះតម្លៃគ្រប់មុខទាំងអស់បងចុះគ្រប់មុខជូនបងទាំងអស់បងណាចុះគ្រប់មុខជូនបងទាំងអស់ច
ចាបងប្អូនឥឡូវនេះគឺអារម្មណ៍នៅក្នុងខ្លួនទេគឺចង់បោកទូរស័ព្ទចាអារម្មណ៍ពិតគឺចង់បោកទូរស័ព្ទច្រើនជាងពួកអី Facebook ខ្ញុំវាឈួតតោះរីជនីស្បាយសខាត់ស្បាយអសមិនសតនីជូនតនីថាបងខាត់ហើយគឺសហ្មងតនីជូន125ខែបងលឿនម្ដងនេះគ្នាបងនៅខ្វះក្រែម្ដងទេបងរាជនីស្បាយស125ខែបងលឿនម្ដងលេការពីដំណាក់ថ្ងៃ130ណែលេប្រម៉ូសិនមែនណែចាលេការពីដំណាក់ថ្ងៃ130ចុះដល់125ខែបងលឿនម្ដងនេះគ្នាខែបងលឿនម្ដងនេះគ្នាបងសំឡាញ់សំកាហេណាតោះទូរស័ព្ទនេះវាពិតគួរឲ្យយើងចង់បោកវាណាស់វាឈួតទាំងអស់ទូរស័ព្ទមេមកអារម្មណ៍ល្អវាយទៅប្តីទៀតខ្ញុំអារម្មណ៍ល្អវាយទៅប្តីទៀតទូរស័ព្ទវាអែរើទាំងអស់ហ្មងហើយសំខាន់ណាស់ពេលអាវនេះធុញម៉ែធុញអាពេលអាវនេះអូយធុញណាស់មកអើយត្រង់ត្រូវនេះការនេះគួយមួយយ៉ាទេធុញណាស់មែនអាខ្វាស្រីខ្វាស្រួយនោះចូលចិត្តឯងកុំថ្ងៃទៅប្រជុំទេប្រជុំក៏ពេលអាខ្វាស្រីខ្វាស្រួយនោះដែរនេះមែនកុំឲ្យមកធ្វើអ្នកតូចអ្នកធំឯងគេធុញណាស់បោះញ៉ៃទៅវាស្រួលអូអារម្មណ៍ល្អវិញបងប្អូនចាអារម្មណ៍ល្អវិញឯងគេតាសម្រាប់បងប្អូនដែលទិញខោស្មីទិញលក់តាមមួយខែបងណាអូន slow ចាអ៊ីនធឺណិត slow មែនបងប្អូនសុំសួរតិច slow មែនព្រោះអីថ្ងៃហ្នឹង live អត់មានអ្នកមើលទេថ្ងៃណាអញ្ចឹងឯងអ៊ីនធឺណិត slow មែនបងប្អូនមើលឃើញអត់បងប្អូនមើលឃើញអត់បងប្អូនកុំតម្លាក់លេខទូរស័ព្ទបងណាអត់ទទួលទេបងសំឡាញ់អូនឯង share 20ដង30ដងឆ្នាំអត់ចាដឹងឯអូនអូនឯងសៀម20ដងមកឈ្នះគេសៀសរសៃ40ដង60ដង100ដងបើមានសំណប់ចិត្តតើបងប្អូនកុំត្រាក់លេខទូរស័ព្ទបងណាខ្ញុំថាចោលតាក់តងទៅថាចោលតាក់តងទៅបងប្អូនតោះអត់ slow ទេណោះសៀអត់ slow ទេអូសង្ឃឹមថាអត់ slow បើ slow ហ្នឹងពិបាកណាស់ព្រោះឯនេះវាអត់សូវមានអ៊ីនធឺណិតទេតោះអូខេបងប្អូនអ្នកសៀច្រើនគេកង្វល់អ្នកសៀចាំជាងគេឈ្នះអូលីវណាខ្ញុំឲ្យឈ្នះអូលីវម្នាក់ម្ដុំម្នាក់ម្ដុំចំនួន30នាក់មកចាអ្នកសែច្រើននិយាយឈ្នះអូលីវចំនួន30នាក់ម្នាក់ម្ដុំម្នាក់ម្ដុំចាតោះអ្នកសែច្រើននិយាយឈ្នះអូលីវម្នាក់ម្ដុំម្នាក់ម្ដុំលឿនលឿនបងតោះលឿនលឿនអូខេសម្រាប់បងប្អូនចាដែលមានបញ្ហាស្បែកមុខតោះខ្ញុំសូមនិយាយមួយខ្ញុំបាត់មុខអូខេអត់ slow ទេ20នាទីទៀតដកមើលថាមុខគាត់សយ៉ាងម៉េចតែខ្ញុំតនីជូនបងណាម៉ាសរ៉ៃម៉ាសរ៉ៃលើកម៉ាសរ៉ៃដល់អូនម៉ាសរ៉ៃខ្ញុំតនីជូនថាបងប្អូនបាត់ភ្លាមសភ្លាមតនីជូនម៉ាសរ៉ាខ្ញុំតនីជូនបងប្អូនថាបាត់ភ្លាមសភ្លាមហ្មងតនីជូនហ្មងគាត់ទៅដាក់លើមុខហ្នឹងតិចហ្មងចាមិនខ្លះសេហ្មងមិនយកទៅខ្លះសេខ្លះសួយបងសំឡាញ់ម៉ាសរ៉ាខ្ញុំតនីជូនថាបងបាត់ភ្លាមសភ្លាមតនីជូនហ្មងម៉ាសរ៉ាបាត់ភ្លាមសភ្លាមម៉ាសរ៉ាបាត់ភ្លាមសភ្លាមតនីជូនបងសំឡាញ់ចា1 2 3 4 5តោះឥឡូវសូមនិយាយពីអត់កើតទេមេកើតអីអ៊ីនធឺណិត slow មែនបងប្អូនចា5 4ចាំឃើញច្បាស់ហើយ
ច្បាស់បងប្អូនអូខេតោះឥឡូវខ្ញុំសូមនិយាយឈប់ជាបាមកជួបបន្តិចស្អែកខ្ញុំទៅសភាអ្នកជំងឺបងណាស្អែកខ្ញុំទៅសភាអ្នកជំងឺដែលគាត់ញ៉ាំសារាយគូស៊ីជាពីជំងឺដងបាក់គាត់លាបឡេមេជីកសេរ៉ូមបាត់បញ្ហាមកជួបណាស្អែកខ្ញុំទៅសភាអ្នកដែលមានបញ្ហាជួបចាអញ្ចឹងបងប្អូនដែលមានបញ្ហាជួបមកជឿជាក់កតិញ្ញាប្រាប្រាបងប្អូនមិនជឿជាក់យកហិមបខំទេណាបងណាឈប់ជាបាមករបស់ខ្ញុំមានរឿងធ្វើតុងតិចសម្រាប់បងប្អូនដែលមានបញ្ហាជួបចាបងលេមេជីកតម្លៃ10ដុល្លារទិញពី20ដុល្លារថែមមួយមេជីកបាល់ឡៃអីអាច្រឡំអូលីវអូលីវមេជីក50ចុះ35បងមេជីក50ចុះ35បងតោះកុំខ្វល់គិតសែច្រើនគេឈ្នះឈ្នះអូលីវម្នាក់ដុំម្នាក់ដុំចំនួន10 30អ្នកបងប្រើបានផលិតផលខ្ញុំកុំខ្ចីប្រើបានទាំងអស់បងអត់មានរឿងកំណត់មួយណាទេប៉ុន្តែគ្រាន់តែថារីជនីស្បាយសបងយកខាត់កុំខាត់ឡើងធំណាបងកំខាន់ធុងបងបងកំខាន់ធុងលេមេជីល្អប្រាំណាស់មុខខ្ញុំបាត់ស្នាមច្រើនណាស់អរគុណសាំងសាអរគុណសំណប់ចិត្តសាំងសាអរគុណតោះមក Facebook ទៀតឬអេទៀតខ្ញុំខ្លាំងណាស់តោះញ៉ៃតិចតោះតើបងបងទាំងអស់គ្នាជួយស្អាតទាំងអស់គ្នាណាបងលេមេជីកមានបញ្ចុះតម្លៃ 50% ទេបងតើបងបងជួយស្អាតទាំងអស់គ្នាសាប៊ូស្អាតអ្នកណាស្អាតច្រើនជាងគេបានសាប៊ូអូលីវមួយហ្វ្រីទេបងអ្នកស្អាតច្រើនជាងគេបាត់ឡានសម្រាប់យកជាមួយ30នាក់ណា30នាក់ហ្នឹងឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងបងតោះអ្នកស្អាតច្រើនជាងគេបងលឿនប្រម៉ូសិនតាប្រម៉ូសិនរយៈពេល1ខែគត់ប្រម៉ូសិនរយៈពេល30ថ្ងៃចាប់ពីថ្ងៃ9ខែ11ដល់ថ្ងៃទី9ខែ12ឥឡូវបងមើលប្រម៉ូសិនសម្រាប់ឈុតជាបាមុខសម្រាប់អ្នកដែលមានជួនតិចតិចអាយរួយតិចតិចក្រហមជាសាយតិចតិចមុនក្បាលខ្មៅមុនការស្បូនមុនផ្ទុះមុនដបមុនធំធំមុនកក់ចាអញ្ចឹងស្អែកខ្ញុំទៅសភាអ្នកជំងឺស្អែកខ្ញុំទៅសភាអ្នកជំងឺដែលជាពីជំងឺរឺដងបាក់ដល់សារាយទូស៊ីនេះអាយតើសុភាអ្នកជំងឺដែលជាពីជំងឺរាគដងបាក់ដោយសារ៉ាគូស៊ីហើយគាត់លាបមេជីកលាបសេរ៉ូមសាច់ចាំបាត់ម៉ាស់បាត់បញ្ហាជួនណាអញ្ចឹងបងប្អូនដែលមានបញ្ហាដូចខ្ញុំរៀបរាប់ខាងលើចាបើជឿជាក់ក៏អាចទិញយកទៅប្រើប្រាស់ណាបងណាបើមិនជឿជាក់ក៏អត់ហ៊ានបង្ខំបងដែរឥឡូវបងមកមើលប្រម៉ូសិនខ្ញុំប្រម៉ូសិនជូនបងរយៈពេល1ខែចាតាំងសារាយសមុទ្រតាំងលេទាំងអស់គឺ1ខែទេបងណាប្រម៉ូសិនតែ1ខែទេលឿនលឿនទាំងអស់គ្នាចាឥឡូវរយៈពេលយើងរសាច់ច្រើនដែរបងប្អូនទិញឥឡូវរៀងតាន់បើមិនយបងប្អូនចង់ទិញចូលប្រម៉ូសិនទិញឲ្យតាន់បងប្អូនណាប្រាប់បងប្អូនឲ្យហើយអូខេតោះសារាយសមុទ្រគូស៊ីក៏មានប្រម៉ូសិនដូចគ្នាដែរសារាយសមុទ្រគូស៊ី2កប៉ុង76ដុល្លារថែមមកសារាយមកប្រអប់4កប៉ុងសារាយសមុទ្រគូស៊ី4កប៉ុង152ហូបបាន4ខែថែមថែមមកសារាយ2បងនេះបងសម្លាញ់ថែមមកសារាយ2ខាត់1ថែមរាជនីស្បាយស1អូលីវអូលីវនេះថែមអូលីវម្ដងមិនបងណាថែមអូលីវជុំម្ដងអានោះប្រម៉ូសិនសារាយសម្រាប់គូស៊ីឈុតធំឥឡូវបងមើលឈុតជាបាជួងវិញឈុតជាបាជួងមុខអាចរុយក្រហមជាងខ្សែបងណាឈុតជាបាជួងមុខជួងតិចតិចអាចរុយតិចតិចក្រហ
មជីងសាយតិចតិចពូកែបងណាជួមតិចតិចអាចរុយតិចតិចក្រហមជីងសាយតិចតិចពូកែអឺមុនការស្បូនមុនខ្ទូមុនដបមុនធំធំមុនកប់មុខខ្មៅខ្លាំងមុខជ្រួញមុខខ្មៅខ្លាំងមុខជ្រួញមុខស្នាមឥឡូវបងមើលប្រម៉ូសិនណាខ្ញុំលក់មួយខែបងប្រម៉ូសិនឈុតមុខបញ្ចុះតម្លៃ40ដល់ 60% ហើយមានថែមអូលីវទៀតខ្ញុំថែមអូលីវជួយបងពីលើទៀតនេះឡេមេជីកបងណាឡេមេជីក150ចុះ135ឡេមេជីក150ចុះ135ថែមអូលីវម្ដងពីលើបងណាថែមអូលីវម្ដងពីលើសរុបសាច់ចាំសរុបសាច់ចាំសរុបមកតាំងមុខ170ចុះ140បងណា170ចុះ140ឡាថែមអូលីវជួយម្ដងនេះឡេព្រឹកឡេការពីម្ដងថ្ងៃបងណាឡេព្រឹកឡេការពីម្ដងថ្ងៃ130ចុះ225នៅសល់25ឯខែអូលីវជួយម្ដងបាន2 25បាន2បានឡេព្រឹក1បានអូលីវ1រាជនីខាត់ស្បៃអសរាជនីស្បៃសតនីជូនរាជនីស្បៃសតនីតែបងប្អូនខាត់ហើយស្បៃសខ្ញុំតនីជូនខ្ញុំតនីជូនថាបងប្អូនខាត់ហើយគឺស្បៃសហ្មង1 25ដុល្លារខាត់បាន3ទៅ6ដងមកប្រអប់25ដុល្លារខាត់បាន3ទៅ6បក6ដងខែអូលីវជួយម្ដងណាខែអូលីវជួយម្ដងបងក្រែមអកនិកក្រែមជាបាមាត់បងសំឡាញ់ក្រែមអកនិកក្រែមជាបាមាត់ចា1 15ដុល្លារ130 130ចុះដល់សល់15ដុល្លារខែអូលីវជាម្ដងអញ្ចឹង15ដុល្លារត្រូវឯ15ដុល្លារត្រូវអត់15ដុល្លារត្រូវអត់ក្រែមក្រែមគឺ15ជាងខែអូលីវហើយនៅហ្វូមទូចមួយទៀតហ្វូមទូចអញ្ចឹង15ដុល្លារបាន2បានក្រែមអកនិកមួយបានសម្បូលលីម្ដងណា15ដុល្លារណា15ដុល្លារចាអ្នកបងតេណាប្រម៉ូសិនគឺរយៈពេលតែមួយខែទេរយៈពេលតែមួយខែទេបងណាថ្ងៃទី9ខែ12គឺចាប់ប្រម៉ូសិនហើយតែបងតេញតាន់អីទេព្រោះអីនៅយូរទៀតវានៅយូរទៀតបងសំឡាញ់យូរទៀតយូរណាស់មិនមែនយូរទេគឺយូរខ្លាំងតែម្ដងមួយខែតែភ្លេចខ្លួនក៏បាត់ហើយបងណាភ្លេចខ្លួនក៏ចាប់ប្រម៉ូសិនដែរលឿនៗទាំងអស់គ្នាចាឥឡូវយើងសូមនិយាយពាក្យថាប្រយោជន៍ធប់ជាបានមុខរបស់សម្រាប់ធម្មជាតិបងសម្រាប់ចិត្តឲ្យហើមមុននឹងតេញបងណាសម្រាប់ចិត្តឲ្យច្បាស់មុននឹងតែងឈុតព្យាបាលមុខសម្រាប់ធម្មជាតិតោះសម្រាប់បងប្អូនដែលលៀតទៅធ្វើទុកធ្វើទុកម៉េចអាលីមដឹងអត់ថាធ្វើទុកម៉េចវាអាចធ្វើឲ្យយើងនឹងឡើងកន្ទួលរមាស់ឬក៏រោលវាធ្វើឲ្យស្បែកយើងនឹងក្រហមតិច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 អាហ្នឹងពេលដែលយើងប្រើដបងតែបើសិនជាបងប្អូនព្យាបាលប្រើវានឹងអាចបាត់តែកន្ទួលរមាស់ហ្នឹងទៅវិញដោយសារតែយើងព្យាបាលប្រើវាទៅវានឹងអាចបាត់ម្ដងទីដោទីទៅវិញជាបានមុខយើងអាចធ្វើឲ្យមុខយើងឲ្យលោងស្អាតនិយាយទៅអត់មានមុខនេះដូចមុខខ្ញុំចឹងចាអូខេតោះអញ្ចឹងឈុតជាបានមុខលាបទៅបងឡើងខ្មៅនៅដើមបងលាបឈុតជាបានមុខទៅម៉ែលាបខ្មៅនៅដើមឡើងមុនរោលឡើងក្រហមឡើងល្មោះឡើងហើមមុខមិនបាច់ភ័យទេបងមិនបាច់ភ័យបើអាចបងបន្តលាបតទៀតទៅបងបន្តលាបរហូតទៅគឺបាត់លឿនបើបងព្រមមិនបានបងផ្អាកទៅផ្អាកហើយចាំលាបម្ដងទៀតអញ្ចឹងវាធ្វើបងធ្វើអញ្ចឹងទៅផ្អាកលាបម្ដងទៀតលាបហើយធ្វើទុកលាបផ្អាកហើយលាបម្ដងទៀតលាបចុះលាបឡើងចាស្អាតបណ្ដោយចាលាបចុះលាបឡើងលាបក្លាប់កាប់ការលាបផ្ងាជើងណាដៃណាអីទៅណាទៅលាបយូរទៅគឺស្អាតហើយប៉ុន្តែគាត់ថាលាបដំបងវាធ្វើទុកណាសង្ឃថាពិបាកទ្រាំអូខេអញ្ចឹងតែខ្ញុំបញ្ជាក់ជូនបងឲ្យហើយសម្រាប់ចិត្តឲ្យច្បាស់មុននឹងទិញបងមិនតសម្រាប់ចិត្តកុំទិញអូខេជួងអរគុណច្រើនអរគុណចាអរគុណឯងបងអរគុណចាអរគុណខ្ញុំអរគុណម៉ែវិញម៉ែអរគុណខ្ញុំទៅបងពិជាបាត់ជាទាំងអស់អត់ទេ
នឹងចេះមួយអីវាដូចអត់តែញ៉ាំដាក់ចេះវាអីវាកង់ក៏លឹងពេកណាចេះប្រើបាន14ថ្ងៃមកខ្ញុំសល់លោកអស់ជួងពីរបីសុបាយចិត្តជាងបាត់ជួងទេអរគុណសើអូនតែដៃមួយអរគុណបងនំនំក៏ថាគាត់ប្រើបាន14ថ្ងៃគាត់ប្រើ14ថ្ងៃបាត់ជួងគ្មានអ្វីសុបាយចិត្តជាងបាក់ជួមទេអរគុណស្រីអូនអរគុណបងនំនំហើយអរគុណខ្ញុំហីបងមិនបាច់អរគុណខ្ញុំហីបងសំឡាញ់បងឯងបាក់ជួមថ្ងៃអរគុណខ្លួនឯងខ្ញុំអរគុណម្ដងឯងវិញដែលម្ដងឯងជួយជែកខ្ញុំបងណាចាបងនំនំគាត់ប្រើ14ថ្ងៃបាក់ជួមចាសាយខ្ញុំទៅសុភាអ្នកជំងឺដែលបាក់ជួមដែលជាជំងឺរដូវបាក់ដូចគ្នាគាត់ញ៉ាំគូស៊ីគាត់ជារដូវបាក់គាត់លាមមេជីសេរ៉ូមហើយបាត់ម៉ាស់គាត់បាក់ជួមអញ្ចឹងណាចាអញ្ចឹងបងប្អូនដែលមានបញ្ហាជួមមុខអាចរឿយក្រហមទីខ្សែមុនកាស្បូនមុនខ្ទុំមុនដំបងមុនធំធំមុនកប់ជឿជាក់ក៏ទិញរប្រាប្រាស់បើមិនជឿជាក់បងទិញប្រផគេផ្សេងមកណាចាព្រោះអីខ្ញុំអត់បានបខំទេខ្ញុំចេះហ៊ានបខំភឿទេតែបញ្ជាក់ហើយបញ្ជាក់ទៀតមុននឹងទិញសម្រាប់ជិះច្បាស់3មុខហ្នឹងណាមុននឹងទិញបងសម្រាប់ជិះច្បាស់សិនមុននឹងទិញព្រោះអីលៀបទៅធ្វើទុកណាក្នុងចំណោម10អ្នកមាន5អ្នកធ្វើទុក5អ្នកតែធ្វើទុកឯងអ្នកដែលធ្វើទុកគឺយូររៀងយូរបន្តិចរៀងយូរស្អាតបើថាអ្នកធ្វើទុកគាត់លៀបតែកន្លះខែហ្នឹងគឺស្អាតបដាបដាឯណាលៀបកន្លះខែស្អាតបដាបដាឯបងសម្លាញ់ចាដូចខ្ញុំនិយាយចឹងចាប៉ែប៉ែរ៉ូស៊ីបងផ្លូវ271ហូប៉ែរ៉ូស៊ីនេះណាបងណាទីតាំងធំផ្លូវ271ផ្ទះ222អូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនណាប្រម៉ូសិនមកជួលតម្លៃ40 50 60% ថែមអូលីវបដុកម្ដុំពីលើបងណាបញ្ចុះតម្លៃ50 60% 40 50 60% ហើយថែមអូលីវម្ដុំពីលើទៀតរយៈពេល30ថ្ងៃប្រម៉ូសិនរយៈពេល30ថ្ងៃតែប៉ុណ្ណោះផុតពី30ថ្ងៃនេះគឺចប់ហើយបញ្ជាក់ជូនបងណាបងចង់បានប្រម៉ូសិនតម្លៃធូរថ្លៃមែនតើបងទិញអាហារក្នុងរយៈពេល30ថ្ងៃនេះណាបងណាអនុប្រម៉ូសិនថ្មីពើមាសអូខេតោះអនុក៏គាត់លាបមុខស្អាតហើយមេជីកដូចគ្នាដែរគាត់លាបមេជីកលាបសេរ៉ូមទៅស្អាតមុខគាត់អូខេតោះអូនណែសួរអភីយើងបើមើលស្អាតចាស់ហ្នឹងអូខេតោះឥឡូវបងមើលប្រម៉ូសិនបញ្ចុះតម្លៃ40 50 60% ម៉ាស់ហ្នឹងបិទមុខហើយល្អណាស់អូនអើយចាធានាជូនបងសមាគមបងចាធានាជូនថាម៉ាស់មុខធានាថាបងប្អូនបិទហើយស្រឡាញ់ខ្ញុំធានាជូនណាភ្លេចឲ្យមើលមុខឲ្យផ្ទៀងមុខនៅខាងក្រៅហ៎ទីមុខខាងក្រៅថាមុខសយ៉ាងម៉េចអូខេតោះឥឡូវបងមកមើលគេតោះប្រម៉ូសិនអូខេអាលិននិយាយទៅដឹងប្រម៉ូសិនអីអត់រយៈពេលប្រហែលថ្ងៃដឹងអត់តោះប្រម៉ូសិនរយៈពេល1ខែពេញណាបងប្អូនទាំងអស់គ្នាបើសិនជាបងទិញលេមេជីកតម្លៃ35ដុល្លារនិងមានថែមអូលីវសាប៊ូអូលីវដុំមុខនេះម្ដុំបើសិនជាបងប្អូនទិញUV ការពារសម្រាប់ថ្ងៃនេះនិងថែមអូលីវម្ដុំតម្លៃ25ដុល្លារនិយាយទៅប្រម៉ូសិននេះមានរហូតទៅដល់ខែ12ដោយសារតាបងចាយគាត់ប្រម៉ូសិនមួយខែពេញអញ្ចឹងណាបងប្អូនទាំងអស់គ្នាអូខូលឺនិយាយអត់បងប្អូនទាំងអស់គ្នាលឺខ្ញុំនិយាយទេអូអញអើយអញអើយជួយបងប្អូនលឺនិយាយហ៎អត់ទៅដល់មកគេអូយឌឺទៀតអញអើយមកអូឡាឡងហើយមើលស្នាមស្នាមវាសហើយនេះមើលស្អាតអាកន្លែងនេះបិទម៉ាស់ត្រឹមនេះអាកន្លែងនេះវាសកន្លែងនេះខ្មៅអា
មកខ្ញុំបិទហើយខ្ញុំចាំងអូយបងអូនឃើញខ្ញុំបិទហើយហើយទៅយ៉ាងនេះអូនបងឃើញហ៎ឃើញទេបងអូនម៉ែអាលោកអលៀតទឹកថែមទឹកថែមពីណាទឹកពីណាទឹកនេះទឹកទៀតទឹកថែមមើលបងមើលអូអូនអំផ្លាញអានេះគេលៀបបានកតិចអាយអើយអូយឡងឡងមែនតាម៉ែដល់កញ្ចក់ហើយមកមើលមកមើលកន្លែងនេះអាកន្លែងនេះសស្នាមស្នាមសស្នាមខ្មៅម៉ែអូយសមែនតាមិនមែនអូយហូហូយម៉ាក់សរាយសមុទ្រទនីជូនមកឲ្យបាត់ភ្លាមសភ្លាមតែងទៅ20ដុល្លារទេ20ដុល្លារលោកមួយខែបងណាមកប្រអប់សាក់40ដុល្លារចុះ 50% អូតែញលឿនលឿនបងប្អូនមានតែមួយខែទេណាគេបងប្អូនអាយសុំសោបងប្អូនលឺគេនិយាយអត់បងប្អូនលឺខ្ញុំនិយាយទេហើយម៉ាស់ណាបងប្អូនអាចបិទយូរបានណាបញ្ជាក់ជូនមកណាម៉ាស់ណាបងអាចបិទយូរបានមកស្រឡាញ់អត់ខូចមុខទេមើលមុខញោមម៉ាក់ឡាឡូបិទតាមមិនដល់20នាទីហងហើយម៉ាស់ណាបងបិទយូរមកក៏បាត់ទៅមកស្រឡាញ់មិនបិទ5ដល់នាទីទៅដល់ម៉ាស់ចេញអត់ទេម៉ាស់នេះបើឯងចង់បិទ1ម៉ោងក៏បានដែរបងណាបិទហើយបិទឥឡូវបិទ20ឬ40នាទីដកម៉ាស់ចេញនឹងគណនីថាមកបងសបងចង់ដឹងថាសអំសអណាម្ដងណាបងណាមកនេះអឺម៉ាស់ស្រ័យអឺច្រឡំម៉ាស់ស្រ័យអូម៉ៃម៉ៃខាស្រ័យសមុទ្រមួយកំប៉ុង38ដុល្លារបងឥឡូវបងមើលណាញ៉ាំតារាជូនថាបងបិទម៉ាស់ស្រ័យហើយគឺសបងឃើញអត់មុខឡាលោកឲ្យសណាបិទហើយតារាថាស្រឡាញ់មុខខ្លួនឯងបងមើលមុខចាមើលមុខនោះញ៉ាំញ៉ាំញ៉ាំមិនពេលគាត់ដកម៉ាស់ព្រាមមកកណាត់សមកកណាត់ខ្មៅណាដាឡូហ្មងតារាជូនថាម៉ាស់ហ្នឹងបងបិទហើយគឺសព្រាមបិទព្រាមសព្រាមតារាជូនហ្នឹងណាបិទព្រាមសព្រាមហើយមុខបងឡូងទុនហើយបិទជាប្រចាំបាត់ជាប្រចាំថ្ងៃគឺកាត់បន្ថយក្រហមកាត់បន្ថយជាំរនរងធំធំហើយខ្មៅក្រុមភ្នែកតិចទៀតបាត់ឲ្យយូរទៅខ្មៅក្រុមភ្នែកហ្នឹងគឺបាត់ហើយតែដាក់ក្រុមភ្នែកបាត់ហើយជំនាញជួយស្ដាប់បងណាដាក់ក្រុមភ្នែកបាត់ទេខ្មៅក្រុមភ្នែកបាត់រនរងធំធំបាត់ក្រហមហើយនឹងជាំកាត់បន្ថយបានអញ្ចឹងបងណាក្រហមជាំកាត់បន្ថយបានបងណាក្រហមជាំកាត់បន្ថយបានរនរងធំធំកាត់បន្ថយបានហើយមុខខ្មៅបាត់លៀងសពលៀងជំនាញជួយអ្នកដែលមានមុខខ្មៅបាត់លៀងសពលៀងជំនាញជួយណាអញ្ចឹងគឺខ្ញុំប្រមូលសិនមកចូលតម្លៃ 50% ជូនបងប្អូននៅណាអត់អីទេនៅលៀបតទៀតទៅពួកឯងនឹងទុកបានយូរបាត់យូរមកស្លាញ់ហើយស្អីហេទេទេបាត់ទុកតហើយបាត់ចំណេញហើយហើយអូខេតអូខេបើចូលតម្លៃ 50% 60% ទេ 60%បញ្ចុះ 50% 60% រយៈពេល1ខែពេញបញ្ចុះតម្លៃ 50% 60% រយៈពេល1ខែពេញបងសំណាញ់ណាបងមកមើលប្រម៉ូសិនតោះបងមកមើលប្រម៉ូសិនដល់អ្នកគ្នាបងសំណាញ់មានអីខ្លះអ្នកជួមមុខខ្សែជួបគ្នាខ្សែជួបជាមួយការសម្ភារអ្នកជួមមុខដែលលៀបនេះក៏ប្រាប់ឯមុខនេះនេះនេះតាមរូបភាពក៏ប្រាប់ទាំងអស់គាត់ផ្ញើភាយើងមើលនេះគាត់ប្រាប់មុខនេះតាមមកណានេះគាត់ប្រាប់
សារាយសម្បទូស៊ីជានឹងដងបាទហើយគាត់ប្រើឈុតមេជីកឈុតមុខបាត់បញ្ហាមុខជួងណាគាត់ប្រើឈុតហ្នឹងទៅគឺបាត់ជួងមកលេងដោយសារតែឈុតលេមេជីកសេរ៉ូសាច់ចាំម៉ាសារាយសម្បទលេការពារកម្ដៅថ្ងៃតែមកណាគាត់ប្រើឈុតហ្នឹងគឺបាត់បញ្ហាជួងមកលេងអូនណាយចង់លាងទឹកចេញក៏បានអត់លាងក៏បានអញ្ចឹងបងម៉ាសារាយបងណាតោះខ្ញុំប្រាប់បងឲ្យហើយម៉ាសារាយបងបាត់ហើយបងចង់លាងមុខចេញក៏បានអត់ក៏បានបងណាស្រីតាបងរាជនីខាត់ស្បៃល្អណាស់អូធនីជូនចារោសាក់បងសម្លាញ់ធនីជូនរាជនីស្បៃសខាត់ហើយធនីតាសម៉ាសារាយបាត់ភ្លៀងសភ្លៀងធនីជូនឈប់ជាបាមកអត់មានផលប៉ះពាល់អីបងតនេជូនតែលៀបដំបងធ្វើទុកណាបងលៀបដំបងធ្វើទុកម៉ាធ្វើទុកផត់ពីធ្វើទុកបានស្អាតណាបងណាផត់ពីធ្វើទុកបានស្អាតបងសម្លាញ់ឥឡូវខ្ញុំមកប្រាប់ប្រម៉ូសិនមកចុះតម្លៃ 50-60% ថែមអូលីវម្ដងពីលើទៀតលក់រយៈពេល1ខែបងសម្លាញ់ប្រម៉ូសិនតាម1ខែទេបងណាចាចង់បងសាក់ជួចចេញតិចមកតិចទៀតបញ្ជូនទៅទុក40នាទីសិនអូនទុក40នាទីបញ្ជូនទុក40នាទីបញ្ជូនតោះជូតឲ្យហើយតោះមកជូតឲ្យលាងទឹកចាបងនិយាយទៅអរេយកកន្ធុនទឹកមិនដាក់ទឹកមកយកមកលាងហ្នឹងចង់ជូតក៏បានឥឡូវបើចង់ឲ្យគាត់ជូតខ្ញុំជូតឲ្យមើលណាខ្ញុំជូតឲ្យមើលខ្ញុំលាបសេរ៉ូមឲ្យមើលចាចង់ឲ្យគាត់ជូតក៏ជូតចង់អត់ជូតក៏បានដែរម៉ាស់បងប្អូនម៉ាស់បងប្អូនបတ်ហាសេប៉ៅស្ដីម៉ាស់បងប្អូនចាបងប្អូនបတ်ហាបងប្អូនចង់លាងចេញក្បាលអត់ក្បាលទេបងអត់អីទេអូបងប្អូនហាមតម្លាក់លេខទូរស័ព្ទបងណាបញ្ជាក់ជូនមួយបងសម្លាញ់សំណងធម្មជាតិលោកខោគេកុំតម្លាក់លេខទូរស័ព្ទបងសម្លាញ់ណាអូខេតោះចង់លាងក្បាលអត់ក្បាលឥឡូវលាគាត់មើលណាពីលោកគាត់គិតថាពេបတ်ចឹងបានមុខអាលោងអត់បတ်មុខអាលោងណាអូឈប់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 អាយនារីណៃតោះហត់មួយសិនបងប្អូនស្រីបងបងស្រីប្អូនអើយអាយអាយក៏ប្រើឈប់ហ្នឹងទាំងអស់ដែរបងអេបងស្រីប្អូនក៏ប្រើឈប់ហ្នឹងទាំងអស់ដែរបងស្រីល្អណាស់ឥឡូវប្អូនបတ်ជាប់ 50% ហើយទាំងដៃគាត់មួយពួកអានអានពិតបែកគេខុសតំណងទៀតបងស្រីប្អូនក៏ប្រើឈុតនឹងទាំងអស់ដែរល្អប្រើណាស់បាក់ជួម 50% ហើយអូខេអរគុណមែនតើអូនបាក់ជួមឥឡូវលាងហើយចាំជូតចេញខ្ញុំលាបសេរ៉ូមឲ្យមើលណាលាងទៅចាចង់លាងក៏បានចង់អត់ក៏បានណាម៉ាសារាយបងបတ်ហើយបងលាងចេញក៏បានបងអត់ក៏បានតែលាងមិនលាងច្រើនលាងតិចតិចបានហើយជូតទឹកគឺមុខចេញទៅលាបសេរ៉ូវិញខេតអានណាខេតតាខេតតាឥឡូវខ្ញុំមើលប្រម៉ូបងស្ដាប់ប្រម៉ូសិនមកណាឥឡូវយើងតកស្ដីអូខេឥឡូវបងស្ដាប់ប្រម៉ូសិនប្រម៉ូសិនមកចុះតម្លៃ 50-60% ថែមអូលីវទៅលើចាខេតតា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 សរុបមកទៀតសរុបមកសរុបមកតាំងមុខសរុបជាបាមុខតនីជូនមកណាស្រោមបតាំងមុខស្រោមជាបាមុខស្រោមជាបាមុខខូចម៉ែអាល្អស្រោមបរិស័ទមកណាចាបងប្អូនលៀបប្រចាំគឺបតាំងមុខល្អណាស់
ជាបាមុខជ្រួញម៉ាក់មីងម៉ាក់អ៊ំដែលមានមុខជ្រួញប្រើសេរ៉ូមល្អណាស់បងណាសេរ៉ូមសាច់ចាំមកមកមក10មក10 70 ដុល្លារជូនអសរ40ណាមក10 70 ដុល្លារជូនអសរ40ហើយបងលឿជូនម្ដងមក10 70 ដុល្លារជូនអសរតែ40ទេបងជូនអសរតែ40ដុល្លារទេថែមកលឿជូនម្ដងណាមេជីកមកជីកមកជីកបងណាមេជីកមួយខ្លោង50ដុល្លារជូនអសរ35ថែមអូលីវម្ដងរាជនីខាត់ស្បែកអសរខាត់ភ្លៀងសរភ្លៀងទនីជូនមួយប្រអប់25ដុល្លារខាត់បាន6ដង3ដងទៅ6ដងថែមអូលីវម្ដង25ដុល្លារលេព្រឹកលេព្រឹក25ដុល្លារខាត់អូលីវម្ដង25ដុល្លារបានពីរមុខម៉ាសារាយបិទភ្លៀងសរភ្លៀងទនីជូនបើកជីកពលបានល្អបងណាបើកជីកពលបានល្អ140ជូន120ដុល្លារចុះ50%នៅ120ដុល្លារខែអូលីម្ដុំ20ដុល្លារបាន2ណា20ដុល្លារបាន2បានម៉ាសារាយមួយបានអូលីម្ដុំចាដែរមានរមោសិនទេអត់ដែរមានរមោសិនណាបងណាចាខ្ញុំលៀបលេនឹងសរងទៅចេញដូចរៀងឡើងមុនវាដេញចាអូនហ្នឹងកំពុងធ្វើទុកបើមាសប៉ុន្តែបច្ចៈឈុតមុខសម្រាប់ធម្មជាតិធ្វើទុកណាឈុតមុខសម្រាប់ធម្មជាតិធ្វើទុកម៉ែធ្វើទុកធ្វើទុកម៉ែធ្វើទុកណាទ្រាំបានកំតិញទ្រាំបានកំតិញបងឥឡូវខ្ញុំលៀងសរមអានេះមកខ្ញុំលៀងទឹកហើយណាមិញខ្ញុំលៀងឲ្យមើលទាំងអស់គ្នាណាបងបងលៀងសរមប៉ុន្តែដែលប្រើពីមុនមកដែរប្រវត្តិវាប្រើជាតិកាត់ទេអត់ទេក៏ដែរប្រើលេជាតិកាត់ទេណាចាប្រើលេជាតិកាត់ធ្វើទុកណាប្រាក់ហើយណាសរមតាមប្រមាណមិញត្រូវឲ្យគាត់ម៉ាសាទេខ្ញុំភ្លេចម៉ាសាឡាឡាជុំឡាយឡានភ្លេចម៉ាសាចាបងម្ដងក៏ដុល្លារដែរបងទាំងពីរមុខនេះស្ងួតអនាគតងាយអាចរួយមុខគាត់អនាគតក៏អាចរួយលឿនណាមិនខ្មែរអីណាសាមជាងឡើងក៏អាចរួយហីតតលៀបអីការពារតអត់ការពារទេគឺឡើងរួយហីហើយបើថាតលៀបបោះជាតិកាត់អីផ្ទៃផ្ដាស់អាចរួយឡើងលឿនណាមុខគាត់នេះពិបាកខោខែតិចអញ្ចឹងណាអញ្ចឹងបានខ្ញុំប្រាប់គាត់ឲ្យហើយហាប់បើចាំថាសួរប្រព័ន្ធគាត់មានប្រើជាតិកាត់អត់ណានេះសរោមុខបងណាសរោមុខចានៅលើផ្លូវទី71សរោមុខបងណាសរោមុខលៀបឲ្យតបតំចឹងបងណាលៀបឲ្យតបតំចឹងណាកុំញីខ្លាំងពេករបៀបសរោមុខណានេះតបតំចឹងចាម៉ាសាមុខដើម្បីឲ្យសរោមជ្រាបចូលមុខបង្កើតខូឡាជែនដល់ស្បែកមុខហើយបាក់ជ្រួញលឿនណាធ្វើអញ្ចឹងដើម្បីបង្កើតខូឡាជែនដល់ស្បែកមុខក
ការពារនិងបំបាត់បញ្ហាជ្រួញណាបងណាសម្រាប់ម៉ាក់មេងម៉ាក់អ៊ំអាសាធ្វើអញ្ចឹងធ្វើអញ្ចឹងធ្វើអញ្ចឹងណាម៉ាណាទី2នាទីចោលបងប្អូនម៉ាណាទី2នាទីចោលទៅដើម្បីបំបាត់ជ្រួញលឿនចាសម្រាប់អ្នកដែលមានបញ្ហាមកជ្រួញចៅជ្រួញណាជ្រួញខ្លួនជ្រួញចាជ្រួញខ្លាំងជ្រួញតិចធ្វើអញ្ចឹងទៅបាក់ជ្រួញជ្រួញតែបាត់ជ្រួញចាធ្វើអញ្ចឹងដើម្បីបាត់ជ្រួញបងណាចាធ្វើអញ្ចឹងដើម្បីបាត់ជ្រួញចាបើអត់ប្រើជាតិកាត់បានលៀបអានេះបានអត់ដែរប្រើជាតិកាត់ទេណាចាអត់កំហុសអីណាខ្ញុំប្រើតែខំតែមិនតែប្រើជាតិអត់ដឹងទេបើអត់ដឹងទេបើខ្ញុំប្រាប់បងប្អូនណាគម្រាមបងប្អូនឲ្យហើយឈុតនេះណាបងណាឈុតហ្នឹងណាមុននឹងទិញលៀបបងណាសម្រាប់ចិត្តឲ្យហើយណាធ្វើទុកអក្រក់ណាកាត់ទុកមួយខែពីរខែក៏មិនទៅណាត្រូវចំណាយពេលកាត់ទុកជាមួយនឹងឈុតនេះរយៈពេល1អាទិត្យទៅ2ទៅ3ខែខ្ញុំលៀបលេមេជីកចេញមុនច្រើនហើយឡើងស្នាមតាធ្វើមិនបងតតលៀបទៀតបើអតីលីលីលៀបទៀតអូនលៀបតតអស់មុនលៀបតតអស់មុនបាត់ម៉ាស់បន្ថែមបាត់ស្នាមលឿនណាអញ្ចឹងមកខ្ញុំប្រាប់បងប្អូនឲ្យហើយឈុតហ្នឹងណាខ្ញុំគម្រាមបងប្អូនអ្នកទិញប្រាប់ហើយប្រាប់ទៀតថាធ្វើទុកណាស់ធ្វើទុកណាស់បងឡើងជួមលើដើមឡើងខ្មៅលើដើមឡើងមុនរោលឡើងហើមឡើងលមាស់ធ្វើទុកណាស់ផុតពីធ្វើទុកទៅស្អាតតែក្នុងចំណោម10នាក់មាន5នាក់ធ្វើទុក5នាក់ទៀតធ្វើទុកទេជាក់ជូនមកណាក្នុងចំណោម5នាក់មាន5អ្នកធ្វើទុក5អ្នកធ្វើទុកឯងអ្នកដែលធ្វើទុកគាត់លៀបកលាខែស្អាតហើយអ្នកធ្វើទុកតែកលាខែស្អាតបណ្ដាបណ្ដាហើយអ្នកធ្វើទុកតែអ្នកដែលធ្វើទុក2ទៅ3ខែទៅស្អាតតែស្អាតហើយគឺស្អាតមួយជីវិតខ្ញុំធានាជូនផលិតផលសម្បត្តិធម្មជាតិមានទទួលស្គាល់ដោយក្រសួងសុខាភិបាលមានចូល label label មានចូល label តេស្តគុណភាពត្រឹមត្រូវជាផលិតផលដែលមានសុវត្ថិភាពបំផុតចាអូអតីលីលីបើអូនឯងផ្អាកវិយូវិយូស្អាតខ្ញុំនិយាយមួយណាវិធីបង្ការវិធីប្រើប្រាស់សម្រាប់អ្នកដែលធ្វើទុកបើចង់ស្អាតលឿនកុំឈប់លាបរហូតបើបងឈប់ណាយូរស្អាតណាស់ធ្វើទុកដោយសារតែវាបើកជាតិពុលចេញមកហើយបើបងលាបជាប់រហូតបើកជាតិពុលអស់លឿនមកបើបងផ្អាកជាតិពុលនៅដដែលមកយល់ឯណាបើបងចង់ឲ្យអស់ជាតិពុលលឿនលាបរហូតកុំឈប់អស់ជាតិពុលលឿនពេលណាស្អាតលឿនពេលហ្នឹងមើលការទេអ៊ីនធឺណិតស្លូមែនបងបងស្ដាប់ម្ដងទេបងណាឆ្លៅតាបើបងចង់ស្អាតលឿនបងកុំឈប់លាបបងកុំផ្អាកបើបងផ្អាកគឺស្អាតយឺតជាងគេណាបងជន់ជន់តិចតិចអាចរួយតិចតិចក៏ហោះមានខ្សែតិចតិចពូកែ
មុនផ្ទូមុនដបោមុនធំធំមុនកប់ពូកែមុនការស្បូនពូកែមុខខ្មៅខ្លាំងមុខជ្រួញមុខស្នាមមុខខ្មោតមុខប្រហោងរឹងរងធំធំពូកែតែមុនអកមុនរៀងពិបាកបន្តិចប្រាក់ធំមុនអកមុនរៀងពុករៀងពិបាកបន្តិចបងសម្លាញ់ណារៀងពិបាកបន្តិចប្រាប់បងត្រាមានកុហកមានប្រលឹងហេមុនអកមុនរៀងពិបាកបន្តិចចាមុនអកមុនចាអឺអូនណាអូនណាមកជាប់អ៊ីនធឺណិតនេះចាយទីមកទីជាប់នេះចាយមកទៀតទៅប្រឡងឡើងយកលេខថ្ងៃឈ្មោះអឺគីមឆឹងអរអរវាយវាយហ្វាវាយវាយនេះអាចារ្យទីបងចង់បានប្រើចូល order ទៅបងចាំថានឹងមានប្រម៉ូសិនណាបងបងប្អូនចង់បានចំណាញ់ចង់បានការចំណាយតិចស្ដីកាកូកូណាបងប្អូនចង់ចំណាយតិចបងប្អូនតិចហើយបងប្អូនណាតិចហើយតើមានប្រម៉ូសិនប្រម៉ូសិនរយៈពេលមកខែពេញបងបងទាំងអស់គ្នាបងប្អូនចង់ចំណាញ់ចង់ចំណាយតិចបងប្អូនតិចហើយខ្ញុំប្រាប់ប្រម៉ូសិនបញ្ចុះតម្លៃ 40% 50% 60% ថែមអូលីវម្ដងពីលើទៀតណាប្រម៉ូសិនរយៈពេលតែ1ខែទេថ្ងៃទី9ខែ11ដល់ថ្ងៃទី9ខែ12ថ្ងៃទី9ខែ12ចាប់ប្រម៉ូសិនទាំងស្រាយទាំងលេណាបងណាចាប់ប្រម៉ូសិនទាំងស្រាយទាំងលេបងមើលប្រម៉ូសិនទាំងអស់គ្នាបញ្ចុះតម្លៃ 50-60% ថែមអូលីវម្ដងពីលើតោះខ្ញុំលេខ6ថ្ងៃមានអារម្មណ៍ថាដូចជាឡើងមុនចាស់ជាងមុនហ្នឹងឯងអូនហ្នឹងអាហ្នឹងអាការៈធ្វើទុកណាអាការៈធ្វើទុកតោះកុំខ្វល់កុំគិតឥឡូវបងមើលសម្បុរលីវអ្នកសៀច្រើននឹងគេតោះលេងហ្គេមសិនអ្នកសៀច្រើននឹងគេឈ្នះសម្បុរអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់ហ្មងលឿនលឿនតោះចាស់ខ្ញុំកំពុងរត់ដល់ប្រផលលេខអីទៅឡើងមុនរបកទៀតលេខអីហើយទៅអររោលរផលផ្សេងផ្សេងឯងកុំទាន់ប្រើផ្អាកសិនបើមានបងមានឈប់លៀបណាអូនបងធ្វើទុកខ្មៅលើដៅទ្រាំបានបងឯងបន្តលៀបរហូតល្អជាងកុំផ្អាកអីតោះលេងហ្គេមលេងហ្គេមតោះលេងហ្គេមលេងហ្គេមអ្នកសែច្រើននេះគេឈ្នះអូនលៀបម្នាក់ដុំម្នាក់ដុំចំនួន30នាក់បងតោះលឿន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 បងកុំខ្វល់សែបងតោះចាទាំងអស់គ្នាបងបងឈ្នះរង្វាន់សាប៊ូអូលីវលាងមុខនេះចំនួន30នាក់បងបងណាសៀបបានច្រើនជាងគេហ៎បងចុះបងដុសសាច់នៅលើមុខហើបបាត់ហ៎តោះចាទាំងអស់គ្នាបងបងចំនួនមានកំណត់តែ30នាក់ដំបូងទេដែលសៀបបានច្រើនជាងគេលើកបន្តទៀតតោះអ្នកសៀច្រើនគេបងណាអ្នកសៀច្រើនគេអ្នកសែច្រើនជាងគេឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់បងកុំខ្វល់តោះតោះអ្នកសែច្រើនជាងគេឈ្នះអូលីវឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់បងលឿនលឿនតោះវ៉ាត់ខ្ញុំឆែកមើលសួរច្រើនថាអ៊ំទុកនឹងលក់អត់អ៊ំទុកលក់តាចាលក់តាលក់ធម្មតាគាត់គាត់ខ្ញុំខុសអត់យកស្មានយើងបាត់តអ៊ំទុកថ្ងៃណាអ៊ំទុកអ៊ំដល់រំដោះ12ម៉ាថ្ងៃទៀតតាមបងអ្នកសែច្រើនគេឈ្នះសាប៊ូអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់សុំលេងហ្គេមសិនតោះលេងហ្គេមសិនអ្នកសែច្រើនគេឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់បងកុំខ្វល់គាត់ចានតោះសែសិនតោះតោះសែច្រើនលឿនបងប្អូនតោះសែសិនបងសែតោះអ្នកសែច្រើនគេឈ្នះអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់នៅលឿនបងតោះសែសិនបងសែ5ទីសិនតោះសែហើយហើយសែទៀតបងសែហើយច្រើនច្រើនអ្នកសែចានជាងគេឈ្នះសាប៊ូអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់ប
ងណាតោះបងមុខបងឯងខ្មៅព្រើសាប៊ូនេះក៏បាត់ដែរបងតោះអ្នកមានមុនខ្នងអីព្រើទៅគឺបាត់មុនហ្មងអ្នកសែច្រើននេះគេឈ្នះអូលីម្នាក់ម្ដងម្នាក់ម្ដងចំនួន30អ្នកបងសម្លាញ់អ្នកសែច្រើននេះគេឈ្នះអូលីម្នាក់ម្ដងម្នាក់ម្ដងចំនួន30អ្នកបងសម្លាញ់តោះលឿនៗអូខេតោះខ្ញុំលាមេជីកឲ្យគាត់មើលសិនហើយចាំមើលទៀងមើលថាមុខគាត់ធ្វើទុកអត់វាអាចនឹងធ្វើទុកអត់ធ្វើទុកកុំកុហកចាយអត់តណៃប្រើជាតិកាត់គឺធ្វើទុកហើយបាទប្រើជាតិកាត់តែធ្វើទុកគឺតាមអាទឹកស្អាតហើយមុខស្អាតហើយលោកបងណានេះចុចមកលេងមេជីកល្អប្រើណាស់អូនជួមតិចតិចអីរួយតិចតិចពូកែបងមានសលឿនដែរបងលៀបបើសិនជាមុខបតមានជាតិពុលទេបងលៀបតាមអាទឹកកន្លះខែចាប់ដើមសបដាបដែរហើយអ្នកខ្លះគឺសខ្លាំងមែនតើអ្នកខ្លះសតិចតិចអ្នកខ្លះសខ្លាំងបើខ្ញុំតខ្ញុំលៀបមេជីសខ្លាំងខ្ញុំលៀបឡេមេជីស្បែកមុខខ្ញុំសខ្លាំងមែនតើណាលៀបតិចតិចអញ្ចឹងទៅបងតបទៀតទៅតបទៀតតបដើម្បីអីតបដើម្បីឲ្យចូលមុខឲ្យបាក់ជ្រួញណាតបទៀតបងណាចាសេចក្ដីពងចាននេះបងណាតបទៀតតបដើម្បីអីតបដើម្បីឲ្យលេចូលមុខឲ្យបាត់ជ្រួញចាបងតបដើម្បីបាត់ជ្រួញបងណាឲ្យមុខបងប្អូននឹងវាស្រស់ស្រាស្រស់ស្រាយស្រស់ថ្លាឡើងវិញកុំឲ្យ stress ណាតបញ៉ឹងបងណាតបអត់ជឿអញ្ចឹងណាតបសម្រាប់បងលើថ្ងៃអញ្ចឹងខ្ញុំដាក់តាមរេស្នីទៅខ្ញុំត្រូវខ្លួនកឡូខ្លួនអីទៀតអញ្ចឹងណាអញ្ចឹងហើយជួយឆាក់បងភ័យខ្ញុំចាប់បងខ្ញុំអត់ជឿបងផងពួកកបាយបងទេខ្ញុំចាំឆ្លងបងណាលោកច្រើនណាបងបងណាតបតបអញ្ចឹងដើម្បីឲ្យមុខបងបាត់ stress ចាស្អាតលឿនណាមេជីកអញ្ចឹងម៉េចចាអញ្ចឹងបើមុខគាត់មានប្រើជាតិកាត់ពីមុនទេតាមអាទឹកស្អាតហើយតែបើមុខគាត់ធ្លាប់ប្រើជាតិកាត់បងប្អូនណាអឺវិចិត្រអូនកុំតម្លាក់លេខទូរស័ព្ទអីពើមានសំណាប់ចិត្តចាយឲ្យទទួលទេពើខ្លាចចោលតែតោងតើអូនណាតោះតែបើមុខដែលធ្លាប់ប្រើជាតិកាត់ហើយមានជាតិពុលធ្វើទុកណាឡើងខ្មៅលើដើមឡើងជួមឡើងមុនឡើងរោឡើងហើមដល់ល្មោះណាតែបើមុខអត់ប្រើជាតិកាត់ទេគាត់លៀបតាមាទឹកហ្នឹងគឺសអីដល់កន្លះខែចាប់ដើមស្អាតបផែមទៀតហ៎ណាអរគុណអញ្ចឹងផលិតផលហ្នឹងណាលេមេជីកលេមេជីកស្បាយមុខអ្នកខ្លះបញ្ជាក់ជូនបងណាលេមេជីកស្បាយមុខអ្នកខ្លះលៀបទៅគឺសខ្លាំងមែនតើអ្នកខ្លះសតិចតិចតែអ្នកខ្លះសខ្លាំងមែនតើចាអញ្ចឹងបងទិញអាហារណាប្រម៉ូសិនខ្ញុំលក់តាមមួយខែទេប្រម៉ូសិនបញ្ចុះតម្លៃ 50-60% 40-50-60% ថែមអូលីវម្ដងវាលើណាថែមអូ
លាងម្ដងពីលើទៀតរយៈពេលខ្ញុំលក់រយៈពេលតែ30ថ្ងៃឯងណាលឿនលឿនមើលអត់ឃើញចឹងមកមិនចឹងបងប្អូនអ៊ីនធឺណិត slow មែនតោះអូខេឥឡូវបងមើលមកណាឥឡូវបងមើលប្រមូលសិនបញ្ចុះដំណៃ 50-60% 40-50-60% ហើយថែមអូលីវម្ដងពីលើទៀតឥឡូវបងមើលទាំងអស់គ្នាណាមានអីខ្លះនេះអានេះគឺឡេមេជីកបងណាឡេមេជីក150ចុះសរ35មេជីក150ចុះសរ35ថែមអូលីវម្ដងពីលើណាបានពីមុខពីមុខតែ35ឡើយសរុបសាច់ចាំសរុបសាច់ចាំ170បងណាសរុបសាច់ចាំ170ចុះសរ40ឡានថែមអូលីវម្ដងណា40ឡានត្រូវ40ណា40ហើយ40ឡានអូខេ40ឡានបានសរុប1បានអូលីវ1ណា40ឡានបានសរុប1បានអូលីវ1ម៉ាសរាយម៉ាសបាត់មុខអសរព្រៀងម៉ាសរាយសមុទ្រម៉ាសរាយសមុទ្របងណាម៉ាសរាយសមុទ្រ140ឡាន140ឡានចុះតម្លៃលើសរ20ឯងចុះ 50% ចុះ 50% លើសរ20ឡានថែមអូលីវម្ដង20ដុល្លារបាន20ដុល្លារបានម៉ាសរាយ1បានអូលីវម្ដងចាអាហ្នឹងណាអូខេឡេព្រឹកកាពីកម្ឲ្យឡើងឲ្យរួចថ្ងៃអនាគតខ្លួនឯងខ្លួនឯងទៅលៀបអានេះចាលៀបព្យាប្រចាំថ្ងៃដើម្បីកាពីកម្ឲ្យឡើងឲ្យរួចអនាគតព្រោះឲ្យមុខយើងងាយនឹងអាចរួចណាស់ហេតុតឡេព្រឹក25ដុល្លារខែអូលីវម្ដង25ដុល្លារបានឡេព្រឹក1បានអូលីវម្ដងលៀបកាពីកម្ឲ្យឡើងឲ្យរួចថ្ងៃអនាគតបងប្អូនណាលៀបការពារកម្លាំងឡើងឲ្យរួចថ្ងៃអនាគតការពារកម្ដៅថ្ងៃបានល្អការពារទឹកចំនួនម្សៅត្រង់ចំនួនម្សៅផាត់បាន25ដុល្លារបានអូលីវម្ដងបានលេព្រឹក1ហេរាជនីខាត់ស្បែកសខាត់ភ្លាមសភ្លាមធានាជូនរាជនីស្បែកសខ្ញុំធានាជូនថាបងខាត់ភ្លាមសភ្លាមហ្មងណារាជនីស្បែកសខ្ញុំធានាជូនថាបងខាត់ភ្លាមសភ្លាមកាត់បន្ថយសេវាកាត់បន្ថយស្នាមបាត់ទៀត1ប្រអប់25ដុល្លារប្រើបាន5ដងទៅ6ដងណាមកឈុត25ដុល្លារប្រើបាន6ដង5ដងទៅ6ដង25ដុល្លារបានរាជនីស្បៃស1បានអូលីវម្ដង25ដុល្លារបានរាជនីស្បៃស1បានអូលីវម្ដងណាចាប្រម៉ូសិន30ថ្ងៃក្រែមអស់កណិក្រែមជាបានមុខ15ដុល្លារបានពីរមុខបានក្រែមមួយបានអូលីវ1ក្រែមមួយអូលីវ1តែ15ដុល្លារពងនេះអើយព្រិចហ្វូមតូចហ៎មានហ្វូមតូចចាយនេះមើលហ្វូមតូចណាឥឡូវបងមើលប្រម៉ូសិនសារ៉ាជាមួយគូស៊ីមែនទេបងឯកាចាសំណប់ចិត្តឯកាឆាជួយផេសំណប់ចិត្តតោះហ្វូមតូចហ្វូមដុសមុខអសខាត់ស្បែកអសហ្វូមនេះដុសមុខដុសភ្លាមសភ្លាមខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ស្បែកកាត់បន្ថយសង្វាសម្រាប់អ្នកឆោតលេហើយសង្វាពូកែណាបងប្អូនណាហ្វូមតូចសង្វាពូកែណាហ្វូមកាកឡា15ដុល្លារបាន2 15ដុល្លារបានហ្វូមតូច1បានអូលីវម្ដងអត់ដែរមានប្រម៉ូសិនហ្នឹងឯងមិនដែរមានប្រម៉ូសិនមិនដែរមានបងណាប្រម៉ូសិនមិនដែរមានពីមុនមកប្រម៉ូសិនមិនដែរមានពីមុនមកគឺជប៉ុនមានអូឆាទៅណាចាចាជប៉ុនទៅនេះហ្វូមតូច1ហ្វូមកឡាតូច1អូលីវម្ដងតែ15ដុល្លារមកសំឡាញ់ឥឡូវបងមើលសារ៉ាសមកគូស៊ីប្រម៉ូសិនសារ៉ាសមកគូស៊ីអត់ដែរមានទេបងសារ៉ាសមកគូស៊ី2កំប៉ុង76ឡាឡាឡាខ្ញុំប្រើផលិតផលបងរងថ្ងៃល្អអរគុណខ្មែរលើសំណប់ចិត្ត
សំណប់ចាត់ប៉ៅមាសអរគុណអូនណារីគឹមវិសដៃបងអូបាត់យូរណាស់បងតោះឥឡូវបងមកមើលសារាយសមត្ថគូស៊ី2កំប៉ុង76ឡាបងណាសារាយសមត្ថគូស៊ី2កំប៉ុង76ឡា2កំប៉ុង76ឡាហូបបាន2ខែថែមថែមម៉ាស់សារាយជូន1ប្រអប់ណាបងណាសារាយសមត្ថគូស៊ី276ថែមម៉ាស់សារាយមកប្រអប់ឥឡូវបងមើល4សារាយសមត្ថគូស៊ី4ណាបងណា4កំប៉ុងនេះសារាយសមត្ថគូស៊ី4កំប៉ុងបងណា4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារហូបបាន4ខែ4កំប៉ុង152ដុល្លារហូបបាន4ខែថែម71នេះថែមរីជនីស្បាយស1ថែមម៉ាស់សារាយ2ប្រអប់លឿនអូណាថែមម៉ាស់សារាយ2ប្រអប់ថែមរីជនីស្បាយស1ថែមសាប៊ូអូលីវម្ដងថែមសាប៊ូអូលីវម្ដងមកសម្លាញ់ណាបងណាប្រម៉ូសិនមកសម្លាញ់ណាប្រម៉ូសិនថែមច្រើនកូនខ្ចីប្រើបានមកសម្លាញ់ផលិតផលខ្ញុំណាផលិតផលខ្ញុំទាំងលេបទាំងលាបទាំងលេបទាំងលាបទាំងលេបទាំងដុសអ្នកកូនខ្ចីប្រើបានមកសម្លាញ់ប្រើបានទាំងអស់មកសម្លាញ់ណាប្រើបានទាំងអស់អត់មានផលប៉ះពាល់ហើយបងអត់មានផលប៉ះពាល់ហើយណាចាអញ្ចឹងមកមើលទៅសារាយសមត្ថគូស៊ីក៏ប្រម៉ូសិនមួយខែដែរបងណាប្រម៉ូសិនសារាយសមត្ថគូស៊ីតែ1ខែទេបងសម្លាញ់ចិត្តលឿនៗដល់អ្នកនេះណាប្រម៉ូសិនតែមួយខែទេបងបញ្ញាពុះរាល់ទាំងអស់គ្នាណាកុំទិញចុងខែទិញចុងប្រម៉ូសិនទិញអត់តនទេចង់ដឹងសួរសួរបុគ្គលិកទៅអ្នកដែលទិញចុងប្រម៉ូសិនអត់មានអ្នកណាទិញបានទេភិកច្រើន 50% ទៀតទៀតបានទេព្រោះអីតែអត់មានអ្នកលើកលើកអត់តនទូសាក់លើកអត់តនឆាក់តនអញ្ចឹងអត់តែទៀតណាឆាក់ក៏តនដែរបងសម្លាញ់ណាចាហេអានេះអត់ឡាយរងថ្ងៃបងណា3ថ្ងៃ3ថ្ងៃខ្ញុំទៅឡាយម្ដងឯង3ថ្ងៃទៅឡាយម្ដងឯងភិកច្រើន3ថ្ងៃឬ4ថ្ងៃជាងកាលមួយអាទិត្យឯងខ្ញុំទៅឡាយម្ដងខ្ញុំក៏មកបានឡាយរងថ្ងៃតែអ្នកឆាក់គឺតបឆាក់អត់តនទេលើកទូសាក់អត់តនដែរបងណាចាអញ្ចឹងបើសិនជាបងចង់ទិញចាក់ប្រម៉ូសិនគឺទិញអត់តនទេបងណាបងណាបងនៅម៉ាឡេស៊ីផ្ញើបានមកសម្លាញ់ផ្ញើគ្រប់ប្រទេសលក់ទូទាំងពិភពលោកអតីតជនយើងមានគ្រប់ប្រទេសបងសម្លាញ់ណាបងណាផ្ញើគ្រប់ប្រទេសបងសម្លាញ់តែខ្ញុំមិនដែរព្រោះអត់ដែរប្រាប់គេអត់ដែរប្រាប់ថាអតីតជនខ្ញុំមានប្រទេសនេះទេនេះអត់ដែរប្រាប់ទេបងណាបើតាគឺផ្ញើគ្រប់ប្រទេសបងសម្លាញ់ឆាតទៅហាក់មានអ្នកតបទេពើមីហើយឆាតភ្លាអត់មានអ្នកតបទេពើមួយថ្ងៃទៅពីរថ្ងៃទៅមានអ្នកតបពើមានសន្ទុះអូនឆាតមួយថ្ងៃទៅពីរថ្ងៃទៅមានអ្នកតបពើមានសំណប់ចិត្តអភ័យទោសបងណាឆាតតែក៏អញ្ចឹងដែរបងបើបងចង់តែម្ដងមានអ្នកលើកអត់មានទេតែចាប់ពី3ដងឬក៏4ដងឡើងទៅជួនកាល7ដងមិនមានអ្នកលើកជួនកាលមានអ្នកលើកគឺសំណាងទៀតជួនកាលបើចង់ចង់ប្រម៉ូសិនមិនបាច់តែបង20 30ដងមិនមានអ្នកលើកហើយបើគេតែ20 30ដងគេគាត់លេងតែហើយគាត់តាក់តូនអ្នកផ្សេងហើយគាត់ទៅតាក់តូនតំណាងចែកចាយផ្សេងហើយបើទិញក្រុមហ៊ុនទិញបានទេបងសម្លាញ់ភ័យតោះរសាភ្ញៀវច្រើនមកណាចាហើយសារតែភ្ញៀវច្រើនលក់តាន់ទៅយើងចែកតំណាងចែកចាយជួយលក់ចាហេអញ្ចឹងបញ្ជាក់ឲ្យបញ្ជាក់ទៀតប្រម៉ូសិនរយៈពេលតែមួយខែឯងបងប្រម៉ូសិនរយៈពេលតែមួយខែបងចង់ចំណេញបងទិញយកប្រើប្រាស់បញ្ជាក់ផលិតផលសម្រាប់ធម្មជាតិរួមផលិតផលប្រភេទព្យាបាលឲ្យតែព្យាបាលព្យាបាលមុខក៏ដោយព្យាបាលជំងឺក្នុងខ្លួនក៏ដោយធ្វើទុកទាំងអស់
បងណាហេដូចពិបាកណាលីនឹងងើបឈរឡានងើយងើយឈ្មោះណាពងើយពេលរួយកឲ្យនៅម៉ាឡេស៊ីផ្ញើបានបងនៅម៉ាឡេស៊ីផ្ញើបានឯចាំទៅយើងលក់ក្រប្រទេសបងលក់ក្រប្រទេសបងសំឡាញ់ណាអេឥឡូវអឺហ្វូមមុខមួយទៀតហ្វូមលៀងមុខមួយទៀតណាអានេះហ្វូមលៀងមុខខ្ញុំសងប្រមូលហ្វូមលៀងមុខតិចហើយខ្ញុំសងប្រាក់ពីរបៀបប្រើហ្វូមនេះគ្នាសម្រាប់បងប្អូនចាអូយនេះកុំភ្លឺណានេះនេះមើលទៅនេះកុំភ្លឺពីអស់ហាអរិភ្លឺភ្លឺពេកបបាក់ហ្នឹងពេកគេកំក្រយនេះហ្វូមការកាឡាបាទួយបងណានេះរបៀបប្រើហ្វូមទៀតហើយហ្វូមការកាឡាដុំមុខភ្លៀងសល់ភ្លៀងខាត់ស្បែកបងណាខាត់ស្បែកបាត់សង្វាវាកំពលឺតកំពលឺវាងឹតទេគេបបាក់ហ៎កំពលឺវាងឹតទេបបាក់ហ្វូមការកាឡាយកប្រើវាមិនបងមើលឲ្យហើយណាបងណាសុំទឹកមកកធន់មើលអីទឹកលៀងទៅលុបាញ់ណាវាប្រាហ្វូមក៏អញ្ចឹងដែរបងណាហេចាយចាដាក់ដាក់កងហីអត់ទេបើកវិញមកវិញអត់ទេមានវិធីអត់ការឯងបើកធម្មតាវិញបើកធម្មតាវិញហ្វូមបងយកម្ដងលើបាតដៃនេះបងយកម្ដងលើបាតដៃតែបងយកតលៀងមុខហាមយកតដកតលបងណានេះបងអាចយកបងយកបាតដៃបងអ្នកញីបើគាត់ដេកឲ្យខ្ញុំដកឲ្យខ្ញុំដកស្រួលជាងគេក៏ដេកដុំមុខអានេះហើយធ្វើការហ្នឹងហើយអាចលើកព្រឹសហើយសម្រាប់ចិត្តស្បាធ្វើការស្មោះធម្មជាតិខ្ញុំចង់ចូលយូរវិញហើយមើលបុគ្គលិកណាមានខ្លះមានម៉ាយមានខ្លះចិត្តលែងប្តីមានខ្លះនៅប្រើអត់មានប្តីទេបុគ្គលិកស្មោះធម្មជាតិចង់ចេញគេថាគ្នាវិញហើយអូគេថាគ្នាវិញហ៎គាត់ចិត្តតែអូគាត់ចិត្តទេអ្ហ៎ហើយបើម្នាក់នោះវិញបោជាព្រះអគីវត្តហើយខ្ញុំក៏បោជាព្រះអគីដែរហ្នឹងហើយស្អើពួកអត់យកប្តីចឹងហើយតែយកអាមួយនោះយកច្រើនលឿនជាងគេហ្នឹងខ្ញុំខ្លួនយកពីដងបានប្រើបានបងខ្លួនខ្ចីតែបើមិនក្តាប់អីខ្ញុំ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 ខ
លៀងមុខអាលីនហើយទៅបិទលើដៃម្ណាំវិញតែមិនតាន់នេះពួកថ្ងៃហ្នឹងតោះចាអាលីនទៅវាឡាយវាបានទៅរៀនបាទវាបានទៅរៀនបាទបងនៅគ្រប់ប្រទេសលក់ទូទាំងពិភពលោកបងសំឡាញ់ចិត្តអូនលក់ទូទាំងពិភពលោកបងថ្ងៃមុនដឹកឲ្យនៅចាក់ខាននៅវត្តអីនោះដឹកបានមកសំឡាញ់បងប្រមោសន្យាពេតែ30ថ្ងៃបងសំឡាញ់និយាយចាំទៅលក់អត់លក់យូរទេលក់តែ30ថ្ងៃទេប្រមោសិនស្រាយសមត់ប្រមោសិនលេមុខលក់តែ30ថ្ងៃបងផុតពី30ថ្ងៃនឹងលេមានប្រមោសិនតែខ្ញុំធានាជូនបងណាមកប្រមោសិនដែលចំណេញធូរថ្លៃឲ្យថោកងងថោកមកណាបើថោកឈុតមុខណាបើថោកឈុតមុខជាបាមុខប្រមោសិនថោកម៉ែថោកគឺប្រមោសិនហ្នឹងឯងប្រមោសិនថោកម៉ែថោកគឺប្រមោសិនហ្នឹងឯងបងឈុតជាបាមុខមកណាឈុតព្យាបាលមុខឲ្យមុខសស្ដីនេះលីអ្នកជွាំតិចតិចអាចរួយតិចតិចក៏ហមមានខ្សែតិចតិចអ្នកអូននេះជွាំតិចតិចអាចរួយតិចតិចក៏ហមមានខ្សែតិចតិចមុនខ្ទូមុនដបមុនធំធំមុនកប់មុនកាស្បូនមុខស្នាមខ្លាំងមុខជ្រួញខ្លាំងមុខខ្មោតមុខប្រហោងរោមធំធំទៅបងណាបងមកប្រើជប់នឹងពូកែតែវាធ្វើទុកលើស៊ីលីកូនបើតិចស្ដីបើអតិជនចាស់អូនមិនមិនសួរចាស់ឯងតោះមុខនឹងតុនណាយាយចាំពីទៀតមុខសតមកក្រុមហ៊ុនសតមានមួយទេពួកវាធ្វើតេសទាំងអស់វាតេសទាំងអស់អូខេតោះខ្ញុំសូមនិយាយបងប្អូនមួយឈុតជាបាមុខនឹងធ្វើទុកណាបងខ្ញុំខ្លាចតែបងធ្រាប់បានធ្វើទុកណាបងណាបងធ្រាប់បានចាំបងទិញបើបងធ្រាប់មិនបានកុំទិញអីចង់ស្អាតព្រមទៅបងអើយចាហើយនិយាយបានប៉ុណ្្នឹងឯងហ៎ចូលចៃឈីកោឯងហេអត់តាមតមអូអត់តមសោះចាហើយមានសង្សារនេះមានណាមានណាសាក់ដៃមិនមែនឈួយទេអត់ទេអឺនេះតាមែនមានសង្សារអត់ទេថ្ងៃខ្ញុំកើតតាហេថ្ងៃខ្ញុំកើតថ្ងៃថ្ងៃកើតហ៎ថ្ងៃកើតឆ្នាំ2001ងាប់អាក្មេងមែនចាំបកកើតវិញបានទេចាំធ្វើម៉ាញ់ខ្ញុំបានគេតិចតិចអូខេបងតោះមើលប្រម៉ូសិនម៉ែថោកអើអាថោកអូប្រម៉ូសិនម៉ែថោកបងកូនណាម៉ាស់មុខណានេះមកផៃឡាបាន2ហើយឯងលក់ខុសតម្លៃផៃឡាផៃចៃផៃដុល្លារតែមួយខែផៃឡាជាខែនេះមួយទៀតយកគេខែឡាបានរៀនបានដែរអើអោម៉ាស់មុខផៃឡាឲ្យបាននេះមួយទៀតបាន12ងាប់អញ្ចឹងមិនខ្ញុំនិយាយថាម៉ាក់ខោតែបន្តមកលីលីអកូនអូនលីលីចាអញ្ចឹងឈុតនេះថោកម៉ាក់ថោកមកថោកមែនតើហ្មងអូដបលថោកបងថោកមែនតើលក់តែ30ថ្ងៃឯងដល់ពេលប្រម៉ូសិនថោកអត់លក់យូរឯងកូនបើទៅកូនបើប្រម៉ូសិនថោកអត់លក់យូរឯងបងខ្ញុំលក់តែ30ថ្ងៃឯងម៉ាស់ស្រាយសមុទ្របាត់ភ្លៀងសោះភ្លៀងតាដេជួនបងមកប្រអប់40បងមកប្រអប់40ខ្ញុំលក់តែ20ដុល្លារឯងថែមកលឿនម្ដងទៀតបានមក2ណាប្រម៉ូសិនបានដល់2បងសំឡាញ់ណា20ដុល្លារបាន2បងណា20ដុល្លារបាន2អញ្ចឹងបងចង់ទិញប្រម៉ូសិនចំណេញបងទិញឲ្យហើយណាបងចង់ទិញប្រម៉ូសិនចំណេញទិញឲ្យហើយបង
ម៉ូសិនពិសេសមែនម៉ែថាអូយគីមណាងគីមណាងឲ្យប្រម៉ូសិនហ្នឹងពិសេសម៉ែពិសេសហើយណាតនីជូនថាថោកណាបងណាថោកមែនតើម៉ាសរ៉ាយ140ចុះ 50% សំខាន់ហីថែអូលីម្ដង20ដុល្លារបានពីមុខបងកុំឲ្យបងប្អូនក៏ជួយនិយាយសម្រាប់ធម្មជាតិលូលេថ្លៃណាសំដីផ្ទាល់ណាបងសំដីផ្ទាល់ពីអតិថិជនគាត់ថាសម្រាប់ធម្មជាតិលក់គាត់ចង់ទិញគាត់ចង់ទិញប៉ុន្តែថ្លៃពេកណាប៉ុន្តែថ្លៃពេកឥឡូវបងកុំបកកាយថាខ្ញុំថ្លៃខ្ញុំលក់ថោកមែនទេបងខ្ញុំបញ្ចុះតម្លៃឲ្យបងថោកមែនទេខ្ញុំបញ្ចុះតម្លៃឲ្យបងថោកថោកថោកយកតែមែនទេបងណាម៉ាសរ៉ាយ140ចុះ20ដុល្លារសោះ20ឯងណាបងណាកូកូទេកូកូចុះ20ដុល្លារសោះ20ថែមកលុយម្ដងទៀតពីរនេះតែ20ដុល្លារឯងមេជីកចាំមេជីកឈប់ជាបានមកបងតោះឈុតជាបានស្បែកមុខបងសំឡាញ់ចាស់ឈុតជាបានស្បែកមុខខ្ញុំប្រមោសិនដូចគ្នាចុះតម្លៃថែមចុះតម្លៃថែមចុះតម្លៃថែមព្រៀលមែនព្រៀលព្រៀលអ៊ីនធឺណិតអត់អត់ច្បាស់ហេព្រៀលតោះឈុតជាបានមុខបងសំឡាញ់បើឡាយទៅផ្ទះបានអ៊ីនធឺណិតច្បាស់មកបងអាយុ13ប្រើបានអត់កំងប្របានបើតោះអានេះបីនេះអានឹងឈុតមុខហើយមកណាសរោបតាំងមុខសរោជាបាមុខម៉ាក់អ៊ំម៉ាក់មីងចាស់ចាស់ដែលមានមុខជ្រួញណាម៉ាក់អ៊ំម៉ាក់មីងដែលមានចង្វៃច្រើនមុខជ្រួញចង់បតាំងមុខមែនពិសីលើកច្បាស់ច្បាស់តើអត់សូវច្បាស់បងវារៀងព្រៀលបងម៉ាសរ៉ៃល្អឡើងលលងហើយមុខសក់អីលលងអើច្រឡំម៉ាសរ៉ៃប្រើទៅមុខល្អឡើងលលងសក់លលងអរគុណសំណក់ចិត្តតោះអូខេអានេះគឺឈប់ជាបានមុខគឺមាន3មុខហ្នឹងដែលបងអូនត្រូវប្រើណាម៉ាសរ៉ៃលែប្រឹកចង់បានប្រើឬក៏ល្អម៉ាសរ៉ាយបិទម៉ាសរ៉ាយឲ្យលាបសរោមលាបសរោមឲ្យលាបលែមេជីកណាអត់អីទេបីមុខនោះបញ្ចុះតម្លៃទាំង3មុខបញ្ចុះតម្លៃទាំង3មុខឲ្យខែមដូចគ្នាបងណាអើបងសែអូខ្ញុំលាបទៅអត់ធ្វើទុកទេគ្រាន់តែមានមុនឲ្យស្នាមអឹកខ្មៅតិចតិចអាហ្នឹងឯងឡើងអាហ្នឹងស្រីបើអានឹងធ្វើទុកបើមាសអានឹងធ្វើទុកបើមាសធ្វើទុកអីអូខេតោះមេជីក150ចុះដល់135មេជីក150ចុះ135ថែមអូលីម្ដងពីលើ35បានពីរមុខ35ដុល្លារបានពីរមុខបានមេជីកមួយបានអូលីមួយស្រងបតាំងមុខ70ដុល្លារចុះដល់140 70ដុល្លារចុះដល់140ថែមអូលីម្ដង40ដុល្លារបានពីរមុខណាបងណា40ដុល្លារបានពីរមុខឥឡូវបងមើលឈុតម៉ាសរ៉ាយម៉ាសរ៉ាយបងម៉ាសរ៉ាយ40ដុល្លារចុះ20ដុល្លារសល់20ណាបងណាកក់មួយអូនតោះបងញ៉ាំថ្ងៃបានខោនេះជិះ
ប៉ុន្តែលើកមេជីខាងលើលើកមេជីខាងលើតែព្រោះអីវាអត់ច្បាស់សពេកហេលែយកមេជីល្អខ្លាំងណាស់មុនកប់ដែលខ្ញុំប្រឹងញិចឡើងចង់ហៀទឹកនេះលៀបបានតែ5យកក្បាលមកក្បាលមុនចេញមកកេះក៏មកដែរអរគុណសម្រាប់ចាតអរគុណតោះមកស្រ័យមកប្រអប់40ចុះ20ឡាខែមកលីម្ដង20ឡាបាន2មុខនេះបងនេះ20ឡាបាន2មុខ20ឡាបាន2មុខបងសំឡាញ់ខ្ញុំឯកាន់ទៅនេះមេជី35ឡាបាន2មុខសរុបសាច់ចាំ40ឡាបាន2មុខមកស្រ័យ20ឡាបាន2មុខលេប្រឹកលេប្រឹកលេការពារដំណើរថ្ងៃលេលៀបការពារកុំឲ្យឡាងអីរួចថ្ងៃអនាគត25ឡាបាន2មុខលេប្រឹក1អូលី1លេប្រឹក1អូលី1បងប្អូនកុំតម្លាក់លេបងណាអត់ទទួលទេបងកាលណារបស់តម្លាក់លេទូរស័ព្ទចោលនឹងតាក់តងទៅគឺងាប់ញោមកុំតម្លាក់លេបងសំឡាញ់ណាកុំតម្លាក់លេបងឥឡូវសំឡាញ់មកខ្លួនឯងណាបងអរគុណដែលនាំផលល្អល្អអកូនសំណប់ចិត្តអកូនសំណប់ចិត្តនេះមិនកាន់ទៅថតមួយមិនកាន់លើទៅចាក់ដាក់ខាងក្រោមនេះអូខេឥឡូវសំឡាញ់មកខ្លួនឯងណាបងអរគុណដែលនាំផលល្អល្អមកលក់សំណប់ចិត្តបងប្អូនផលិតផលខ្ញុំគឺទទួលស្គាល់ដែលក្រសួងសុខាភិបាលបងណាផលិតផលទាំងអស់គឺទទួលស្គាល់ដែលក្រសួងសុខាភិបាលទាំងអស់ចា៎គឺលៀបមកស្រឡាញ់លៀបតើមានផលប៉ះពាល់មើលសុខភាពទេលៀបតើអត់មានផលប៉ះពាល់ស្បាក់ស្បែកមុខឯងហើយមិនទៅរៀនថ្ងៃហ្នឹងឆាចោលហើយកុំគិតសម័យថាចង់ទៅរៀនចោលហើយកុំចង់ទៅរៀនណាចាអូបានហើយគិតឆ្លាមថ្ងៃទៅអញ្ចឹងនាំឲ្យខូចឡាយសុំទៅតែគ្រូផងហើយឡាយសុំទៅតែគ្រូតាហើយគេកូនថ្មីនៅគេនៅរៀនណាតាទៀតកុំអត់ទេតែខ្ញុំតែនឹងធ្វើអីអត់គឺសេអាចច្រើនទៅបានតែនឹងហើយទៀតលេងហ្គេមមកលេងហ្គេមតោះលេងហ្គេម5ទីតោះធ្វើម៉េចលេងហ្គេមធ្វើម៉េចតោះបងប្អូនណាចង់លេងហ្គេមគឺឈ្នះអូសប៊ូអូលីវនេះចំនួន30អ្នកដំបូងបានម្នាក់ម្ដុំអញ្ចឹងត្រូវសេឲ្យបានច្រើនណាអ្នកណាសេច្រើនជាងគេពេលចាយដៃចាប់គឺចាយឲ្យរង្វាន់ហើយរង្វាន់ប៉ិតប៉ិតហ៎បងបងអេស្អែកគេមែនបងប្អូនចា៎គេមកតើបងបងណាចាំលើហ្នឹងហេម៉ាសរ៉ៃគេមួយថែមប៉ោលីថែមអូលីមួយដុំហ៎បងបងម៉ាសរ៉ៃនេះតម្លៃតែ20ដុល្លារអីច្រឡំទៅ20ដុល្លារទៅទិញអូថែមអូលីមួយដុំបងមានស៊ីមរៀបនេះនោះអត់អូចេញមកស្ដាយចាប់អញហើយមិនទៀតមានស៊ីមរៀបមិនបងអីទៀតឆ្លើយទៀតចាំមើលហ៎ចង់ទៅរត់ទៅតាសរុំនេះតម្លៃ40ដុល្លារមានថែមអូលីវមួយដុំដូចគ្នាបងបងសរុំនឹងល្អប្រើខ្ញុំលៀបមិញឃើញមុខខ្ញុំណាឡូងហ្មងមិនទៀតលេមេជីកតម្លៃ35ដុល្លារដោយសារ discount អញ្ចឹងបងបងតេញទៅមានថែមអូលីវមួយដុំដូចគ្នាអូឈឺកោនិយាយឡាសរាយទូស៊ីលេការពីបណ្ដាថ្ងៃលេមុខមេជីកខាត់ស្បែកល្អហ្នឹងណាអូមកទាំងអស់ហ្មងបើមានសំណប់ចិត្តឲ្យលើលើកហ្មងអញ្ចឹងអត់ទៅសំណប់ចិត្តដាក់ចេះហ្មងអ
នេះអរគុណសំណាប់ចាត់ព្រោះទាំងអស់មកអូនប្លែកទៀតប្រម៉ូទទៀតតើបងបងទាំងអស់គ្នាស្រ័យពូស៊ីនេះមកកំប៉ុង38ដុល្លារបើសិនជាបងបងយកពីកំប៉ុង76ដុល្លារនឹងថែមម៉ាស់ស្រ័យនេះឲ្យមកប្រអប់តម្លៃ40ដុល្លារថ្លៃដើមណាអញ្ចឹងបើសិនបងបងតែងចេះគឺចំណេញចំណេញខ្លាំងព្រោះម៉ាស់នេះបើទៅល្អអាមុខខ្ញុំមិនដល់លងច្រើនមកបាទទៀតចូលស្អែកខាត់ស្អែកអេស្អែកមកវិញខ្ញុំខាត់ស្បែកមើលដងតើនេះនេះបងបងនេះបងបងអានេះគឺជាឆ្នាំហេបងកំពូអ្នកលក់កំពូអ្នកលក់បងអានេះឆ្នាំអានេះជាខាត់ស្បែកទេបងគឺរីជនីស្បែកសអញ្ចឹងបើសិនជាបងបងចង់បានស្បែកសស្អាតខ្ចីញ៉ាញ់គឺប្រើហ្នឹងទៅតម្លៃវាមិនជីកបានអរណៃលៀបអត់រូលល្អបើមានកុំឲ្យរូលណៃកុំចង់រូលបើរូលលំបាកណាស់កុំចាក់កុំចង់ឲ្យធ្វើទុកតែធ្វើទុកបាក់ណានេះបើបងបងណាចង់បានស្បៃសខាត់រីជនីស្បៃសទៅតម្លៃតែ25ដុល្លារហើយថែមសាប៊ូមួយដុំទៀតតម្លៃ10ដុល្លារយ៉ាងចំណេញកក់សេរីហ្មងអញ្ចឹងប្រើទៅអាស្ដាយក្រោយទេអូយមកវាឡើងសនៅក្រៅសដល់ហោះសល់ហោះតើបងបងសៀឲ្យច្រើនណាស់ឈ្នះសាប៊ូអូលីវនេះចំនួនមួយដុំហ្វ្រីហ្មងចំនួន30នាក់ដបងចឹងបើបងបងណាសៀបានច្រើនជាងគេគឺបានសាប៊ូអូលីវនេះដុសទៅល្អណាស់មកខ្ញុំដុសឲ្យនិយាយទៅឃើញមុខខ្ញុំឡើងសហើយអត់មានជាតិខ្លាញ់ជាតិអីគឺសម្អាតបានល្អមែនតើចឹងបងបងណាមានមុនខ្នងអីអាចកុយហើយមិនតែខ្ញុំចឹងមិនតែយំចឹងចឹងបើបងបងណាមានមុនខ្នងក៏អាចប្រើនៅបាត់ដែរចឹងអានេះបើសិនជាបងបងចង់បានសាប៊ូអូលីវនេះហ្វ្រីគឺត្រូវសៀបានច្រើនចឹងដល់ពេលចាយឡាយចប់ចាយមើលទៅបើឃើញបងណាសៀបានច្រើនគឺចំនួន30អ្នកដំបូងគឺបានសាប៊ូអូលីវហ្នឹងហើយបងអូខេបងសុធាស្ដីបងសុធារាជនីស្បៃសរបស់បងតនីថាខាត់ហើយសខ្ញុំតនីជូនវិធីប្រើលាងខ្លួនឲ្យស្អាតលាយទឹកដោះគោហើយនឹងសើចដោះគោនៅក្នុងហ្នឹងមកល្មមហាមលាយច្រើនមកណាយកលាយឲ្យសក់លាយភ្លាមខាត់ភ្លាមលាយហើយខាត់ខ្មៅភ្លាមកុំទុកយូរលាយភ្លាមខាត់ភ្លាមខាត់រយៈពេល10នាទីទៅ20នាទីលាងទឹកចេញជាការស្រេចមានលេនេះលេបងណាមកប្រអប់ខាត់បាន3ដងទៅ6ដងប៉ុណ្ណាមួយប្រអប់ខាត់បាន3ដងទៅ6ដងតនីថាសោះតោះលេងហ្គេមបើមានតោះបងប្អូនសៀកអ្នកសៀកច្រើននេះគេឈ្នះនេះជិះស្បាយសោហើយតោះអះឈ្នះអូលីវអ្នកសៀកច្រើននេះគេឈ្នះសាប៊ូអូលីវម្នាក់ម្ដងម្នាក់ម្ដងចំនួន30នាក់បងណាអ្នកសៀកច្រើននេះគេឈ្នះអូលីវច្រើននេះគេបានអូលីវមួយដោយហ្វ្រីតែម្ដងគឺដុសបាត់មុនខ្នងមកវិញបើសិនជាមកបងបងមានមុនច្រើនគឺអាចដុសបានទៀតអញ្ចឹងខំសៀកទាំងអស់គ្នាបងបងតើឥឡូវបងមើលប្រម៉ូសិនសារ៉ាជាមួយគូស៊ីប្រម៉ូសិនមួយខែបងណាអឺអឺសារ៉ាជាមួយគេជិះដល់ហ่ะអឺអីមើលសាប្រម៉ូសិនសារ៉ាជាមួយគូស៊ីអីគេអត់ស្តុកតើអត់ស្តុកគេជិះគេជិះហើយគេតែខ្ញុំឯងចាព្រមយើងសក់បែរទៅទៀតមិនចង់ស្តុកណាបងបងនេះហើយឥឡូវដាលីនគាត់យកភពលោកទីណាស6000 5000ជាង
មួយកំប៉ុងញ៉ាំបានមួយខែបងស្រ័យសមគូស៊ីមួយកំប៉ុងអាចញ៉ាំអឺខ្លះស្អីឲ្យខ្លួនកំណត់ editor ហើយគាត់ខ្លួនកំណត់ editor តើបងបងស្អីទាំងអស់គ្នាដើម្បីឈ្នះសាប៊ូអូលីវនេះណាបងណាចំនួន30អ្នកដបងបងបងណាស្អីច្រើនជាងគេគឺបានសាប៊ូនេះហ្វ្រីណាបងណាហើយណាណាមកយកចាស់មកពេលរកគាត់នេះនាំយកចាស់កោសរាយសម្រាប់គូស៊ីជិះអស់ស្គាល់បងមិនតែញីសរាយសម្រាប់គូស៊ីជិះអស់ស្គាល់បងមិនតែញីអញីទៅសរាយសម្រាប់គូស៊ីជិះអស់ស្គាល់តែបងប្អូនមានប៉ុណ្ណាទិញប៉ុណ្ណាទៅបើអភីហ៎ដាក់ស្គាល់ធ្វើម៉េចទុកទៀតហាមសរាយសម្រាប់គូស៊ីជិះអស់ស្គាល់តែបងទិញទៅមានប៉ុណ្ណាលោកបងប៉ុណ្ណាបើអស់គឺដាច់ស្គាល់តែប៉ុណ្ណឹងអូណាយើងមកទៅយកតោះឥឡូវមកមើលប្រម៉ូសិនសារ៉ៃសម្បត្តិស៊ីបងណាតោះលើកប្រម៉ូសិនសារ៉ៃសម្បត្តិស៊ីហើយដឹងអត់ថាសារ៉ៃសម្បត្តិស៊ីគេបានជាងអីតើបងបងនេះសារ៉ៃសម្បត្តិស៊ីណាតម្លៃមកកំប៉ុងនេះ38ដុល្លារសារ៉ៃសម្បត្តិស៊ីគេបានជាងអីសារ៉ៃសម្បត្តិស៊ីនេះព្យាបាលជំងឺដុំគីឬដុំបាតលើឈាមស្ពឹកដៃស្ពឹកជើងគឺអាចប្រើបានទាំងអស់ណាបងបងហើយជឿដែរបើគេបងមកទិញសមអញពីណាគេគេខ្ញុំមកតែងសុំមិញឲ្យ feedback ភ្លាមគាត់មកតែងណោះតែជឿដែរចុះបើគាត់ពីមកតែងឆាយឯងទៅមេថាហើយជឿដែរតារាគូស៊ីបកាយអូគាត់ទៅចូលធ្វើការបាយយើងប៉ុន្មានថ្ងៃ3ថ្ងៃអូចូលធ្វើការ3ថ្ងៃគេសួរមេថាឯងជឿដែរតារាគូស៊ីជឿបានឬជាមកតការលើកដល់ឆាយហើយជឿអរិយមិញនិយាយថាឲ្យចូលបើមិនសុំមិញគេឲ្យ feedback ភ្លាមភ្លាមសុំមិញគាត់គាត់ដាក់ហោតែញុំបងគាត់តែញុំដល់កំប៉ុងបងចុះថ្មីហ្នឹងថ្មីមិនសុំមិញគាត់ហ៊ានទិញមែនចាគាត់ហ៊ានទិញមែនគាត់ឲ្យញុំសួរបច្ចៈដល់ហ្នឹងគាត់ថាគាត់ចង់ញុំតែគាត់ហ្នឹងញុំដល់អស់ហើយគាត់ជឿចាក់បងថាគាត់តាមដែរហ្នឹងហើយចុះទៅជួយពីណាគេមកសុំមិញអត់ទៅមែនដូចជាចាញ់ទទួលអីម្នាក់បងស្រីមួយ3កូនហ្នឹងគាត់ជាអីអូថាញុំប្រាក់ចាយគាត់ថាគាត់ឈ្មោះលើឈ្មោះបងតែគាត់ថាគេចឹងតម្លៃវាតែ38ដុល្លារទេតែបើសិនជាបងទិញពីកំប៉ុងនេះតម្លៃ76ដុល្លារនឹងថែមម៉ាស់ស្រ័យនេះជូនបងមួយភ្លៀងទៀមណាបងតម្លៃទៀតណាសួរទៀតស្រ័យសម្បត្តិស៊ីចង់ឲ្យថាអារម្មណ៍ខ្លួនឯងហ្មងណាបានស្ដាប់ feedback ហ្នឹងអ្នកជំនឿរាជាជាពីជំនៃនិយាយមកព្រោះអាផ្សេងផ្សេងយកដឹងឯងព្រោះយើងទៅមកធ្វើការ3ថ្ងៃយើងដឹងអស់ឯងដូចជាលឺឈាមហើយទឹកនោមផ្អែមដល់ពេលឲ្យគាត់មកគាត់មកតែងសាំហ្នឹងគាត់ឲ្យ feedback ហ្នឹងម៉ាក់គាត់ហ្នឹងលើឈាមនៃទឹកនោមផ្អែមអញ្ចឹងចាឲ្យជក់គីឡូអាលៀបណែបងប្អូនមើលមកមើលពួកខ្ញុំហ្នឹងគាត់មួយហ្នឹងវាណែនិយាយខ្លួនវាវាថាបើវាមកធ្វើការហ្នឹងវាជឿឯងហើយវាថាមេហ្នឹងជួយគេឯងនេះនិយាយដែរណាទាំងអស់គ្នាអូនមកអូនមកខ្ញុំនិយាយចាំមកក្រោយហើយនិយាយថាម៉េចនិយាយមកហើយនោះនិយាយថាម៉េចទៅបើខ្ញុំអត់មកធ្វើការខ្ញុំអត់ជឿទេសារស្រ័យស្មោះហេមកដាច់ខ្លាំងមែនតើព្រោះឲ្យខ្ញុំទិញឲ្យតែខ្ញុំតហេទិញឲ្យម៉ែវិញហ្នឹងទិញឲ្យម៉ែខ្ញុំ
អត់ទេហើយបបនិយាយងំនិយាយអា feedback ជួលគេចាហើយបបមានតែបបនិយាយដល់បើហើយមកធ្វើការនឹងទេហើយរាប់ទៅជួលគេណ៎ហ្នឹងមែនតាមនិយាយអត់ផ្លេចបាត់ហើយអឺបងខ្ញុំអត់ដូចថាឃើញពេលដែលបងសរុបតឡាយអញ្ចឹងឃើញ feedback ឆន់តែថាមិនស្រួលចិត្តតែមានបងប្អូនអាយអីអញ្ចឹងណាទៅពេលហើយឃើញគេលក់ទៅនៅធ្វើការហ្នឹងគេលក់ដាច់ច្រើនឯងច្រើនអញ្ចឹងក៏បងធៀបថាចេះអាលៀបឯងសាក់តែឯងម៉ែឯងលៀបខ្លាចគាត់អត់ជឿដល់ពេលទៅម៉ាខ្ញុំប្រាប់ម៉ាខ្ញុំឆ្លងគាត់ក៏គាត់អាយតែងយកទៅលៀបដល់ពេលហើយលៀបគាត់លៀប12កំប៉ុងទេគាត់ជាជំងឺកាពះពៀនគាត់ដាក់ម្លែងចូលម៉ែឈឺយូរណាស់ចាសុភាបានអត់បានបានលោកវាដាក់ប្រាំឲ្យបងមិនដាក់ដាក់ទេផងទេគាត់ញ៉ាំទៅធូរកាពះពៀនថាចេះអឺគាត់ហៅឆ្នាំហ្នឹងថាឆ្នាំទៅហើយព្រោះអីគាត់ដាក់12កំប៉ុងហើយគាត់ជាពីជំងឺពីមុនម៉ែខ្ញុំឈ្មោះទុកមកប៉េរ៉ូស៊ីអោះប្រហែលជាបានខែមុនទេធ្វើទុកមកប៉េរ៉ូស៊ីតែដល់ពេលទៅវិញទៅជាទៅអោះក៏ធ្វើទុកហ្នឹងខ្ញុំនិយាយមែនតើណាខ្ញុំអត់ក៏ហើយបងប្អូនម៉ែខ្ញុំតមហ្មងហើយបងស្រីខ្ញុំវិញគាត់លែងអត់មកកំប៉ុងជាជំងឺថប់ដង្ហើមគាត់អាសាថប់គាត់អាសាអីក៏ជាហ្នឹងមួយហ្នឹងវានិយាយមកថាបើមិនមកធ្វើការសម្រាប់ធម្មជាតិគឺវាអត់ជឿទេហើយថា feedback ហ្នឹងគឺខ្ញុំជួលគេនេះចាំមើលអញកាត់ទៅខែចាំមើលអរេចាយលឿនឡើងប្រាក់ខែឲ្យកូនចាយអត់ដៃកាត់ឯងកុំជឿកូនហ่าកាច់ទៅវិញណាបងប្អូនមិនដឹងមិនដឹងហើយនេះទៅធ្វើការបាយថ្ងៃទេស្គាល់ច្រើនគេទូសីខាងដើមមកខ្ញុំមកស្គាល់ឥឡូវខ្ញុំចង់ធ្វើនឹងយូរហើយបន្តែខ្ញុំទៅដល់ពេលបានទៅរៀនពេលយប់ទៅខ្ញុំធ្វើហើយដែរចាប់អារម្មណ៍ថាស្រ័យនឹងវាបកាយមែនចឹងអត់ចាប់អារម្មណ៍ព្រោះទៅខ្ញុំឃើញពេលដែលចាញ់ឡាយដំបូងហ្នឹងនៅក្នុង comment ណា feedback ភាគច្រើនគឺអ្នកឈឺជំងឺឬដុំបាក់ភាគច្រើនក៏ជាតែអត់ដែរមានគំនិតអាក្រក់ដូចមួយហ្នឹងឯងលួចកឹកតិចតិចខ្ញុំនិយាយមែនណាបងប្អូនម៉ែខ្ញុំជាមែនណាមានតែមើលចូលទៅកំប៉ុងទី3ហើយចូលកំប៉ុងទី3ហើយអត់ដាមានកំណត់អាក្រក់នឹងមួយហ្នឹងឯងលួចកឹកតិចតិចអូលួចកឹកតិចតិចដែរអរេកំណត់មួយថាវាមិនដែរបកាយបកាយមែនអាក៏ដបងទីទៅដបងតែចេញដបងខ្ញុំលួចកឹកច្រើនដែរតែខ្ញុំវិញខ្ញុំមានតែស្ដាយទេម៉ាក់ខ្ញុំវិញខ្ញុំលេបទៅដល់ពេលសានណាសុចិត្តទីលេបគាត់ថាគាត់ជឿខ្ញុំនិយាយអញ្ចឹងបងប្អូនស្អីខ្ញុំទៅបើកការតគាត់ចេះជឿណាតែពេលឥឡូវគាត់លេខកំណត់អកំលេខធូរអូខេអញ្ចឹងមកធ្វើការនេះ3ថ្ងៃបាន feedback ដល់ជំងឺអីម្ដងទៀតមើលយើងដឹងបានអានេះលើកតពីមាត់អ្នកនិយាយមកលើឈាមហើយទឹកនោមផ្អែមហើយស្រក់គីឡូច្រើនតែ3មុខហ្នឹងអានេះអានោះលើឈាមទឹកនោមផ្អែមស្រក់គីឡូចាគាត់មានជំងឺ3មុខហ្នឹងហើយចូលលើថាខ្លាំងខ្លួនបែបនេះគឺលោកអូនស្វែងពងខ្ញុំលើបានតែប៉ុណ្្នឹងចាព្រោះលោកអូនតែពេលដល់ហើយខាងទៅពេទ្យថ្ងៃឈាមបាយរបស់ឈាមដល់ពេលហើយគាត់សម្រាប់ចិត្តហ្នឹងមកតែឆ្នាំអឺស្រាយសម្បូរទូសីណាដល់ពេលគាត់ញ៉ាំហើយទៅប្រដឹកជំងឺម្ដងទៀតបើតែអត់ឃើញជំងឺអីទេអូខេបងប៉ាខ្ញុំក៏ជិះកាពះឲ្យគាត់តែអាចអត់បាត់ទេចាគាត់ញ៉ាំគាត់ក៏អញ្ជើញសែនសេះអើយពឹងមីហើយបើគាត់មិនជឿក៏មកខំគាត់អីសំណាប់ចិត្តជឿចាយទៅបើគាត់មិនជឿក៏មកខំគាត់ចាំពេលថ្ងៃណាមួយដល់គាត់ជឿអាហ្នឹងចាំឲ្យគាត់ហូបទៅព្រោះអីចេះអារម្មណ៍ចាយក៏ដូចគ្នាដែរបងប្អូនស្គាល់ខ្ញុំច្បាស់ទៅដឹងអត់ចេះបខំគេទេវាយើងមានប៉ុណ្ណានិយាយប៉ុណ្ណឹងអត់ចេះនិយាយកុហកអញ្ចឹងណាខ្ញុំជឿជាក់លើសារគុសីបោះអរគុណសំណប់ចេះស្រីនាង
អញ្ចឹងបងប្អូនជឿជាក់ស្រ័យសមុទ្រគូស៊ីក៏ទិញឲ្យប្រើប្រាស់ចោះបើមិនជឿជាក់បងអាចទៅមើលផលិតផលផ្សេងដែលបងជឿជាក់ណាតែយើងមានប៉ុណ្ណាគឺយើងនិយាយប៉ុណ្ណឹងយើងអត់មានប្រលឹះទេត្រឹមអាណាគេនិយាយអត់ទៅចាអត់ហើយម្នាក់បងមើលតែមើលតែឆាបពេកមួយថ្ងៃឲ្យជួបអ្នកជឿជាម៉ាណែអូឆរអ្នកចាឆរអ្នកឆរអ្នកអូច្រើនចាមួយនេះគាត់ចាក់ពីគេទៅឆរអ្នកនាំថាញៀវខ្លះហ่าអាយ៉ាទៅគាត់ពួកត្រូវពេកឡើងមកទឹកពេកឡើង3ថ្ងៃទេនេះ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 តាពេញហ្នឹងហើយទាំង3ដងប៉ុន្តែបងស្រីសម្លាញ់ខ្ញុំបានជាពីជំងឺដែលសារខ្ញុំញ៉ាំសារ៉ាគូស៊ីបងស្រីអូនខ្ញុំជា 100% ទេដែរមួយមកវិញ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 សុភាមិនសុភាណាឆ្ងាញ់សុភាបុគ្គលិកទៅតែបងបើខ្ញុំសុភាបុគ្គលិកបងគិតថាងប់សុភាគ្នាវាចាំខ្ញុំសុភាគ្នាឯងព្រោះអ្នកគ្នាឯងវាដឹងហើយបងគិតថាខ្ញុំបោកមែនស្រេចតែបងគិតបងគិតថាខ្ញុំបោកក៏ទៅបងមិនចេញមកខ្ញុំទេបងសិនជាខ្ញុំលក់បោកបងខ្ញុំអាចប្រិយក្រុមហ៊ុនធំបានទេត្រូវទេត្រូវទេបងក៏តែប៉ុណ្្នឹងហ៎បងខ្ញុំលក់សរាយសមុទ្រណាតាំងពីនៅក្នុងបន្ទប់ទូចមួយរហូតដល់ខ្ញុំប្រិយក្រុមហ៊ុនធំបងគិតមើលហ៊ុនឯងថាសរាយសមុទ្របកកែឬមិនបកកែតោះអូយបងស្រីមកវិញមួយបងស្រីហេអត់ដែរទិញអត់ដែរប្រើទេព្រឹកមិញទិញបួនកំប៉ុងយកមកអរគុណបងស្រីហេអូខេស្បងខ្ញុំស្រក់មួយកំប៉ុងជីហ่าអីយ៉ាអីយ៉ាថតមួយថតមួយណាក់ស្រីមោងស្បងស្រក់ក៏លេបមួយកំប៉ុងជីហ่าទេដែរមួយស្បងស្រក់ស្បងលាន់ស្បងលូនស្បងដាស្បងវាម៉ាសេតោះនេះអូមួយនឹងជ្រះចាក់ពីគេក្រុមហ៊ុនបងស្អីគេបងនេះហើយមួយថ្ងៃជួបអ្នកជឿម៉ាន់នេះយាយមើលអ្នកអាចាយជួបអ្នកជឿតែជាឥឡូវសុំអ្នកជាវិញអាថាអ្នកឈឺគឺជួបច្រើនអ្នកណាជួបអ្នកជាអឺឆរអ្នកហ្មងមួយថ្ងៃហ្នឹងអ្នកខ្លះណាសុំបានដល់20អ្នកអីអាហ្នឹងអ្នកជាហ្មងតែបើថាអ្នកភូគឺបានឆរអ្នកឡើងហកដល់ហីដល់អ្នកភៀវខ្លះហ្នឹងអូពីបែកយើងតិចមិនចាគេហៅ feedback យើងតិចមិនបងតែម្ដងទៅជួបច្រើនអត់ feedback យើងតិចមិនបបាក់ស្មានពេកក៏ចាយដល់ខ្ញុំចាំបានមួយទៅស៊ីមៀ2នាក់គាត់ឈ្មោះតាក់បុតុមមួយហើយបងម្នាក់ទៀតអត់ចាំទេអឺគាត់ដល់ថ្នាក់ដល់ពេលគាត់ញ៉ាំសិតហើយឆ្លត់ពេកក្នុងម្ដងញ៉ាំទាំងអស់ការនោះដូចជាក្នុងមួយខែនេះចាំបានគាត់ទិញឡើង5ដងខ្ញុំហាក់ចាបងម៉ែតិចឲ្យគាត់ទិញតិចមែនគាត់ថាអូនតើមានប្រម៉ូសិនហើយណាមួយសារ៉ៃនឹងត្រូវគាត់ថាមួយផ្ទះនឹងញ៉ាំទាំងអស់ស្រួលខ្លួនសុំឲ្យដល់កូនគាត់និយាយថាដូចបបាក់បាត់ជើងហើយញ៉ាំបាយបានទេដល់ពេលចឹងទៅក្មេងតើអត់ចូលចិត្តញ៉ាំបាយហើយនឹងអត់ចូលចិត្តញ៉ាំបន្លែគាត់និយាយថាញ៉ាំខ្សោយហើយសាច់ឈាមគាត់ខ្លួនថាចឹងសុំឲ្យដល់កូនអាយុ2ឆ្នាំក៏ញ៉ាំដែរគាត់ឈ្មោះតាក់បូតុមមកខ្ញុំចាំបានអាវ៉ាន់របស់គាត់ដាក់តាមវីរៈមុនថាមនៅកាពីតូអត់ច្រឡំវីរៈមុនថាមហើយស្គាល់ប្រៃគាត់ឯងខ្លួនចាប្រៃគាត់ចាំចាំតែបងស្រីនឹងព្រោះនិយាយស្ដាប់គាត់បើល្អហើយស្គាល់ប្តីគាត់ម្ដាយក្មេងគាត់ឪពុកក្មេងគាត់ជដូនមើលគាត់សាច់ថ្លៃហាងគាត់សាច់ថ្លៃហាងអីហើយហើយអ្នកក្បែរខាងគាត់អ្នកក្រោយផ្ទះគាត់អ្នកខ្លួនគាត់ចង់ពុំដើមពុំចៅសង្កាត់ឈ្មោះអីមានឈ្មោះអីស្គាល់អត់ហេនេះអានោះមកថានេះយកព័ត៌មានស្គាល់អត់ចាស្រ័យមកគូស៊ីជាស្តង់បងមិនទេញទេបងស្ដាប់ម្ដងទេបងណាស្ដាប់ប្រម៉ូសិនតោះលើប្រម៉ូសិនលេងស្រ័យសមុទ្រគូស៊ីជាស្តង់បងមិនទេញទេបងតោះស្រ័យសមុទ្រគូស៊ីបងណាជឿជាក់លើស្រ័យសមុទ្រគូស៊ីគឺចូលទិញមិនទេញមកតម្លៃដែលខ្ញុំ
មកកំប៉ុង38ដុល្លារតែបើសិនជាបងយកពីកំប៉ុងនេះ76ដុល្លារនឹងមានថែមម៉ាសតោះម៉ាសសារាយឲ្យបងព្រមព្រៀងតម្លៃ40ដុល្លារបើកន្លែងពេញណាឥឡូវបងមកមើលប្រម៉ូសិនទាំងអស់គ្នាបងសម្លាញ់ចិត្តបងកុំស្ដាប់គាត់និយាយតិចតិចស្ដាប់មិនបានទេសារាយសម្រាប់គូស៊ីក្នុងចំណោម10នាក់មាន5នាក់ញ៉ាំមានកូន5នាក់ទៀតដល់ដែរពីកំប៉ុង76ដុល្លារហូបបាន2ខែខែមរាជនីម៉ាសម៉ាសសារាយដាក់មុខឲ្យសល់ព្រៀងជូនមួយប្រអប់យកសឡនោះដឹកទៅខាងអង្គការឥឡូវឲ្យពីណាគេទៅមួយទៅដឹកតាមតុកតុកទៅបងនេះចាបងនេះខ្លះគាត់រៀបស្តុកហ៎ហ៎ដឹកបានណាអាណាមអូខេអូខេអូខេម៉ៃចាស់ដាក់ម៉ៃចាស់ស្អែកដឹកសឡទៅមួយឆ្នាំធំហ្នឹងណាម៉ៃចាស់ណាអញ្ចឹងបងខ្ញុំណែនាំគេប្រើ3នាក់ហើយបងសៃអូនគេថាល្អណាស់អកូនសៃនាងលើកមួយទេចាក់អត់អកូនសៃនាងសំណប់ចិត្តម៉ាចាស់ស្អែកដឹកឲ្យណាស្អែកទៅតកាយបានទៅទេម៉ាចាស់អឺត្រៃសេវាគេតោះសារ៉ាយសមកគូស៊ីពងពងគូមួយគូមួយការរងត្រៃសមុទ្រពួនកំប៉ុងតម្លៃវា152ដុល្លារបងបងទាំងអស់គ្នាហើយមានថែមម៉ាស់2រាជនីស្បែកសមួយនិងសាប៊ូអូលីវមួយណាអូម៉ាចាស់ម៉ាចាស់ស្អែកមានក្អាលទៅក្អាលហើយបើជើងទៅមកស្មានសម្រាប់ទៀតណាអឺខាងបងប្អូនក្នុង Facebook គាត់ផ្ញើទៅណាខ្ញុំដាក់ទៅដែរបងប្អូនគេផ្ញើស្បែកជើងមកពីចិនហើយក្អាលមកពីចិនមកឡាំងញ៉ាំកូនកូនអូខេតោះឥឡូវមកមើលសារ៉ាយសម្រាប់គូស៊ីពួងកំប៉ុងតើបងប្អូនសារ៉ាយសម្រាប់គូស៊ីពួងកំប៉ុងតម្លៃ152ដុល្លារមានថែមម៉ាស់2ទ្រីជនីស្បៃសមួយនិងសាប៊ូអូលីវមួយនិយាយទៅណាតែញ៉ានេះគឺចំណេញហ្មងព្រោះសារាយសមុទ្រគូស៊ីនោះព្រោះបានរយៈពេល4ខែបងសារាយសមុទ្រគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែម៉ាស់បាត់មុខល្អណាស់ជំទាវទៅសំណប់ចិត្តតនីជូនហ្មងតោះសារាយសមុទ្រគូស៊ី4កំប៉ុងនេះនេះភ្ជាប់ភ្ជាប់ទូសាមីចាតិចមើលនេះអំបើចំតិចចំតិចតោះឈ្មោះមិនបាត់ចឹងត្រូវមិនបាត់ឡោមអីស្អីជិះបាក់តាស្រ័យសម្រាប់គូស៊ីងបង152ហូបបានមុនខែថែមខែម៉ាស់ស្រ័យបិទមុខអសរព្រៀង2ប្រអប់ម៉ាស់ស្រ័យបិទមុខអសរព្រៀងថែម2ប្រអប់ថែមរាជនីស្បៃសមួយប្រអប់ថែមសាប៊ូអូលីវមកប្រអប់បងណារាជនីស្បៃសមកប្រអប់សាប៊ូអូលីវមកប្រអប់បងសម្លាញ់ហេអានេះគឺប្រម៉ូសិនថែមបងណាអូឡាប្រម៉ូសិនអូលីវមកដុំ10ដុល្លារ2ដុំ20ដុល្លារខាងជួមកដុំខាងខ្ញុំខ្ញុំបាន16អូលីវបងស្ដាប់ប្រម៉ូសិនអូលីវបងសម្លាញ់ចាពេលបងវិញគឺបងវិញលុយខ្មែរ16600ហើយបងខំមិនដឹងទេគាត់ចាំស្ដាប់លេខកូននឹងខែណាខ្ញុំរៀបចាំបានជូនបងអេហេគេនិយាយហ៎ខ្មែរពេលនេះកំពុងឈួតនឹងផលិតផលអាហារអំប៉ននឹងផលិតផលសម្ភោះហើយបន្តិចទៀតស្ដាយក្រោយហើយល្ងងម្លេះចា៎ហ
អេសុនសុនអេមីកូនមិនភ័យទេលោកផោចាយផោចាយមេកសុងមេកសុងទទួលស្គាល់ចូលរបស់តែគុណភាពត្រឹមត្រូវមិនអីទេមីកូនអូមីកូនឯងរកស៊ីបានមែនលក់ដាច់មីកូនឯងលក់អាហារអំបោរដាច់លក់ផលិតផលខុសស្មិចតិចដាច់មីកូនឯងរករឿងគេមីកូនឯងចំណែងគេអូយចាយដល់ដល់ឯងហ៎និយាយមែនចាយដល់ដល់ឯងខ្លាំងណាស់ពេលអីមនុស្សឯងចិត្តបាបច្រកណៃមនុស្សចិត្តបាបនិយាយទៀតប៉ៅអត់និយាយជាមួយងៃតោះតើបងចូលប្រមូលសិនស្បូអូលីវមួយដុំដល់ណាឈ្មោះឈ្មោះទេឈ្មោះឯងញុំណៃទៀតតើបងស្បូអូលីវប្រមូលសិនពេលនេះមួយដុំ10ដុល្លារ2ដុំ20ដុល្លារថែមទូស្បូអូលីវមួយដុំបន្ថែមពីលើទៀតណាបងណាបងៗកុំតែលេខទូរស័ព្ទបងណាបើពួកមិនចោអាចោណាតាក់តងទៅមិនខ្លាចបងខាត់ស្បែកក៏ល្អដែរសីជំទាវតើសំណប់ចិត្តអគុណប៉ាវអូយអាខាំ Face យកមិននិយាយគេតែស្វមហីអញស្វមហីពួកអាចណៃឈិននេះពួកអាក្រុមហ៊ុនផ្សេងផ្សេងហ្នឹងវាបង្កើតអខោនមកព្រោះរឿងចណៃវាស្វមហីដល់ថ្នាក់ឡើងខ្វល់ជាមួយហីហើយសិតតាពួកអាអត់ចេះរោស៊ីពួករោស៊ីចាញ់គេគេឡើងខ្វល់ហីបងអូនគេឡើងខ្វល់ប៉ៅអ្នកម៉ាក់របស់បងញ៉ាំប្រផាអូនជិត2ឆ្នាំហើយអូនអត់កូនមកសម្លាញ់ឃើញអត់គាត់ហូប2ឆ្នាំហើយបងអូនបងហូលីបងសម្លាញ់អ្នកម៉ាក់របស់បងញ៉ាំប្រផារបស់អូនជិត2ឆ្នាំហើយអូនអត់កូនបងហូលីអឺព្រីនអេនជែលបកាយអូនបកាយតែបងប្អូនជាជួយមួយបងណាដល់សារឥឡូវនេះសម្បោពួកជនខោទៀបមួយចំនួនវាយកឈ្មោះសម្រាប់ធម្មជាតិទៅប្រើអញ្ចឹងបងមើលអាហារសារាយសម្បូគូស៊ីកាន់បង្ហាញគេលេងកុំឲ្យខំរៀងណាស់បងណាបញ្ជីការទីមកបញ្ជីការណាស់បរិជ្ញាទីមកអេណាំបញ្ជីការចាំតិចបញ្ជីការតិចបងមើលបញ្ជីការត្រឹមត្រូវណាបញ្ជីការទីមកផលិតផលសម្បូធម្មជាតិមានប័ណ្ណលេខបញ្ជីការទាំងអស់បងបងណាអញ្ចឹងបើសិនជាអត់មានលេខបញ្ជីការទេខុសពីរូបរាងនេះកុំជឿម៉ែបោះសម្រាប់ធម្មជាតិទេបងណាដោយសារតែឥឡូវនេះសម្បោពួកជំនឿអាកាសវាយកឈ្មោះប្រផោវាយកឈ្មោះសម្រាប់ធម្មជាតិទៅប្រើលក់ប្រផោខ្លួនឯងហើយនៅមានលក់ប៉ុន្មាននេះ3កំប៉ុង180ហោបិចាផកកើតអត់3កំប៉ុង180ហូនីសាល្អខ្លាំងខ្លាំងមកដល់គេលក់ម៉េចបងប្អូនគេថាស្រ័យនឹងបោះស្រីអូន3កំប៉ុង180អឺ3កំប៉ុង180លោកសម្រាប់ធម្មជាតិ3កំប៉ុងតែ114ដុល្លារឯងបងសម្រាប់ធម្មជាតិ3កំប៉ុងតែ114ដុល្លារបងគេលក់180អញ្ចឹងបងប្អូនប្រយ័ត្នទាំងអស់គ្នាបញ្ជីការណាបិទនៅបញ្ជីការខ្មោចអស់លេងអត់លេខបញ្ជីការទៅណាអស់ហើយផលិតផលសម្រាប់ធម្មជាតិមានបញ្ជីការបងណាជឿទៅបងប្អូនស្រ័យគូស៊ីប៉ាកែស័ក្តិសិទ្ធិមែនអរគុណបងសំណប់អរគុណបងបិទបញ្ជីការទៅ4នេះមកផលិតផលសម្រាប់ធម្មជាតិបិទលេខបញ្ជីការគ្រប់ប្រភេទទាំងអស់បងណាញ៉ាំហើយស្រួលខ្លួនណាអរគុណសំណប់ចិត្ត
ផលិតផលសម្រាប់ធម្មជាតិមានបិទលេខបញ្ជីការគ្រប់ផលិតផលទាំងអស់ចឹងសារាយសម្បត្តិគូស៊ីបងមើលរូបរាងឲ្យច្បាស់បងមើលមានលេខបញ្ជីការឬក៏អត់ប្រយ័ត្នចាញ់មកគេទៀតបងណានេះគូស៊ីគូស៊ីមានលេខបញ្ជីការបិទនៅហ្នឹងណាមានបិទលេខបញ្ជីការនៅហ្នឹងកុំឲ្យបងប្អូនចាញ់មកគេទៀតបងណាខ្លាចបងប្អូនចាញ់មកគេទៀតអូខេបងមើលណាអូខេ1ខែបងណារយៈពេល1ខែប្រម៉ូសិនសារាយសម្បត្តិគូស៊ីប្រម៉ូសិនឈប់ជាបាមុខរយៈពេល1ខែតើបងអានេះស្រ័យសមុទ្រគូស៊ីនេះគឺមានប័ណ្ណបញ្ជាការត្រឹមត្រូវមានចុះឈ្មោះនៅក្រសួងមានចុះឈ្មោះនៅក្រសួងត្រឹមត្រូវហ៎និយាយគេមែនវានិយាយគេមែនពេលយើងមិននៅហ៎និយាយដើមយើងមែននិយាយហ៎និយាយដើមខ្មិចហ៎វាថាឆាយទេណាមកតើអាចដោបុកលឹកម្ដងហើយចាជិតអត់បងខ្ញុំមានចាយដល់អោទៀតហើយកោកោនេះម៉ាសស្រ័យម៉ាសរាយនឹងនឹងគូស៊ីបាត់មុខបាត់កាត់ចំហក្រហមណាខេតោះអាហេអាឈ្មោះនេះមេអាយឈ្មោះអីខ្លះមេអាយមានមេអាយឈ្មោះខ្លះនិយាយតង់ឡើងតាបងអីគេអាយនិយាយតង់ឡើងហើយទៀតមេរីនួនមេឈ្មោះឡើងអូខេមានបីធំធំមានមួយធំមួយធំជាងគេពីរទូចទូសោកាប្រធានអ្នកនោះអូខេតោះបងស្រាប្រម៉ូសិនសារាយសម្បត្តិគូស៊ីប្រម៉ូសិនឈុតជាបាមុខមានរយៈពេលតែ30ថ្ងៃទេបងតេញឲ្យហើយទៅបងណាឥឡូវសូមមើលប្រម៉ូសិនសារាយសម្បត្តិគូស៊ីសិនចិត្តដាច់ស្តុកបងមិនតេញទេហើយតេញតាន់តេញតែតាន់ឲ្យស្តុកប៉ុណ្ណឹងបងណាតោះពីរកំប៉ុងហ្មងពីកំប៉ុងតម្លៃ76ដុល្លារថែមម៉ាសរ៉ៃមួយជូនបងភ្លាមៗណាបងទិញឲ្យហើយទៅព្រោះចិត្តដាច់ស្តុកឲ្យប្រយ័ត្នធំមកទិញទៅអត់មានឲ្យបងនេះវានិយាយចេះក្រសួងសុខាភិបាលកន្លែងសុខភីមីនេះសើយក account វាយកអសវាសេវាសេថាក្រសួងសុខាភិបាលកន្លែងសុខភីមីហ្នឹងណាយកទៅក្រសួងសុខាភិបាលបានហើយក្រសួងសុខាភិបាលដាក់ពាក្យបណ្ដឹងទៅក្រសួងហាផ្ទៃផ្នែកបច្ចេកវិទ្យាចាប់វាបានពូវាប្រខោឈ្មោះក្រសួងខាបាខ្មែរផតមកទុកសិនឈប់អរិយចែថតឲ្យខាង IT ក្រុមហ៊ុនទៅយកវាអាឈុននេះក៏បានឲ្យឈប់ទុកអត់អីទេថតឲ្យខាង IT ហោពូវាសិនសេះហោឈ្មោះវាបានត្រៃត្រៃរកខោនេះតិចមករកខោនេះមកបងមិញបងនេះក៏លុញញ៉ាំមួយហ៎ញ៉ាំលេងខោវាខ្ញុំផងចង់ចង់ហ៎តើលើនឹងខាងហើយញ៉ាំតើតោះអូខេអូយអូកុំបិញអូយអូកុំបិញញ៉ាំពីឆាសិន
តោះអូខេតោះសារាយសមុទ្រឃូស៊ីបងមើលប្រម៉ូសិននេះសារាយសមុទ្រឃូស៊ី2កំប៉ុងនេះតម្លៃ76ដុល្លារណាបងបងមានថែមម៉ាសសារាយមួយជូនបងព្រៀងព្រៀងខោតែលឿនណាព្រោះថាសារាយសមុទ្រឃូស៊ីនឹងចិត្តដាច់ស្ទប់ឲ្យប្រយ័ត្នទិញអត់ទាន់ស្ដាយក្រោយសារាយសមុទ្រឃូស៊ី2កំប៉ុង76ដុល្លារថែមម៉ាសសារាយជូនមួយបួនកំប៉ុងបងតោះតោះសារាយសមុទ្រឃូស៊ីនេះបួនកំប៉ុងតម្លៃ152ដុល្លារថែមម៉ាសសារាយ2រាជនីស្បៃសមួយនិងអូលីវមួយណានេះពិសេសមែនតើថែមច្រើនណាចាស្រាយសមុទ្រឃូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែថែមម៉ាសសារាយ2ថែមម៉ាសសារាយ2ថែមរាជនីស្បៃសមួយថែមជ្រូកលីម្ដងបងបងណាគឺថែមប៉ុណ្ណឹងនេះបងថែមណា4កំប៉ុង152ម៉ាសសារាយ2ថែមម៉ាសសារាយ2រាជនីស្បៃសមួយជ្រូកលីម្ដងទាំងអស់នេះតម្លៃតែ152ដុល្លារបងប្រម៉ូសិនចាប់ថ្ងៃ9ខែ12រួចរាល់ឡើប្រយ័ត្នអូចាប្រម៉ូសិនចាប់ថ្ងៃ9ខែ12ឥឡូវបងមើលឈុតមកវិញប្រម៉ូសិនចាប់ថ្ងៃទី9ខែ12ចាឥឡូវបងមើលប្រម៉ូសិនសៀវអេស្ដីសៀវអេសម្រាប់ចាស់តាឥឡូវបងមើលប្រម៉ូសិនឈុតមកតោះឈុតមកលេមេចូលក្នុងវិញលំខានណាពួកនេះទៅក្នុងវិញទៅបន្ទប់វិញខានណាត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 ាអខោនសិនសិនណាខ្ញុំបញ្ជាក់មួយបើថាច្នៃក៏ច្នៃទៅខ្ញុំលក់សារាយសមុទ្រណាតាំងពីបន្ទប់ទួចមួយរហូតដល់ខ្ញុំបើក្រុមហ៊ុនធំក្រុមហ៊ុនខ្ញុំមានគ្រប់កន្លែងមានតាំងពីបេឡាមានតាំងគ្រប់ទាំងអស់លក់សារាយសមុទ្រតាំងពីលក់ក្នុងបន្ទប់រហូតដល់បើក្រុមហ៊ុនធំមានស្តង់ដារប្រឡងឈ្នះពានទៀតច្នៃមែនធ្វើបានដូចខ្ញុំទេទៅអត់ធ្វើមិនបានដូចខ្ញុំទេព្រោះអីអ្នកឯងលក់ផលល្អបច្ចេកទីផ្សារអត់ឈ្នះអញ្ចឹងត្រូវប្រឹងច្នៃគេត្រូវប្រឹងប្រខុសឈ្មោះគេអញ្ចឹងទៅណោះមនុស្សជោគជ័យមិនដែរជាច្នៃគេទេមនុស្សបរាជ័យមនុស្សគ្មានសមត្ថភាពតែងតែច្នៃគេមនុស្សល្ងង់ចូលចិត្តបំផ្លាញគេមនុស្សឆ្លាតណាស្ដាប់ឲ្យច្បាស់ស្ដាប់ភាសាខ្ញុំនិយាយមនុស្សល្ងង់ណាចូលចិត្តបំផ្លាញគេដើម្បីក្តីសុខខ្លួនឯងមនុស្សឆ្លាតណាចូលចិត្តសាងក្តីសុខឲ្យខ្លួនឯងនិងអ្នកជុំវិញខ្លួនស្ដាប់សម្ដីខ្ញុំច្បាស់ដេកចានណាមនុស្សបរាជ័យតែងតែច្នៃគេមនុស្សជោគជ័យដែរមានណាអត់ដែរមានពេលច្នៃគេព្រោះអីគេរវល់គេរវល់ប្រឹងធ្វើការងារគេដើម្បីឲ្យគេជោគជ័យគ្មានពេលទៅខ្វល់រឿងអ្នកដទៃទេហើយគ្មានពេលទៅច្នៃផ្លាញណាគេមនុស្សជោគជ័យណាស្គាល់មនុស្សជោគជ័យច្បាស់ណាកលឹះមនុស្សជោគជ័យគេធ្វើមិនខ្លះរៀនតាខ្ញុំបងមិនចេះមកក្រុមហ៊ុនមកខ្ញុំជិះខ្ញុំរៀនចង់ជោគជ័យខ្ញុំរៀនបានណាស្ដាប់ឲ្យច្បាស់ណានេះស្រ័យសំចាំមកខ្ញុំឲ្យមើលណាស្ដាប់ឲ្យច្បាស់ផោឆោមពេជ្រសាខ្ញុំអរគុណពេជ្រសាអរគុណពេជ្រសាស្ដាប់ឲ្យច្បាស់រឿងមួយអ្នកចង់បង្ខូចឈ្មោះអាហារអំបលខ្ញុំមិនក៏បង្ខូចចោះណាហើយរបស់ខ្ញុំតែមានបញ្ជីការគូស៊ីអង្គស៊ីថាបងសម្លាញ់ជំនួសសួរបងបងបងឯងសួរអ្នកលក់ឲ្យបងឯងកំប៉ុងនឹងត្រូវអត់ឲ្យតែកំប៉ុងនឹងបងណាបាត់លេខបិទអត់បិទលេខបញ្ជីការបងឯងសួរអ្នកលក់ហើយរបស់ក៏មិនបិទលេខបញ្ជីការព្រោះអីយើងមានសមាជិកលក់ប្រហែលជាក្រុមលក់នឹងប្រហែលជា500នាក់
ហើយយើងផ្ញើលេខបញ្ជីការគាត់បាត់បើគាត់បាត់បងសួរគាត់ហេតុអ្វីក៏មិនបាត់លេខបញ្ជីការហើយបើអត់បាត់បងសួរថាឥឡូវមានលេខបញ្ជីការថតឲ្យខ្ញុំមើលអត់សួរមកឲ្យច្បាស់បងណាចាឥឡូវខ្ញុំចង់និយាយរឿងអ្នកដែលបង្ខូចឈ្មោះផលិតផលខ្ញុំណាអញ្ជើញបង្ខូចចោះអញ្ជើញបង្ខូចមកស្រឡាញ់បង្ខូចមកប្រកាច់ប្រកាន់បង្ខូចចោះណាតែពេលកុំភ្លេចណាពេលដែលអ្នកបង្ខូចខ្ញុំមានអតិថិជនខ្ញុំជួយខ្ញុំពេលដែលអ្នកបង្ខូចឈ្មោះផលិតផលខ្ញុំខ្ញុំមានអតិថិជនខ្ញុំនៅពីក្រោយក្នុងរាប់ម៉ឺនអ្នកចាំមកហើយណាចាំមកច្បាស់ណារឿងអីហេតុអីបានខ្ញុំឈរហ៊ានឈរនៅកន្លែងនេះលោកប្រផលដែរមិនខ្លាចការវាយប្រហារពីអ្នកដទៃចំពោះសារាយសមគូស៊ីរបស់ក្រុមហ៊ុនបាធម្មជាតិបើអ្នកចង់មកខូចឈ្មោះខ្ញុំបើអ្នកចង់មកខូចឈ្មោះប្រផលខ្ញុំខ្ញុំមានអតិថិជនរាប់ម៉ឺនអ្នករបស់ខ្ញុំនៅការពារខ្ញុំនៅពីក្រោយនៅពីក្រោយខ្ញុំគឺសារអតិថិជនបាធម្មជាតិដែលគាត់ការពារឈ្មោះប្រផលឲ្យខ្ញុំបានខ្ញុំអត់ចេះខ្លាចទេខ្ញុំមិនខ្លាចការបង្ខូចឈ្មោះរបស់អ្នកឯងទេណារីពេចមានអ្នកញ៉ាំជាច្រើនបងហ្នឹងហើយសំណពចិត្តស្ដាប់ណាស្ដាប់ឲ្យហើយហុហុយណារីខ្ញុំទិញឲ្យប្រែខ្ញុំប្រើអស់8កំប៉ុងឡើងបាត់ដុំគីហើយអរគុណបងណារីអរគុណបងសំឡាញ់ស្ដាប់ណាហើយសូមប្រាប់ម្ដងទៀតថាហេតុអ្វីគេលក់តាំងពីបន្ទប់តើណាខ្ញុំលក់តាំងពីនៅក្នុងបន្ទប់ទួយរហូតដល់បានក្រុមហ៊ុនធំប៉ុណ្ណេះសួរថាគុណភាពប្រផុសខ្ញុំវាល្អប៉ុណ្ណាបើប្រផុសមិនល្អមិនអាចរីចម្រើនបានទេសូមប្រាខួរក្បាលអ្នកមកស្ដាប់ហើយពិចារណាឲ្យច្បាស់តើជាស្ដាប់ខួរក្បាលចាស់ណាណាអរគុណសុវណ្ណរាអរគុណណាស្ដាប់ឲ្យច្បាស់ស្ដាប់ឲ្យយល់ត្រូវណាក់បងសុបីឥឡូវខ្ញុំចាប់ដើមរកស៊ីថ្មីថ្មីមានអ្នកសោចំអកស្រីហ៊ុនឲ្យគេសោចទៅខ្ញុំរកស៊ីដំបងក៏មានអ្នកនិយាយដែរថាកំលក់ព្រោះឯងគ្មានណាជួយចម្រើនភាសាហ្នឹងទេខ្ញុំថាខ្ញុំស្គាល់ប្រផខ្ញុំច្បាស់ម៉ែខ្ញុំប្រាប់ខ្ញុំថាកូនឲ្យមិនលក់ទេគេលក់ច្រើនណាស់ម៉ែគ្មានឃើញណាជួយចម្រើនទេខ្ញុំថាម៉ាក់មុននឹងខ្ញុំលក់អានេះណាខ្ញុំតែគុណភាពឲ្យអស់ហើយបានខ្ញុំមកលក់ខ្ញុំតែគុណភាពអ្នកជាច្រើនបានខ្ញុំលក់ខ្ញុំស្រឡាញ់ប្រផខ្ញុំខ្ញុំជឿជាក់ប្រផខ្ញុំបានខ្ញុំមានថ្ងៃនេះតែសំខាន់ខ្ញុំបានលក់ប្រផលំលំឯងមិនមែនរោងចក្រគេប្រាប់ថាអូនណានេះប៉ាកែយកទៅលក់ទៅអត់ទេទោះរោងចក្រប្រាប់ថាខ្ញុំប៉ាកែហើយខ្ញុំបានតែគុណភាពក៏ខ្ញុំមិនលក់ដែរតែខ្ញុំតែអស់លេងឯងអ្នកជាច្រើនមកខ្ញុំលក់អញ្ចឹងគុណភាពហ៎វាមានតាមហ្នឹងគុណភាពនៃការលក់ការចម្រើនគឺវាមានតាមហ្នឹងខ្ញុំនិយាយហើយនិយាយទៀតខ្ញុំលក់តាំងពីបន្ទប់ទួយរហូតដល់បាក្រុមហ៊ុនធំណាយល់ដល់ប៉ុណ្ណាថាបបប្រផមមិនល្អមិនមែនគេប្រៀបក្រុមហ៊ុនបានទេមីកូនស្ដាប់ឲ្យច្បាស់ប៉ៅមាសមកចោលខុសឈ្មោះឯប៉ៅចាយឲ្យតាអតិជនស្ដោះទៅមកកន្លែងនេះដែរថ្ងៃខ្ញុំសុខតមនុស្សប្រមាណ1000នាក់ដែលមកទិញតែខ្ញុំប្រកាសនៅណាម្នាក់ខុសឈ្មោះប្រខុសឈ្មោះខ្ញុំខ្ញុំអាចទៅជួយទៅសតទៅមុនកណ្ដាលលេងងាត់ដែរស្ដាប់ឲ្យច្បាស់កុំមកចង់លោតកូនលោតទៅអ្នកឯងនិយាយអីមិនការពិតណាគេជេរដាក់ប្រាសាសំខាន់គេតែការជឿមនុស្សកុំអន់ច្រឹក
ណាការជាមនុស្សកុំអន់ច្រឡំពេកងាប់ទៅវិញយំរេសួនយំរេសួននាំកុំកុហកយំរេចកុំកុហកតាំងពីគេរហូតដល់យំរេចមិនកូននិយាយត្រូវលក់តាំងពីថ្ងៃតាំងពីមួយថ្ងៃ23កំប៉ុងរហូតដល់រាប់ពាន់ខ្ញុំប្រើអស់កន្លះកំប៉ុងខ្ញុំប្រាប់អកលកកំប៉ុងឥឡូវបានធូរពីជំងឺរបស់ឬដងបាក់ហើយបងអរគុណបងសុផលអរគុណបងសំឡាញ់អរគុណបងអរគុណបងសំឡាញ់ហើយអ្នកលោកប្រផាសម្រាប់ធម្មជាតិតើតញ្ញាសារ៉ាជំនគូស៊ីជាចាំមកលក់ហើយអ្នកទទួលហ្នឹងក៏អញ្ចឹងដែរចាំញ៉ាំគាត់គាត់ធ្លាប់ប្រើផលិតផលរបស់យើងចាំឲ្យលក់ពួកអាហ្នឹងបងឯងនិយាយមិនក៏វាមិនស្ដាប់យល់ដែរដោយសារតែផលិតផលបងល្អជាងរបស់ពួកវាវាលក់លែងដាច់ដោយសារតែផលិតផលបងឯងបងហើយអញ្ចឹងបងណោះគាត់ច្នៃដោយសារគាត់លក់ដាច់គាត់ច្នៃដោយសារគាត់លក់មិនដាច់លក់មិនដាច់ដោយសារប្រផគាត់មិនល្អប្រផខ្លួនឯងមិនល្អលក់មិនដាច់មិនរករឿងគេអាណិតអាណិតណាស់ទៅរកប្រផផ្សេងទៅទៅរកប្រផផ្សេងល្អទៅកុំមកច្នៃទេបើចង់អភិវឌ្ឍខ្លួនឯងទៅរៀនវគ្គជោគជ័យសិនទៅរៀនវគ្គជោគជ័យសិនមែនអូនមនុស្សជោគជ័យគេធ្វើខ្លះមនុស្សជោគជ័យគេធ្វើអីខ្លះទៅរៀនសិនតើបងប្អូនប្រម៉ូសិនតារាសម្រាប់គូស៊ី2កំប៉ុង76ឡានជិះអស់ស្តុកបងទិញតូនតូនទិញអត់តូនទិញណាចាយចាយតោះព្រោះវាជិះអស់ស្តុកអភ័យទោសបងទៅមិនចូលស្តុកឯងម៉ានយើងចូលស្តុកឯងម៉ាន3ចូលស្តុកឯង3ឥឡូវជិះអស់ស្តុកបងណាសារាសម្រាប់គូស៊ី2កំប៉ុង76ឡានហាងក្រុមហ៊ុនអាហារកំប៉ុងផ្សេងដែលលក់សារាសម្បត្តិយកឈ្មោះខ្ញុំទៅប្រាប់មានទេណាតែខ្ញុំអត់ចេញទេមានតឆាជាមួយភ្នៀវទៀតអានឹងអស់ហើយបងអស់ស្តុកហើយអានឹងអាលើនៅតែនេះនេះមានប្រកាសប្រកាសនេះមិនទេបាញ់កដាក្បាលលើនឹងកុហកភ្នៀវភ្នៀវយករសរាយគូស៊ីបោះសម្រាប់ធម្មជាតិអស់ស្តុកបងអស់ស្តុកមានតែនេះបងប្អូនប្រយ័ត្នតិចបងណានេះគូស៊ី C W O S E A គូស៊ីមានប័ណ្ណលេខបញ្ជីការច្បាស់លាស់ណាមានប័ណ្ណលេខបញ្ជីការត្រឹមត្រូវគូស៊ីរបស់សម្បត្តិធម្មជាតិអូខេសម្រាប់បងប្អូនដែលមានបញ្ហាឬដងបាក់ឬដងបាក់ដោះសាច់ច្រមុះដុំគីឈឺក្បាលហើយហើយអស់កម្លាំងឧស្សាហ៍កកខ្យល់ខ្សែពូឡានរះរដូវចុះពោះពេលមករដូវទាស់រីរៃស្ពឹកឈឺសន្លាក់ហើមដៃហើមជើងអធិដាប្រាភិតតកតងរពូច័ន្ទសំអឿនដែលគាត់បានអឺអាថ្ងៃសពតយើងហៅគាត់មកនៅកកដៃហ្នឹងមែនអឺឲ្យរកគាត់វិញដឹងលេខគាត់ណាស់ទៀតអត់ហៅគាត់វិញច័ន្ទសំអឿនខ្ញុំប្រកាសរកឈ្មោះច័ន្ទសំអឿនលោកពូច័ន្ទសំអឿននៅកោះដាច់ដែលគាត់លេបសារាយជាមួយគូទីដើរបានឥឡូវនេះចូលជិត2ឆ្នាំជាងហើយដែលគាត់ដើរបានវិញគាត់ដើរបានវិញ2ឆ្នាំជាងដែលសារសារាយជាមួយគូទីខ្ញុំប្រកាសរកគាត់ឲ្យមកក្រុមហ៊ុនរបស់ធម្មជាតិមានកដោជូនគាត់ព្រោះឯងថ្ងៃសម្ពោធខ្ញុំហៅគាត់មកតែមនុស្សច្រើនពេកបុកគាត់បាក់បាក់គាត់បាក់មនុស្សច្រើនពេកសម្រាប់ចូលទិញបាក់បាក់អតិជនចាស់ខ្ញុំអត់ទេលោកពូច័ន្ទសំអឿននៅកោះដាច់គាត់ញ៉ាំសារាយសម្បត្តិគូស៊ីដើរបានវិញគាត់ដើររួចទេគាត់ញ៉ាំសារាយសម្បត្តិគូស៊ីដើរបានវិញខ្ញុំប្រកាសឲ្យគាត់មកក្រុមហ៊ុនបាធម្មជាតិមានកាដូជូនគាត់ហើយសុភាគាត់ព្រោះអីគាត់ញ៉ាំគូស៊ីដើរបាន2ឆ្នាំជាងហើយគាត់ឈប់លេងគាត់នៅដើរបានវិញដែរតោះអ្នកជំងឺសន្លាក់ហើយដៃហើមជើងស្ពឹកដៃស្ពឹកជើងឈឺក្បាលរ៉ាំរ៉ៃកាពះពោះវៀននឹងហៅកុំអស់ចិត្តកុំខកគេអី
កាពះពវៀនរីរាយអឺបងប្អូនដែលមានបញ្ហាដងគីដងសាច់កំពង់កដងសាច់ច្រមុះស្រ័យសម្រាប់គូស៊ីពូកែខ្សោយបងប្អូនចង់អីនឹងជួយបានតោះស្រ័យសម្រាប់គូស៊ី2កំប៉ុង76លាខែណាមួយប្រអប់ចាស្រ័យសម្រាប់គូស៊ី2កំប៉ុងហូបបាន2ខែហូបបាន2ខែមកណា2កំប៉ុងហូបបាន2ខែតម្លៃតែ76លាទេខែម៉ាក់បិទមុខអសរព្រាមមួយប្រអប់4កំប៉ុងតោះអត់ខ្សែវ៉ាចាអូកូនមកដល់ហើយមានកូនជ្រូកមកហើយល្អណាស់មានកូនជ្រូកមកតោះនីសានីតាសំណប់ចាស់មកប្រងញោមលៀបចំមកទៅប៉ែកគេឲ្យញ៉ាំឆ្នាំលៀបលៀបបាត់ឈឺអត់យល់សូឡាអរឯងដាក់សំណួរអត់យល់តោះស្រីហេងព្រឹកមាញ់ទិញបួនកំប៉ុងអត់មានប័ណ្ណលេខបញ្ជីខាការផងបងស្រីហេងតាក់តងតអ្នកលក់វិញបងទិញពីខាងណាបងសួរមកច្បាស់ហើយរបីក៏មិនប័ណ្ណលេខបញ្ជីកាអាធីតាដាក់លេខបញ្ជីកាឲ្យណាចែកចែកសមាជិកអស់ទៅអឺមកហេងមុនមកអត់ឃើញចែហេងពីណាទៅធ្វើប័ណ្ណនេះធ្វើអូហ្វីសទៅដល់ពេលហេងដាក់កែងហ្នឹងឥឡូវដូចជាភាសាតាមហៅឃើញគាត់បដោយប៉ុន្តែបងខ្ញុំមានសកលចាស់ខ្ញុំប្រើអស់កន្លះកំប៉ុងអឺចិត្តជាហៅអរគុណបងតោះអរគុណបងសម្លាញ់ចារិយាអរគុណបងចារិយាតោះឥឡូវបងមើលប្រម៉ូសិន4កំប៉ុងសារាយសម្រាប់គូស៊ី4កំប៉ុងបងណាសារាយសម្រាប់គូស៊ី4កំប៉ុង4កំប៉ុង152ឡាហូបបាន4ខែបើសិនជាពុកម៉ែចាស់ចាស់អាចហូបបាន15ខែ6ខែណា4កំប៉ុងអាចហូបបាន4ខែទៅ6ខែតាមសុខភាពអ្នកជំងឺតម្លៃ152ដុល្លារថែមសូមមើលការថែមបងថែមជូនមកសារ៉ាយ2រាជនីខាត់ស្បែក1និងស្បូអូលីវ1ជូនបងហ្វ្រីដនៅពេលដែលបងទិញសាច់ចាយហ្នឹង4កំប៉ុង152ដុល្លារថែមបានមកសារ៉ាយមកសារ៉ាយ2 1ចារាជនីស្បែកស1អូលីវម្ដងមកសារ៉ាយបាត់មកអសរភ្លាមគឺថែមទី2បងណាចាហ្នឹងគឺប្រម៉ូសិនសម្រាប់ចាប្រម៉ូសិនសម្រាប់ឃូស៊ីប្រម៉ូសិនរយៈពេល30ថ្ងៃបងណាប្រម៉ូសិនតាមមួយខែបងប្រម៉ូសិនមួយខែបងណាប្រម៉ូសិននឹងតាមមួយខែបញ្ជាក់ជូនមកឲ្យហើយប្រម៉ូសិននឹងតាមមួយខែទេសម្រាប់ឈុតជាបាមុខក៏ប្រម៉ូសិនមួយខែដែរយល់បងណាចាឥឡូវបងមកមើលឈុតជាបាមុខវិញបងឈុតជាបាមុខប្រម៉ូសិនមួយខែដូចគ្នាបងសម្ដែងណាតោះឈុតជាបាមុខធ្វើទុកដូចគ្នាបញ្ជាក់ជូនបងមួយនេះញ៉ាំបងមើលពីនេះណាស្រ័យសម្បត្តិគូស៊ីជាបាជំងឺក្នុងរាងកាយញ៉ាំទៅជាតែធ្វើទុកធ្វើទុកបងណាធ្វើទុកធ្វើទុកបងសម្ដែងបញ្ជាក់ជូនបងអាហារធ្វើទុកឈុតជាបាមុខជាបាមុខជាក៏ធ្វើទុកដូចគ្នាដែរតែបងណាស្រ័យគូស៊ីល្អណាស់បងខ្ញុំតាំងពីចំនួន4ខែឥឡូវកូនកើតបាន4ខែសុខភាពល្អណាស់បងអរគុណផាណាអូអ្នកតងុនសុខភាពល្អទាំងម៉ែទាំងកូនអ្នកកូនខ្ជិលល្អណាស់អ្នកកូនខ្ជិលតនីណាស់មានចេះតោះហេតនីជូនអញ្ចឹងបងស្ដាប់ឲ្យច្បាស់បងសម្ដែងសារ៉ាយសម្រាប់គូស៊ីសម្រាប់ធម្មជាតិធ្វើទុកណាស់ឈុតឈៀបាមុខសម្រាប់ធម្មជាតិក៏ធ្វើទុកដូចគ្នាដែរធ្វើទុកណាស់បងសម្ដែងធ្វើទុកណាស់បងគ្រាប់បានគ្រាប់មកបងមិនទ្រាំបានបងកំទល់គិតសម្រាប់ចិត្តថាតិ
អូវ៉ានីអូសំវ៉ានីណៃឆាតចូល paper ឆាតចូល paper សំណប់ចិត្តតោះតើបងអានេះលេមេជីតម្លៃ35ដុល្លារទិញមួយគឺថែមអូលីវចំនួនម្ដងហ៎បងថែមអូលីវចំនួនម្ដងភ្លាមៗតម្លៃតែ35ដុល្លារឯងអានេះលៀបទៅគឺធ្វើឲ្យមុខយើងអស់មុនធ្វើឲ្យមុខអលោងបាត់មុនសាច់មុនកាមអីទាំងអស់អញ្ចឹងបងបងណាចង់បានមុខស្អាតបើសិនជាលៀបទៅមានធ្វើតុកអីបើចង់ស្អាតលៀបតទៀតទៅលៀបហើយគឺបានមុខស្អាតសមមុខអលោងគឺអត់មានមុនតទៀតទេណាអូខេបងចាធ្វើតុកឈប់ជាបានមុខលក់រយៈពេលតែ30ថ្ងៃបងណាឈប់ជាបានមុខលក់រយៈពេលប្រម៉ូសិនបញ្ចុះតម្លៃ50 40% 50% ដល់ 60% លក់រយៈពេលតែ30ថ្ងៃទេប្រម៉ូសិនឈប់មុខទាំងអស់ cosmetic គ្រប់មុខទាំងអស់ចុះតម្លៃឲ្យថែមអូលីវម្ដងពីលើទៀតចុះតម្លៃឲ្យថែមអូលីវម្ដងពីលើទៀតបងសំឡាញ់ណាបងណាចុះតម្លៃថែមអូលីវទៀតលឿនលឿនចូលមើលទាំងអស់គ្នាតោះឥឡូវខ្ញុំសូមប្រាប់ពីប្រម៉ូសិនណាបងណាហើយសូមនិយាយទៅអត្ថប្រយោជន៍សិនឈប់នេះបងប្រើបីមុខនេះ mascarize បិទភ្លាមសអភ្លាមបិទជាប្រចាំកាត់បន្ថយជួងកាត់បន្ថយក្រហមកាត់បន្ថយរលោមធំធំកាត់បន្ថយជ្រួញសេរ៉ូមសាច់ចាំសេរ៉ូមសាច់ចាំបតាំងស្បែកមុខសម្រាប់អ្នកដែលជ្រួញខ្លាំងជ្រួញខ្លាំងរលោមធំធំបើហៅខ្មុកសេរ៉ូមសាច់ចាំពូកែសំខាន់គឺជាសេរ៉ូមខូឡាជែនដើមលាបជាបាតជ្រួញឡេមេជីកឡេមេជីកជាប្រភេទឡេជាបាមុខអ្នកដែលជួងតិចតិចអាចរុយតិចតិចក្រហមញីសាយតិចតិចមុនការស្បូនមុនផ្ទុះមុនដបមុនធំធំមុនកក់រងរងធំធំមុខជ្រួយខ្លាំងមុខប្រហោមុខខ្មោតបងប្អូនណាមុខប្រហោមុខខ្មោតលេមេជីកជួយបានអញ្ចឹងបងប្អូនមុននឹងសម្រាប់ចិត្តទេគិតឲ្យច្បាស់សិនឈុតនេះធ្វើទុកណាក្នុងចំណោម10នាក់មាន5នាក់លាបទៅធ្វើទុកណា5នាក់ទៀតអត់ធ្វើទុកទេអ្នកដែលអត់ធ្វើទុកបងប្អូនណារ៉ូដេវីតអ្នកដែលធ្វើទុកគាត់លៀបតែមកទឹកកលខែស្អាតបងប្អូនណាចាចង់និយាយថាបងប្អូនខ្ញុំទៅពេទ្យគាត់ថាលៀបច្រមុះហើយច្រមុះហៀសទឹករហូតលៀបឆ្នាំបាត់តែមិនលេបទេហើមខ្លួនបានបងបានតែធ្វើទុកណាអឺសូឡាបងសូឡាបានតោះឈុតមុខសម្រាប់ធម្មជាតិធ្វើទុកហើយស្អាតតែម្ដងបងនិយាយពីសបូលៀបបងល្អណាស់ខ្ញុំមានមុនប្រើលើកដំបូងវារៀងធ្វើទុកណាស់តែប្រើហើយមុខឡើងលោងសភ្លឺស្អាតតែហ្មងអរគុណសៀងសៀងសំណប់ចិត្តអរគុណប៉ៅតោះឈុតមុខសម្រាប់ធម្មជាតិផុតពីធ្វើទុកមកស្អាតណាមកទុកហ៎វ៉ាត់ហៃហៃអីមកឈូបងសែនមកអូស្ត្រាលីអូស្ត្រាលីញ៉ាំបានទេអូស្ត្រាលីញ៉ាំបានញ៉ាំបានសំណប់ចិត្តចាន់ណាសុធាញ៉ាំបានចាន់ណាសុធាញ៉ាំបានអូនដកតែអាមេរិកនេះអាមេរិកហើយនៅកាណាដាដកតែអាមេរិកកាណាដាទេបិទមករយៈពេលតិចទៀតញ៉ាំបានវិញសៃពើពងចាំដៃតោះឈុតមុខសម្រាប់ធម្មជាតិធ្វើទុកណាបងសម្រាប់ឲ្យច្បាស់សម្រាប់ជាច្បាស់មុនតិចតែផុតពីធ្វើទុកម៉ែស្អាតណាបងណាផុតពីធ្វើទុកម៉ែស្អាតអរគុណសុធាបញ្ជាក់ម្ដងទៀតបងណាផុតពីធ្វើទុកម៉ែស្អាតធ្វើទុកម៉េចឡើងខ្មៅលើដើមឡើងជន់លើដើមឡើងក្រហមលើដើមឡើងមុនរោលឡើងមុនធំធំឡើងល្មោះឡើងហៅផុតពីធ្វើទុកបានស្អាតតែស្អាតស្អាតមកជីវិតសម្រាប់អ្នកដែលខូចមុខអ្នកដែលខូចស្បែកមុខ
អ្នកដែលមានជន់តិចតិចអីរុយតិចតិចក្រហមយាយសាយតិចធ្លាប់ប្រើជាតិកាត់របស់គេមកពីមុនណាបងធ្លាប់ប្រើប្រផពីមុនមកកាត់ស្បែកមុខជាតិកាត់ណាប្រើជាតិកាត់ទៅពេលអញ្ចឹងវាអាចស្ដើងក្រហមដូចម្នាក់ស្រីមិញមុខធំមិញហ្នឹងណាម្នាក់មុខធំអាវលឿងមិញហ្នឹងណាគាត់ប្រើរបស់គេខូចមុខគាត់ប្រើរបស់គេខូចមុខប្រើជាតិកាត់បន្តមកគាត់ប្រើឈុតហ្នឹងអត់ស្អាតព្រាមទេធ្វើទុកណាស់ឡើងរោក្រហមរោដើមអូចាន់ថាចាន់ណាសុធីអូនឈុតលេខ្លួនផែ2ខែទៀតបានចូលស្តុកបើនៅក្នុងក្រសួងសុខាភិបាលបើតតែចេញច្បាប់ពីក្រសួងសុខាភិបាលបានចេញលក់សំណត់ចិត្តសុធីអញ្ចឹងនិយាយបោះក្រោយម្ដងទៀតសម្រាប់ឈុតមុខបើបងធ្លាប់ប្រាប់ប្រផគេមកខុសស្បែកមុខបងមកប្រាប់ប្រផខ្ញុំធ្វើទុកណាស់ផុតពីធ្វើទុកបានស្អាតជែកជួម្ដងទៀតខ្ញុំខ្លាចបងខ្ញុំខ្លាចបងអោះរើរឿងខ្ញុំខ្ញុំខ្លាចបងធ្វើចិត្តបាបបងរើរឿងខ្ញុំចាសុភាគុណវត្តវិធាស្រ័យសមត្ថចែល្អណាស់អរគុណសម្រាប់ចិត្តតោះអូខេឥឡូវបងមើលប្រម៉ូសិនបងដឹងហើយថាឈុតនោះវាធ្វើទុកម៉េចហើយស្អាតម៉េចឈុតហ្នឹងណាចែដូចកែវបែកហ៎បងស្រីអ្នកនោះគាត់លៀបឈុតនោះធ្វើទុកហ៎មកធ្វើទុកមែនតើហើយខ្ញុំក៏បាត់ហើយខ្ញុំឯងបាត់ហើយតែពិតវាប្រខោឈ្មោះក្រសួងខែបានក្រសួងគេប្រឹងបានយើងមកធ្វើអីពេលវាប្រខោឈ្មោះក្រសួងខែបានយើងមកធ្វើអីខ្ញុំនិយាយឈុំចូលស្តុកវិញខ្ញុំធ្វើឯកសារយើងទុកឲ្យក្រសួងចាត់ការទៅអាឈុំនេះហាឈុំនេះហាឈុំនេះចាយើងទុកសាំចា feedback មិញ feedback អ្នកចោះមុខតិចចាំនេះតោះខ្ញុំមកបងប្អូនមើលតិចបងណាព្រោះឯងមុនថ្ងៃបងសម្រាប់ចិត្តតិចបងគិតសិនបងណាចាបងស្រាយគូស៊ីខ្ញុំហូបបាន6ថ្ងៃអ៊ឺហឺម៉ែរ៉ានីកុំចង់ធ្វើទឹកបើតាអាហ្វីតបេដែលបងស្រីជួមមុខដែលជួមមុខដែលពួកម៉ាក់គាត់និយាយយកតមកដល់ពេលមុខគាត់ស្អាតគេទិញមកគ្នាគេចង់ទិញដែរនេះចាអត់ចៃនេះអូនឯងឆាមិនចៃនេះអរិអាអាឆាមិនចៃឃើញហើយអាលោកបងលៀបម្សៅគេខំបងលៀបអានឹងបានបងនេះមែនអូអានឹងលេជាមួយចារាយនេះឡូខ្ញុំនេះឡូមានដាក់មួយដាក់អពិនចាំគិតមកសិនបងឯងចាប្រជុំចាប្រជុំចាប្រជុំទីចាប្រជុំចាខ្លាំងតើបានតែចាបិទឡាយចាប្រជុំចុះបងស្រីនៅណាញ៉ាំមកគាត់ជាប់មកបងចាំអូចាំបន្តែតែខ្ញាល់ណាអឺខ្ញុំឲ្យឆែមើលព្រោះខ្ញុំបានថតទុកអត់ទេដល់ពេលគាត់លៀបហើយគាត់ឲ្យកូនគាត់លៀបដល់ពេលលើកូនគាត់ឡើងមុនឡើងអីនេះគាត់អញ្ចឹងគាត់ថាបន្តែបន្តឲ្យលៀបអញ្ចឹងព្រោះថាប្រហែលជាដូចហ្នឹងដែរហើយមកក៏មកឆាឃើញយកបានឆែឆៃព្រោះខ្ញុំគាត់ដល់ប្រាប់ពេលអានេះអឺមុខមុនលៀបអានេះគាត់លៀបបានមកយីគាត់នេះណាឆាមែនអត់ផងគាត់ឲ្យចាយមើលនេះនេះណាឆាប់ណាស់មិនឃើញឆាប់មិនខ្លាំងណាខ្ញុំមានខ្លាចចំថាខ្ញុំគាត់ឲ្យគាត់ចាយមើលពីនឹងពួកគាត់ឆាប់បោះភេងអូម៉ែអូអាកាច់ពួកឯងជារោមិនឃើញតែណាចាប់ខ្ញុំហ្នឹងដល់ពេលទៅខ្ញុំហៅហ្មងឥឡូវគាត់គាត់លាបមុខស្អាតហើយគាត់ដំបូងគាត់មានបញ្ហាជាប់តែគាត់អត់មានមុនទេតែដល់ពេលគាត់លាបទៅរៀងឡើងមុនហើយរៀងជាប់ខ្លាំងជាងមុនទៀតដល់ពេលលាបបានប្រហែលជាយកដូចជា3អាទិត្យឥឡូវពួកគាត់ចាប់ដាំស្អាតដល់វិញទៅទីពួកម៉ាក់គាត់មិនបងស្អីឲ្យអូយទៅ
អ្នកដែលស្គាល់គាត់ហ្នឹងថាចាអូចាទៅៀបផលិតផលបណ្ដាឲ្យការមុនមកគាត់ជាប់មកថ្នាក់ហ្នឹងទេដល់ពេលឥឡូវមិនគាត់ជាប់ខ្លាំងម៉េចដល់ពេលគាត់ថាហែងថាអីថាតោះអញខ្វល់ទេអញរៀបសិនព្រោះដោយសារថាគាត់ពួកគាត់ថាមិនមែនគាត់ច្រើនតែញ៉ាំមិនតែនេះគឺគាត់ធ្វើគេច្រើនណៃចាអរគុណហើយចេញមកចេញមកញ៉ាំចេញមកអត់មានអត់មានទឹកដមឯងញ៉ាំថាចេញមកខ្ញុំខ្លាចកាមេរ៉ាចាបងស្ដាប់ឲ្យច្បាស់បងណាគាត់ឈ្មោះអេងលីនលីនលីនឆៃឆៃឆៃកន្លែងគាត់ឆាតតាមឲ្យច្បាស់សិនបងមុននឹងទិញខ្ញុំគឺខ្ញុំកម្មករស្រុកថៃជំរាបសួរសំណាក់ចាត់ខ្ញុំឈឺក្បាលលេបសារ៉ាទូស៊ីបានធូរចាលចាអស់កូនសំណាក់ចាត់ឲ្យកម្មងបានហូតបងសម្លាញ់នឹងកម្មងម្ដង200ជាង300ហើយនេះកូនក៏ដែរចាកូនគាត់ច្រាំផ្លឹកទុកហើយចេញមុនកប់នឹងឲ្យគាត់ចេញមុនហ៎តែគាត់មានប្រវត្តិចលៃមកហើយគាត់មួយមកច្រើនណាស់បើតែគាត់និយាយឥឡូវមកគាត់ស្អាតមកគាត់ស្អាតចំណុចជុំខ្ញុំគាត់ឥឡូវនេះឥឡូវនេះចាប់ផ្ដើមស្អាតអញ្ចឹងបើកាលមុនអាកន្លែងខំខំចុះកាហ្នឹងថាជន់ខ្លាំងហ្មងគាត់បាត់ប្រហែល100ឯងគាត់ថាគាត់បានបញ្ជាក់ហ្មងតែគាត់ថាខ្ញុំឃើញគាត់ច្រើនអឺកុំឲ្យវយតបញាវយទៀតខ្ញុំប្រាប់ឲ្យគាត់ថាគាត់អត់សូវជាសេះអសយទេតែគាត់ថាគាត់សូវសេះអញ្ចឹងណាអូបងឲ្យមើលតិចបងប្អូនមើលមុខគាត់តិចតែបាត់ច្រើនតែបាត់ច្រើននេះនេះមើលតិចមើលនេះអ្នកជាប់ណាបងណានេះលង្កត់មើលមិនសូវឃើញទេអរេអរេហ៎អានេះរយៈពេលធ្វើទុកធ្វើទុកហ៎អានេះធ្វើទុកហីអានឹងធ្វើទុកចេញមុនចេញអីអញ្ចឹងណាដល់ពេលស្អាតរយៈខោទៀតនេះមកគាត់បងណាមកគាត់ទៅកម្មងបានបើសិនមួយថ្ងៃនេះផ្ញើឲ្យគាត់ទៅមកគាត់អូខេគាត់ជាប់ហើយក្រហមឲ្យមុនទៀតថាថានឹងឲ្យគាត់ថាស្បែកមួយរបស់គាត់នឹងស្ដាងចេញទៅស្បែកក្រហមចាមកសែតែខ្ញុំសួរគាត់ទៅថាកាលមុនគាត់ផលិតផលឆ្នពេកអញ្ចឹងវាធ្វើឲ្យមកគាត់ស្ដាងចេញទៅស្បែកក្រហមតែឥឡូវគាត់ថាទៅស្បែកនឹងគាត់ចាប់ដើមមើលឲ្យឃើញដែរខ្ញុំគាត់ថាបើជាប់គាត់ដឹងលឿនពួតយកបាត់អស់ច្រើនណាស់នេះគាត់បាត់អស់ខ្លះហើយមុខរលោងហើយតែថ្ងៃក្រោយអាមុខហើយពីមុនមកគាត់មានផ្ញើមកនេះធ្វើទុកឯងធ្វើទុកហ្មងនេះឆនហ្មងអាហ្នឹងអាហ្នឹងមុនឬក៏ធ្វើទុកអាហ្នឹងមុនពេលមិនទាន់លៀបអូអត់ដល់ពេលគាត់ធ្វើទុកធ្វើទុកហ្នឹងជាប់ហ្នឹងបាត់ចង់ខ្លះខ្លះហើយប៉ុន្តែគាត់ដល់យើងឡើងអីចឹងណានេះមុនលៀបអូខេជាប់ខ្លាំងសុថាវតាខ្ញុំមើលនេះបន្តមកអានេះមកធ្វើតុកហ្នឹងហើយធ្វើតុកនេះធ្វើតុកនេះធ្វើតុកតបមកនេះគាត់លៀបបានមួយថ្ងៃដឹងអត់ហ្នឹងគាត់លៀបបាន3អាទិត្យអីហីនេះលៀបបាន3អាទិត្យហើយគាត់ធ្វើតុកមួយថ្ងៃដឹងគាត់ធ្វើតុកហ្នឹងគាត់ថាធ្វើតុកឡើង10ថ្ងៃជាងហ៎តុក10ថ្ងៃគាត់លៀបដែរយូរដែរតុក10ថ្ងៃហើយតតទៅមើលថ្ងៃខែគាត់ទិញចាគាត់តាំងពីចូលកម្មភ័យមកឃើញបងគាត់ទិញរហូតទិញម្ដងអស់200ជាង300អញ្ចឹងមកគាត់ចាគាត់ធ្វើតុកគាត់ធ្វើទុកចុងក្រោយគឺគាត់បានស្អាតបដាបងប្អូនណាចាអញ្ចឹងខ្ញុំបញ្ជាក់ជូនមកហើយចាខ្ញុំបញ្ជាក់ជូនបងប្អូនហើយតែឈុតនឹងធ្វើទុកណាមុននឹងបងទិញបងសម្រាប់ចិត្តសិនបងណាឈុតមុខធ្វើទុកណាអបានតែប្រទេសអូហូគ្រប់មុខហ្មងគូអបានគាត់មកផ្ទះគាត់ថតឲ្យមើលទៀតអញ្ចឹងបងណាអបានគាត់គឺមកផ្ទះគាត់ធ្វើទុកប៉ុន្តែគាត់នៅបន្តប្រើចាអីដោយសារតែគាត់ជឿជាក់សម្ដេចអូនអូយចូលភាសាថាមើលទុកជ្រុកជ្រុកបងជ្រុកមកជាអត់ហើយចូលឡាយយូរឡាយក្រាស់ឌីងម៉ាក់ខ្ញុំដែរយើងជឿម៉ាក់ខ្ញុំនេះអស់ដៃខ្ញុំមកទៅនេះមួយនេះបងនេះមួយនេះអត់ជឿនេះជឿតិចបុគ្គលិកនេះ
ស្រាយតាមវិសុនេះបកាត់ខំឲ្យទិញអើយទិញទិញទៅទេម៉ែផឹកទៅនេះនេះមានបកាត់នេះខ្ញុំមានទិញទេថាបានជឹងមានបកាត់នេះបងប្អូនមានតែអាណាជាគ្រប់មុខអញ្ចឹងទេខ្ញុំកាប់ពាក់ខាងវាបងប្អូននិយាយការប៉ិនចាយអត់មានបោកប្រាំងទេនេះជាមួយខ្ញុំកាប់ពាក់ខាងវាបងប្អូនទៅពេលចូលធ្វើការទៅបើដឹងថាអូចាំងវិញនេះចាំបានហាពីមុនមកហ៎អញ្ចែពេលខ្ញុំឡាយនិយាយអញ្ចឹងណាជឿទេវាមិនដែរបងអត់ជឿមែនមកបងឯងមិនជឿមកបងឯងមិននៅសម្រាប់ធម្មជាតិបងមិនបាច់យូរទេតាមមកទឹកឯងនេះអានេះនៅ3ខែ3ថ្ងៃហ៎នៅតែ3ថ្ងៃវាជួបអ្នកជំងឺជាផ្ទាល់ភ្នែកវាវាលើកពេញជាវាឯងតែគេបានជាមិនខ្លះអញ្ចឹងបងមិនបាច់នៅយូរទេបងមកនៅសម្រាប់ធម្មជាតិណាតែ3ថ្ងៃនេះគាត់ក៏បងបានជួបអ្នកជំងឺជាដែរណាជាមុខជាខ្លួនជាជំងឺជាគ្រប់ភេទស្រាគឺស៊ីល្អមែនអរគុណកម្មកោសុខាយសំណប់ចិត្តអញ្ចឹងខ្ញុំនិយាយអញ្ចឹងអ្នកដែលមិនជឿបងទៅមើលប្រផផ្សេងបងជឿតែបងចង់ឈ្នះបងមនុស្សសម្រាប់ធម្មជាតិបងបងនៅសម្រាប់ធម្មជាតិបងដឹងអូបើគេពិតពិតមិនលុំលុំទេបងចាចាណារីសំណប់ចិត្តស្ដីចាអញ្ចឹងបងមើលហើយឈប់ជាបាមុខមិញណោះឈប់ជាបាមុខមិញវាស្អាតវាធ្វើមុខបងស្អាតជន់តិចតិចអាចរយតិចតិចក្រហមញីសាយតិចតិចពូកែមុនខ្ទូមុនដបមុនធំធំមុនកប់ពូកែក្ររំរងធំធំខ្មោខ្មោតបហោពូកែអ្នកមុខខ្មៅខ្លាំងហើយជួនពូកែតែវាធ្វើຕົកធ្វើຕົកណាបងធ្វើຕົកណាបងមុននឹងសម្រាប់ចិត្តតែងគិតឲ្យច្បាស់ចាំតែងដូចបងស្រីមិញអញ្ចឹងគាត់យល់ពីខ្ញុំហ៎មិត្តភក្តិគាត់និយាយមិនក៏គាត់ខ្វល់ដែរមកភាក់គាត់ថាគេជឿតែលឿនអីប្រេះផ្ដាសពីមុនអត់មានជွမ်းឥឡូវពីមុនជွမ်းតិចតិចឥឡូវជွမ်းខ្លាំងក៏អត់ខ្វល់គាត់នៅតែលាបតរមុខគាត់ស្អាតគាត់នៅតែលាបតរមុខគាត់ស្អាតបញ្ជាក់ប្រផនេះបើសិនជាមុខបងធ្លាប់ប្រើជាតិកាត់ពីមុនណាបងលាបទៅគឺធ្វើទុកណាស់តែបើមុខបងដែរប្រើជាតិកាត់អីទេបងមិនដែរធ្លាប់ប្រើជាតិកាត់អីទេបងលាបឈុតនេះតាកន្លះខែស្អាតបណ្ដាបណ្ដាឯងជាជួងមកណាបងលាបឈុតនឹងតាកន្លះខែស្អាតបណ្ដាបណ្ដាឯងបងសំណាញ់ចាតោះមកមើលតម្លៃបញ្ចុះតម្លៃ30 40% 50% 60% ខែអូលីម្ដងពីលើទៀតរយៈពេល30ថ្ងៃតោះបងមកមើលឲ្យបងប្រម៉ូសិនលក់រយៈពេលតែ30ថ្ងៃទេបងប្រែខ្ញុំលាបមុខបោះបងលើស្អាតណាស់អូយម៉ែដានីឲ្យប្រើទាំងប្រែទាំងប៉ុនឯងប្រើតាំងពីស្រ័យប្រើតាំងពីលេមុខនេះអូដល់ពេលអានេះវាពិបាកលើកអាពោះតិចលើកពោះតិចបងប្រែខ្ញុំលាបលេមុខបងឥឡូវស្អាតណាស់បងអូយប្តីក៏លាបលេមុខដែរប្តីប្រពន្ធគេនេះល្អម្ល៉េះតោះឈុតព្យាបាលមុខរបស់សម្រាប់ធម្មជាតិលក់បញ្ចុះតម្លៃ 50% 40% 50% 60%បន្ថែមសាប៊ូអូលីវពីលើម្ដងទៀតលឿនលឿនអស់គ្នាលក់រយៈពេលតែ30ថ្ងៃទេបងប្អូនណាចាយ៉ាអត់អីមកបានបងតោះបងមើលអស់គ្នាឈុតលេមេជីកនេះលេមេជីកចំណុះ130ក្រាមលេបាន2ខែតម្លៃ50តម្លៃ50ចុះលសតែ35ខែអូលីវម្ដងពីលើ35ដុល្លារបាន2មុខណាធ្វើຕົកឡើងខ្មៅលើដើមធ្វើຕົកឡើងខ្មៅលើដើមឡើងជន់លើដើមឡើងមុនលើដើមល្មោះហើយផ្សេងផ្សេងទៀតអានេះធ្វើຕົកចាបងល្អមែនអរគុណសំណប់ចិត្តអូខេតោះ
អ្នកតងងួនអ្នកកោខ្ជិលនេះសានណាបងមើលប្រម៉ូសិនដល់ទៀតណាលក់បញ្ចុះតម្លៃឲ្យថែមអូលីវម្ដងពីលើទៀតរយៈពេលតែ30ថ្ងៃឯងឡេម៉ាជីក130ក្រាមលាបបាន2ខែតម្លៃ50ដុល្លារចុះសល់35ថែមអូលីវម្ដងពីលើបាន2មុខ35បាន2មុខសរុបសាច់ចាំសរុបតឹងមុខ170ចុះសល់40 170ដុល្លារចុះសល់40ដុល្លារថែមអូលីវម្ដងពីលើបាន2មុខ40ដុល្លារបានអូលីវម្ដងទៀត40ដុល្លារបាន2មុខម៉ាសរ៉ៃអានេះពិសេសជាងគេម៉ាសរ៉ៃបាត់ភ្លាមសោះភ្លាមធានាជូនបាត់ជាម្ចាស់កាត់ថយក្រហមកាត់ថយជាប់កាត់ថយរឿងរងធំធំបាត់ភ្លាមសោះភ្លាមពូកែមែនតើម៉ាសរ៉ៃ140ជាន់320ឡាខែមកលឿនម្ដង20ឡាបាន2មុខម៉ាសរ៉ៃ140ឡាចុះនៅសល់20ឡាចុះ 50% ណានៅសល់20ដុល្លារខែមកលឿនម្ដងពីលើទៀត20ឡាបាន2មុខលេប្រឹកលេការពារដំណើរថ្ងៃលេការពារកបៃឡាអីរួចថ្ងៃអនាគតចំនួនផ្សាយត្រួតចំនួនផ្សាយផាកបាន25ដុល្លារខែមកលីម្ដង25ដុល្លារបាន2មុខ25ដុល្លារបានលេប្រឹកមួយបានអូលីម្ដងរាជនីស្បៃសធ្វើទុកតាមជាតិពលបើ2-3ថ្ងៃទៅ2ខែធ្វើទុកប៉ុន្តែភិកចានធ្វើទុកកន្លះខែទៅ1ខែឬក៏មួយទឹកអត់ទៀងរាជនីខាត់ស្បែកអសរទនីជូនខាត់ភ្លាមសរភ្លាមទនីជូនអាលីតតាន់ខាត់ស្បែកណាគាត់តែខាត់ស្បែករាជនីស្បែកសរទនីជូនថាខាត់ភ្លាមសរភ្លាមខ្ញុំទនីជូនមួយឈុត25ដុល្លារខាត់បាន3ដងទៅ6ដងថែមអូលីម្ដងពីលើទៀត25ដុល្លារបាន2មុខ25ដុល្លារបាន2មុខបានរាជនីស្បែកសរមួយបានអូលីម្ដងណា25ដុល្លារបានរាជនីស្បែកសមួយបានអូលីម្ដងរាជនីស្បែកសក្រែមអូកានិកក្រែមជាបាបោមាត់15ដុល្លារបានពីមុខក្រែមអូកានិកម្ដង15ដុល្លារម្ដង30ចុះ 50% នៅសល់15ថែមអូលីម្ដង15ដុល្លារបានពីមុខកុំបកែថាសម្រាប់ធម្មជាតិនោះថ្លៃនឹងរួចខោសាប៊ូអូលីវពូកាលេមួយហូគុណភាពមិនបាញ់ໃຫយទូពូនឹងដល់ហើយកាប់ស្រីកាប់ស្រីគេទេតាហ៎មកលេងមែនណាអូបើអត់មុំខ្វាច់ចាយពីមុំខ្លងធៀងខាងណាទៅស្ទៀមមើអត់មានទេហ្នឹងហើយបងប្អូនលឺអត់ feedback សាគ្នាឯងស្រ័យទូស៊ីល្អមែនពីមុំខ្ញុំមករដូវចុកពោះឥឡូវបាត់ចុកពោះហើយអស់បីកំប៉ុងជាងអរគុណមៃលីអរគុណសំណប់ចាតអរគុណបងចាតោះមកមើអូលីវល្អលេខ1សាប៊ូអូលីវមកល្អមិនយល់លុយអ្នកលុះហ៊ាននិយាយអ្នកដឹងផងភាសាហេតុអីខ្លាញ់មុខបងណាខ្លាញ់មុខជាត្រៃបានណាដូរលៀបបាក់មុនរោលពូកែមុនខ្នងមុនគូតឯមុនខ្នងមុនគូតក៏ពូកែស្រែងកងល្មោះឯក៏ពូកែឆ្កែបងឆ្កែបងមានកែស៊ីឯបងចឹមឆ្កែមានកែស៊ីមែនឆ្កែកែស៊ីដូរលៀបក៏បាត់ដែរងัวរីមូវមេអាប់បានខ្លាំងរំរងធំធំអេមែនទេអឺមុនក្បាលខ្មៅកាត់បន្ថយបានម៉ែបកែចែនៅដងសាច់ល្អអើយបងសុផានយ៉ាអើយបងសំណក់ចិត្តអើយបងកុំតម្លាក់លេខបងសំណងចិត្តអូនកុំតម្លាក់លេខបងអីគេអីគេអីគេល្អដងមុនខ្សាច់មុនខ្សាច់ហ៎ចាញុំដងអស់ហើយមុនខ្សាច់បកែឲ្យតម្លាក់13ថ្ងៃជុំថ្ងៃមុនខ្សាច់តបកែដែរបងសំឡាញ់ចារមាស់ខ្នងក្លិនក្លៀកក្លិនខ្លួនក្លិនសាក្លៀកក្លិនខ្លួនក៏ពូកែដែរ
មួយដុំឯ10ដុល្លារបងទិញដល់ទីតាំងទិញដល់ក្រុមហ៊ុនបងណាមួយដុំ10ដុល្លារបងសំឡាញ់មួយដុំ10ដុល្លារទិញនៅក្រុមហ៊ុនបើបងចង់ឲ្យគេដឹកជូនជូនបងទិញចេះ2ដុំ20ដុល្លារថែមជូនម្ដង2ដុំ20ដុល្លារថែមជូនម្ដងទិញទិញ2ដុំបាន3ដុំណាទិញ2ថែម1អូលីវ2ដុំថែមជូនម្ដង2ថែម1តែ20ដុល្លារឯងនេះ3ដុំនេះតែ20ដុល្លារបងសំឡាញ់3ដុំ3ដុំតែ20ដុល្លារទេបងសំឡាញ់ណាចាប្រម៉ូសិនហ្វូមកឡាអូនតូចនឹងមកអូនហ្វូមកឡាក្រុមខេតហ្វូមកាកឡាដុសមុខសខាត់ស្បែកសកាត់បន្ថយសង្វាបងមើលប្រម៉ូសិនហ្វូមកាកឡាដែរមានប្រម៉ូសិនចុះថ្លៃបងជាលើកទី1មួយលៀងសំណប់ចាស់ឆាចុះពេកសំណប់ចាស់ហេភៀវក៏ប្រាប់សាប៊ូអូលីវដល់ខ្លួនក៏សដែរហេគេអ្នកលួតដល់អីទេភៀវក៏ប្រាប់វិញអរគុណសំណប់ចាស់ញុំភ្លេចនិយាយត្រង់ហ្នឹងបងអូលីវដល់មុខសអត់ចាអូលីវដល់មុខសហ្នឹងហើយខ្ញុំដល់មុខសដែរហើយភៀវក៏និយាយថាចាំតិចសំណប់ចាស់ចាំតិចអូនសំខាន់ណាស់គឺអូនគាត់និយាយថាចាបើយើងពិបាកបកយើងអត់ដឹងធ្វើមិនបាត់ទៅបាត់ល្អសាប៊ូអូលីវដល់ខ្លួនក៏សដែរហ្នឹងហើយបងផល្លាត្រូវបងត្រូវខ្ញុំភ្លេចនិយាយត្រង់ហ្នឹងបងសំទោសបងអូឈុតមុខក៏ប្រាដែរខ្ញុំលាបឡើងមុនបងតែមុខឡើងសសពណ៌តិចតិចបាត់ហើយអូនតោះអូខេសាប៊ូអូលីវដល់មុខសហើយណាដល់ខ្លួនក៏សដែរឥឡូវបងប្រមូលហ្វូមកាកឡាអត់ដែរមានប្រមូលសិននេះណាជាលើកទី1ដែលខ្ញុំប្រមូលសិនបញ្ចុះតម្លៃហ្វូមកាកឡាឥឡូវមុខឡើងតឹងស្អាតអាយ៉ាសុភ័ណ្ឌសំណប់ចាស់មុននឹងខ្ញុំជួបបងនៅខាងក្រៅស្អាតណាអូយាយលាក់យាយណាក់ជួបពេលណាអូខេជួបសុភ័ណ្ឌខ្ញុំលាបឡើងមុនបងតែមុខឡើងភ្លឺលោងឡើងតឹងហ្មងអូអូនឯងតឹងឫសានេះបើសរោមុខសរោវាតឹងមុខសាហាវអូនតែកុំលាបខាងក្រៅណាតឹងដូចគ្នាអូហ្វូមកាកឡាដោះមុខសោភ្លៀងខាត់ស្បែកសោភ្លៀងខាត់ស្បែកបំបាត់សង្វាពូកែណាអ្នកកូនខ្ចីយកហ្វូមកាកឡាលាយជាមួយអំបិលទុំគ្រូឆ្មាទៅដោះកោជូកោឲ្យសពខាត់40នាទីរងថ្ងៃបាត់សង្វាប្រម៉ូសិនបញ្ចុះតម្លៃជាលើកទី1ដែរ120ដុល្លារចុះទៅសល់15ដុល្លារខែអូលីវម្ដងបានពីមុខ15ដុល្លារបានហ្វូមមួយបានអូលីវមួយឃើញអត់អត់ដែរមានទេ15ដុល្លារបានហ្វូមមួយអូលីវម្ដងអត់ដែរមានទេបងអត់ដែរមានសោះហ្មងណាអត់ដែរមានទេបងលក់តែ30ថ្ងៃឯងថ្ងៃទី9ខែ12ថ្ងៃទី9ខែ12ចាប់ប្រម៉ូសិនហ្នឹងបងណានៅសល់30ថ្ងៃទៀតហ្វូមកាឡាដូចមួយ100ក្រាមដោះបានយូរអូលីវម្ដងពីនេះបូកចូលគ្នាតែ15ដុល្លារឯងចាសរុបទៅខ្ញុំឡាយខ្ញុំឲ្យគាត់ឡាយទៅខ្ញុំនិយាយតែឯងទេនេះទៅគាត់មិននិយាយទេគាត់រកឈុត100ទៀតណាគេឈុតចាំបានឈុតឈុត100ចាប់ឲ្យបើមីសំណប់ចាស់តោះអលេនយាយតើបងហ្វូមលាបមុខកែកាឡានេះតម្លៃ15ដុល្លារចាំមើលមុខវាលាបមិនជីមើលតិចទៀតអឺហ្វូមលាបមុខនេះតម្លៃ15ដុល្លារថែមអឺសាប៊ូអូលីវមួយហ្វ្រីហើយសាប៊ូអូលីវនេះគឺលក់មួយ10ដុល្លារណាបងមុខអីគ្រឿងធ្វើមើលនេះចឹងចាតើបង
រួចរាល់ឡើងចំណោះហើយចំណោះស្តុកហើយអរគុណយាយណាអឺគេអត់ស្តុកស្អីសារ៉ែអត់ស្តុកលេបអត់ទេហើយក៏ប្រលឹកគេពេកយ៉ាងក៏លុបភៀវបងយើងខ្ញុំអត់តែសារ៉ែបងសារ៉ែគូស៊ីចំអត់ស្តុកបើឈុតមុខឈុតខ្លួនអត់អស់ទេនៅលឺច្រើនប៉ុន្តែចិត្តអស់នេះគ្នាទៅចិត្តចូលស្តុកអានេះចិត្តអស់តែ2ថ្ងៃទៀតចូលស្តុកអញ្ចឹងណាចានិយាយទៀតខ្ញុំមកនេះទៀតមិនចាស្រ ãi មកសិនស្រ ãi តែអ្នកទៀតឲ្យប្រមូលសិនអស់ទៅតើបងឥឡូវយើងមកមើលឈុតស្រ ãi សមុទ្រគូស៊ីវិញណាស្រ ãi សមុទ្រគូស៊ីនេះតម្លៃ38ដុល្លារអញ្ចឹងបើបងមកកំប៉ុងទៀតអញ្ចឹងមកប៉ុន្តែអាឡាគេប្រាប់ហេគេមកពីប៉ុងចាំតើបងឥឡូវយើងមកងាកមកមើលស្រ ãi សមុទ្រគូស៊ីវិញណាបងងាកមកមើលស្រ ãi សមុទ្រគូស៊ីទាំងអស់គ្នាតែលឺលឺតែលឺតើបងឥឡូវងាកមកមើលស្រ ãi សមុទ្រគូស៊ីទាំងអស់គ្នាណាពីកំប៉ុងតែខែខែអាយតែលឺកាប់ខែខែតើឥឡូវយើងមកមើលស្រ ãi សមុទ្រអាអីគេអាអាអាលូតកលែងចេះហ៎អូអូតែលើកាក់ពូអីតើឥឡូវបងយកមកមើលស្រ ãi សមុទ្រគូស៊ីវិញណាមានប្រម៉ូសិនពិសេសពីកំប៉ុងតម្លៃ76ដុល្លារអញ្ចឹងពីកំប៉ុងនេះតម្លៃ76ដុល្លារនេះមាន free ជូនម៉ាស់មួយតម្លៃ40ដុល្លារឲ្យគ្មានធៀបតែម្ដងអញ្ចឹងបើបងបងណាចង់បានប្រម៉ូសិនស្រ ãi សមុទ្រគូស៊ី4កំប៉ុងនេះវិញស្រ ãi សមុទ្រគូស៊ីនេះ4កំប៉ុង152ដុល្លារអញ្ចឹងជាបងយក4កំប៉ុងហ្នឹងគឺមានប្រម៉ូសិនតាមជូនម៉ាស់នេះពីប្រអប់ហើយរាជនីស្បែកសមួយនិងសាប៊ូអូលីវម្ដុំណាអានេះឈុតសារាយគូស៊ី4កំប៉ុងមានហ្វ្រីប៉ុណ្ណឹងណាម៉ាស់ពីរាជនីស្បែកសមួយនិងអូលីវមួយចំណាយសាប៊ូអូលីវនេះវិញខ្ញុំបញ្ជាក់សាប៊ូអូលីវនេះអាចដោះបានទាំងមុនខ្នងអាចដោះបានបំបត្តិមុនអង្កាមមុនទូចទូចឬក៏មុនដែលយើងរោពីកណាត់ណាហុយពីកណាត់មកគឺយើងអាចដោះទៅអាចបាត់មុនប៉ុន្តែបើសម្រាប់ជំងឺមុនអកមុនវិញគឺដោះអត់អត្តនីថាបានអញ្ចឹងណាឥឡូវសាប៊ូអូលីវនេះតម្លៃ10ដុល្លារអញ្ចឹងពីដុំនេះ20ដុល្លារមានហ្វ្រីជូនសាប៊ូអូលីវនេះមួយដុំណាព្រះជួនសាប៊ូអូលីវនេះម្ដងភ្លាមភ្លាមជូនមកហើយចំណែកម៉ាស់នេះវិញណាគឺម៉ាស់សារាយម៉ាស់សារាយនេះគឺតម្លៃធម្មតា20ដុល្លារអញ្ចឹងបើសិនជាបងបងចង់បានម៉ាស់សារាយនេះឥឡូវមានប្រម៉ូសិនពិសេសយកមួយតម្លៃត្រឹមតែ10ដុល្លារទេប៉ុន្តែមានប្រម៉ូសិនសាប៊ូអូលីវឲ្យជូនហ្វ្រីមួយដុំតែសាប៊ូអូលីវនេះគឺលក់ធម្មតាគឺមួយ10ដុល្លារបងម៉ៃនឹកគាត់និយាយហីបងអូនឮគាត់និយាយអត់ឮខ្ញុំនិយាយទេបងអូនឮខ្ញុំនិយាយទេបងអូនឮខ្ញុំនិយាយទេយូវីនេះដូចជា20តើបងបងណាចង់បានលេយូវីការពីកម្ដៅថ្ងៃដែលមាន SPA 50បូកហ៎បងចាំវាអាចជួយការពីមុខយើងកុំឲ្យត្រូវពន្លឺថ្ងៃកុំឲ្យជាំធ្វើឲ្យមុខយើងនិយាយទៅធន់នឹងកម្ដៅអញ្ចឹងបើសិនជាបងបងណាចង់បានលេ UV ការពារកម្ដៅថ្ងៃនេះតម្លៃរបស់វាតម្លៃចុះតម្លៃនៅសល់25ដុល្លារអញ្ចឹងបើសិនជាបងយកតម្លៃអេមិនទេឡើយ
បងបងបងយកឡើយហ្នឹងហើយបើសិនជាបង order ឡើយគឺ free បានសាប៊ូអូលីវមួយដុំភ្លាមភ្លាមដូចគ្នាណានេះ promotion ពិសេសឲ្យមានតែត្រឹម30ថ្ងៃទេបើសិនជាបងបងណាទិញអត់ទាន់គឺឡើយមាន promotion ទៀតហើយបងបងលឺអត់បងបងបងលឺអត់បងបងលឺអត់មកចាបងបងបងលឺអត់បងបងលឺបងប្រាប់ខ្ញុំផងមកបើបងលឺបងជួយឆែកប្រាប់ខ្ញុំផងពីតឥឡូវចូលមកដល់ក្រែមទៀតមាត់ក្រែមនេះគឺជួយព្យាបាលបបោមាត់កុំឲ្យមានខ្មៅកុំឲ្យប្រេះព្យាបាលបបោមាត់បានគឺឲ្យមាត់ទន់រលោងពេលដែលយើងញ៉ាំអីនៅពេលដែលយើងលាបក្រែមលាបអីទៅវាឃើញស្អាតអញ្ចឹងបើបងបងណាចង់បានក្រែមនេះតម្លៃ10ប្រាក់15ដុល្លារថាតម្លៃ30ចុះ 50% 45% ដុំអានេះតម្លៃ30បើចុះតម្លៃ 50% គឺសល់15ដុល្លារហើយថែមសាប៊ូអូលីវមួយដុំដូចគ្នាអត់លឺទេអូនិយាយអត់លឺតម្លៃ15ដុល្លារនិយាយបងអត់លឺនិយាយអត់នេះគឺតម្លៃ15ដុល្លារថែមសាប៊ូអូលីវមួយដុំដូចគ្នាណាសូមបញ្ជាក់ហើយបើបងបងណាសៀវបានច្រើនជាងគេគឺឈ្នះរង្វាន់សាប៊ូអូលីវនេះចំនួនមួយដុំចំនួន30អ្នកដំបូងណាបើសិនជាពេលបងសៀវបានច្រើនពេលបាត់ឡាយចែកឆែកមើលទៅឃើញអ្នកណាដែលសៀវបានច្រើនជាងគេគឺបានសាប៊ូអូលីវនេះមួយដុំហើយសាប៊ូអូលីវនេះល្អណាដុសបានមុនខ្នងបានមុនកាមហើយមុនដែលយើងរោពីហុយកណាត់ហុយអីអញ្ចឹងណាបងពីអាចធ្វើឲ្យយើងនឹងបាត់មុនបាត់អីទៅមុខស្អាតសហើយបើអានេះគឺជារិទ្ធិនីស្បែកសហើយរិទ្ធិបងអូនកុំជឿវានិយាយវាដូចទេខ្ញុំដោះដែរតែមិញនេះអានេះនេះសួរថានេះខាត់ខំមែនអត់តោះមកខាត់អងវាអត់វាដូចទេជឿវាឮតាបងចែជឿខ្ញុំទៅចែជឿខ្ញុំអត់ហើយនិយាយជឿខ្ញុំអត់ដែរខាត់ទេអូខ្ញុំកុំនិយាយកុំជឿវាប៉ុន្តែព្រះខ្ញុំខាត់ទៅសហ្នឹងហើយនិយាយទៅ feedback គេឆាតឡំពេញពេកថាខាត់ដល់ហ្នឹងសអញ្ចឹងអានេះរាជនីខាត់ស្បែកនេះតម្លៃ35ដុល្លារថាអាចារ្យ25ដល់ឥឡូវនេះបងខាត់ឥឡូវរាជនីស្បែកសនេះតម្លៃ25ដុល្លារឥឡូវបើសិនជាបងកំងតែឥឡូវរយៈពេលវាមានចំនួនមានឲ្យចំនួន30ថ្ងៃអញ្ចឹងបើសិនជាបងទិញលេខ magic នេះជួយតម្លៃ25ដុល្លារនឹងមានថែមសាប៊ូអូលីវមួយដូចគ្នាមុខបងស្នាមមុនប្រើអីដែរបង magic serum ម៉ាស់ស្នាមបកាយនេះបងមុខបងស្នាមប្រើ magic បាក់ serum ប្រើ magic និង serum ឲ្យម៉ាស់ហ่าបងនិយាយទៅធ្វើឲ្យមុខយើងបាត់បកាយប៉ុន្តែពេលដែលបងប្រើគឺមានប្រតិកម្មខ្លាំងអញ្ចឹងណាវាធ្វើឲ្យមុខបងឡើងខ្មៅជាងមុនឬក៏ឡើងមុនទូចទូចឡើងរលមហើយអញ្ចឹងតែបើសិនជាបងព្យាយាមប្រើវាបងនឹងអាចបាត់មុនបាត់ជាំបាត់អាចរុយឬក៏មុនទូចទូចឬក៏ស្នាមហ្នឹងធ្វើឲ្យបងបាត់អាហ្នឹងបើសិនជាបងព្យាយាមប្រើព្រោះថាប្រើដំបូងទៅវាអាចធ្វើຕົកឲ្យបងហ្នឹងឡើងមុនឬក៏ខ្មៅអីអញ្ចឹងអានេះបើសិនជាបងចង់ស្អាតបងព្យាយាមប្រើទៅដឹងតែស្អាតហើយតើបងលេ UV ការពារកម្ដៅថ្ងៃនេះបើសិនជាបងចង់បានមុខពេលដែលយើងទីទៅមុខធន់នឹងកម្ដៅពេលដែលយើងដើរទៅក្រៅទៅយើងលាបឲ្យ UV ការពារហ្នឹងហើយមុខក្រាស់អញ្ចឹងដល់ពេលដែលយើងលាបឲ្យ UV ហ្នឹងទៅយើងមុខក្រាស់ដល់ពេលថ្ងៃចាំងមកយើងស្បែកយើងអាចងាយខូចទេ
អូស្បែកយើងក្រាស់ឆាតមកអូនតើឥឡូវនិយាយពីប្រមូលសិនស្រ័យគូស៊ីម្ដងទៀតណាស្រ័យគូស៊ីនេះគឺចិត្តអត់ស្ទុកហើយបងបងបើសិនជាបងបងចង់កំងតែងឬជឿជាក់លើផលិតផលសម្រាប់ធម្មជាតិបងអាចឆានមកទិញបានណាអឺតម្លៃពីកំប៉ុងនេះតម្លៃសាតម្លៃ76ដុល្លារមានថែមម៉ាស់ស្រ័យមួយប្រអប់ណាម៉ាថែមម៉ាស់ស្រ័យមួយប្រអប់ហើយខ្ញុំបញ្ជាក់ស្រ័យគូស៊ីនេះគឺចិត្តអស់ហើយបងបងណាទិញតួនគឺបានមុនអញ្ចឹងបើបងណាបងណាទិញអត់តួនទេគឺអត់បានទេព្រោះដោយសារស្រ័យនេះស្រ័យគូស៊ីនេះចិត្តអស់ស្ទុកហើយតោះដល់ពេលដែលបងទិញ4កំប៉ុងអញ្ចឹងបើសិនជាបងទិញស្រ័យគូស៊ីនេះ4កំប៉ុងតម្លៃវា152ដុល្លារហើយមានថែមម៉ាស់2រីជនីស្បែកសមួយនិងអូលីវមួយនេះថែមម៉ាស់នេះ2នេះបងបងនេះថែមម៉ាស់ស្រ័យនេះ2ហើយម៉ាស់ស្រ័យនេះតម្លៃវាដើម20ដុល្លារអញ្ចឹងបើសិនជាបងបងទិញស្រ័យសម្រាប់ភូស៊ីនេះ4កំប៉ុងណាបានម៉ាស់ស្រ័យ52ចាំបងម៉ាស់តម្លៃដើម40ចុះ 50% នៅសមទេតោះសបូអូលីវនេះមួយកំប៉ុងលក់អត់មួយកំប៉ុងលក់តាបង38មួយកំប៉ុង38ដុល្លារអត់ដែរលក់ទេប៉ុន្តែបើសិនជាបងមកតែងឥឡូវអាចមានលក់ហ៎បងមុនផ្កាស្បូនត្រូវប្រើអ្វីដែរបងមុនផ្កាមុនផ្កាស្បូនបងអាចប្រើមេជីសេរ៉ូបងមេជីសេរ៉ូនេះគឺជួយបន្តស្បែកមេជីសេរ៉ូម៉ាស់មុនផ្កាស្បូនហើយម៉ាស់មេជីសេរ៉ូនឹងម៉ាស់នេះនេះបង3មុខនេះនិយាយទៅជួយបំបាត់មុនផ្កាស្បូនមុនទូចមុនធំឬក៏មុនកប់សាច់ដែលមាននៅក្នុងមុខយើងហើយនៅពេលដែលបងបិទម៉ាស់នេះទៅវាអាចបណ្ដេញជាតិពុលនៅមុខយើងបានច្រើនអញ្ចឹងវាធ្វើឲ្យមុខយើងនឹងសភ្លឺរលោងនិយាយទៅបងបងណាបានលើម៉ាក់មើលឡាមើលម៉ាក់បងបងណាបានមើលឡាយដំបូងគឺឃើញហើយគឺខ្ញុំបានធ្វើតេស្តបិទម៉ាស់នៅលើមុខឃើញម៉ាស់ឃើញមុខខ្ញុំរលោងហ៎អញ្ចឹងញ៉ឹងនេះខ្ញុំប្រើម៉ាស់នេះអញ្ចឹងបើបងបងណាចង់បានមុខអលងមុខស្អាតអត់មានមុនហើយចង់ឲ្យអស់មុនមុខអលងស្អាតភ្លឺដូចការ៉េហ្នឹងណាប្រើហ្នឹងទៅត្រូវហើយព្រោះថាបងបងបើសិនជាបងបងប្រើហ្នឹងលើកដំបូងបើសិនជាមុខបងស្ដារមុខអីអញ្ចឹងវាអាចធ្វើຕົកធ្វើຕົកឲ្យមុខបងរៀងខ្មៅឡើងក្រហមជួមឬក៏ឡើងមុនទទូចមុនរោលអីហ្នឹងណាវាធ្វើឲ្យបងឡើងអាពួកហ្នឹងប៉ុន្តែបើសិនជាបងព្យាយាមប្រើនិយាយទៅបើសិនជាបងចង់ស្អាតបងព្យាយាមប្រើទៅប្រើទោះបីវាមានធ្វើទុកខ្លះមែនតែបើសិនជាយើងប្រើវាជាប់ព្រោះតែរបស់ល្អវាមិនមែនយើងលាបភ្លាមស្អាតភ្លាមទេអញ្ចឹងពេលដែលយើងលាបទៅវាអាចនឹងធ្វើទុកខ្លះខ្លះហើយបើសិនជាយើងធំទៅគឺស្អាតហើយមកឈុតនឹងណាហើយសេរ៉ូមនេះគឺធ្វើឲ្យមុខយើងតឹងមែនតើតឹងណែននិយាយទៅអត់មានជ្រួញទេមិនបាត់ជ្រួញទេមានថែមហ្វូមលើមុខអត់ប្រាក់15ដុល្លារនេះបងបើសិនជាបងទិញហ្វូមលាងមុខកាសកាឡាបនេះតម្លៃ15ដុល្លារអត់ដែរមានប្រម៉ូសិនហ្នឹងអត់ដែរមានប្រម៉ូសិនទេជាលើកទី1អញ្ចឹងបើបងទិញប្រម៉ូសិនកាសកាឡាបនេះទិញហ្វូមលាងមុខកាសកាឡាបនេះនឹងមានថែមស្បូអូលីវនេះម្ដងណាហើយហ្វូមលាងមុខនេះខ្ញុំក៏លាងហើយដែរនិយាយទៅវាលាងជំនះស្អាតបានល្អដូចថារីមូវ make up ដែលយើងធ្លាប់មានអញ្ចឹងណា
អឺស្រ័យភូស៊ីញ៉ាំទៅអឺត្រូវធ្វើអ្វីខ្លះស្រ័យសមុទ្រភូស៊ីពេលដែលបងញ៉ាំត្រូវតមអឺកាហ្វេតែបារីកាហ្វេតែបារីអីបងអាចតមដោយសារអឺអាហ្នឹងវាធ្វើឲ្យយើងហ្នឹងពេលដែលយើងញ៉ាំភូស៊ីទៅវាអត់បងមិនលឹងនិយាយបងមិនលឹងនិយាយបងចាក់ធ្លាក់វាបងនេះគុំញុំបកកែឡាយឡាយតាំងយូរចាំដល់500ដល់200យកបកកែខ្លាំងណាញុំបកកែឡាយខ្លាំងណាស់ទីការ៉ាខ្លាំងណាមួយឈុតនឹងតម្លៃដលិនឈុតណាមួយមួយណាប៉មេហ្វូមលៀមមុខមិញហ្នឹងនេះបងហ្វូមលៀមមុខមិញណាតម្លៃ15ដុល្លារបងតម្លៃ15ដុល្លារហ្នឹងមានហ្វ្រីនេះស្បូអូលៀវលៀងបំបត្តិមុនបំបត្តិមុនខ្នងមុនទូចមុនធំឬក៏ក្លិនខ្លួនក្លិនសាឃ្លីអីហ្នឹងគឺអាចរីមូវបានច្រើនហើយស្បូអូលៀវនេះទៀតណាបើសិនជាបងរីមូវបងមេកអាប់ខ្រាស់ខ្រាស់អញ្ចឹងបងអាចយកស្បូនេះយកទៅរីមូវមេកអាប់បានល្អពេលដែលបងរីមូវទៅវាជាអាដែលម្សៅមុនដំបូងយើងនេះវាលាបម្សៅស្អិតអីអញ្ចឹងណាវាអាចរីមូវបាននៅក្នុងហ៊ុនហុំយើងបានល្អអញ្ចឹងបើសិនជាបងចង់ប្រើរបស់ល្អបងអាចមកជៀវបាននៅសម្រាប់ធម្មជាតិបងមុនសាច់លាបអីបាននេះបងមុនសាច់នេះមុនសាច់បងអាចដុសស្បូអូលីវនេះបានបងស្បូអូលីវនេះណាមួយដុំ10ដុល្លារតែបើសិនជាបងទិញ2ដុំមានការថែមជូនមួយដុំមានការថែមជូនមួយដុំភ្លាមភ្លាមហើយស្បូអូលីវនេះពេលដែលបងមានមុនសាច់បងយកសាប៊ូហ្នឹងយកញីលើដៃហើយតបមកបងយកមករីមូវនៅលើមុខយើងឬក៏ម៉ាសាឲ្យបានយូរអញ្ចឹងដល់ពេលដែលបងម៉ាសាឬក៏រីមូវទៅធ្វើឲ្យអាមុនទូទូចហ្នឹងវារីមូវបានល្អវាជ្រាបចូលទៅក្នុងហ៊ុនហងហ៊ុនមុនហ្នឹងបានល្អវាធ្វើឲ្យមុនហ្នឹងដូចថាយើងមិនបាច់ចាំញែកទេគ្រាន់តែយើងកេះវាចេញមកឯងហ្មងឈុតបំបត្តិការស្បូនតម្លៃប៉ុន្មាននេះបងលេមេជីកនេះតម្លៃ35ដុល្លារបងលេមេជីកតម្លៃ35ដុល្លារអាចធ្វើឲ្យយើងហ្នឹងបំបត្តិការស្បូនក៏បានដែរហើយមុននេះជាពិសេសមុនទូចមុនរោលប៉ុន្តែបើសិនជាមុនអក់មុនបងគួរតែព្យាយាមប្រើបងគួរតែព្យាយាមប្រើគឺវាអាចធ្វើឲ្យមុខយើងហ្នឹងបាត់ហើយបងអាចប្រើលីជាមួយស្រោមហ្នឹងទៀតដើម្បីធ្វើឲ្យស្បែកមុខយើងហ្នឹងតឹងណែនភ្លឺថ្លាហើយរបៀបថាអត់មានធ្វើឲ្យមុខយើងនឹងជ្រួញជ្រួញអីអញ្ចឹងណាបើសិនជាបងចង់បានមួយនេះទៀតក៏បានដែរអានេះ UV សម្រាប់យើងការពារកម្ដៅថ្ងៃកុំឲ្យមុខយើងនឹងងាយនឹងប៉ះពន្លឺថ្ងៃមកមុខយើងនឹងស្ដើងឬក៏ឆាប់ក្រហមឡើងល្មោះអីអញ្ចឹងណាអញ្ចឹងបងអាចប្រើជាមួយនឹង UV ការពារកម្ដៅថ្ងៃបានតម្លៃទៅត្រឹមតែ15ដុល្លារទេមានថែមជូនUV តម្លៃ25ដុល្លារបងសំតោបើសិនជាបងចង់បានអាចតំណងមករត់ទិញបានណា UV តម្លៃ25ដុល្លារហើយមានថែមជូនអូលីវម្ដុំដូចគ្នាមើលកម្មកបងខាងក្រោយផងទីតាំងនៅលើផ្លូវ271បងចាខ្ញុំនៅកំពង់សោមបងនៅកំពង់ជាសាខាកំពង់សោមមានត្រូវអត់មានដំណើរចែកចែកបងមានដំណើរចែកចែកនៅកំពង់សោមដែរតាបងសារាយខូស៊ីកិនលៀបមុខកិនលៀបមុខជាមួយអីបងសារាយសារាយខូស៊ីហ្នឹងបងចង់យកទៅលៀបមុខបងអាចយកទៅកិនលាយជាមួយទឹកយកមកលៀបមុខបានណាបងរយៈពេល15នាទីចាំបងលាងទឹកចាញ់យ៉ាងនេះធ្វើឲ្យមុខយើងហ្នឹង2ថ្ងៃហ្នឹងយើងធ្វើម្ដងយ៉ាងនេះធ្វើឲ្យមុខយើងហ្នឹង
កាត់បន្ថយមុខមុខមុនឬក៏ស្នាមដែលនៅមាននៅលើមុខយើងណាតោះបងបងណាចាំបងបើលើបងបើថាមកកើតទេគាត់ផ្លែអស់ហើយតោះបងបងណាចង់បានម៉ាសរ៉ៃម៉ាសរ៉ៃម៉ាសរ៉ៃនេះតម្លៃដើមតម្លៃដើម40ដុល្លារអញ្ចឹងបើសិនជាបងបងទិញឥឡូវរយៈពេល30ថ្ងៃដែលមានប្រូម៉ូសិននេះគឺតម្លៃតាម20ដុល្លារទេហើយមានថែមហើយមានថែមសាប៊ូអូលីវដែលដុសបំបាត់មុនខ្នងឬក៏មុនដែរនិយាយទៅមុនមាននៅលើមុខប៉ុន្តែបើមុនអស់មុននៅមាត់ទលាទេបើសិនជាមុនរោលនៅកម្ដៅថ្ងៃឬក៏មុនរោលនៃដែលយើងញ៉ាំអីខោអីអញ្ចឹងណាវាអាចធ្វើឲ្យបាត់បានមិញ feedback មិញប៉ុន្តែគាត់បាត់ម៉ាស់នឹង5ថ្ងៃជាប់ណាតែបងស្ដាប់ខ្ញុំនិយាយកុំឲ្យថាអ្នកលក់ចេះតែនិយាយគាត់បាត់ម៉ាស់នឹង5ថ្ងៃជាប់គាត់បាត់ជ្រួញកន្ទុយភ្នែកបានចាំតែខ្ញុំថាគេស្រួលតែមិនដឹងទេអញ្ជើញវិញបងសរាយនឹងលក់មិនដែរសរាយខូស៊ីពីអស់ច្រឡំបងស្រ ாய் ណាបងស្រ ாய் បិទមុខឬក៏ស្រ ாய் ឃូស៊ីបងនេះ feedback មកស្រ ாய் សំមុខហើយសំលេងគេពេលខ្ញុំគាត់ហើយបងបងណាដែរឲ្យ feedback បងនឹងចាំបានដូចជានៅកម្មកោហើយគាត់សុំបច្ចុប delivery មកគាត់ថាគាត់ផ្អត់ទៅក្នុងណាស់ហ្នឹងយើងមិនមាន5 slot ទៅគាត់ថាគាត់បិទ5ថ្ងៃជាប់គ្នាហ្មងតែគាត់ថាកន្លែងទៅភ្នែកគាត់នឹងរៀងឆ្លួតហើយក្រុមភ្នែកនេះរៀងស្ដាប់ប៉ុន្តែគាត់ផលទៅវាមិនបាត់ 100% ប៉ុន្តែរៀងផ្លាយជាមុនផ្លាយបានច្រើនណាព្រោះអីម៉ាស់ស្រ ாய் បិទទៅបាត់ខ្មៅមុខទីតាំងគាត់ចាំបាននៅកម្មកោបែរនោះហ្នឹងល្អការនោះដូចជាម៉ាស់ស្រ ாய் យើងចាញ់ដបងដបងហើយយើងប្រម៉ូម្ដងដល់ពេលគាត់ថាគាត់ទិញសាក់ផលមកគាត់អត់ទេតែដល់ពេលវគ្គក្រោយនេះបើមិនគាត់ទិញ3ទៅទិញ4 5,000មានឯណាព្រោះគាត់ទេមកបាទចាំខ្ញុំលើឥឡូវបើយកតម្លៃឯណាឥឡូវចូលតម្លៃណាហើយគាត់ទិញឲ្យហើយបងចាអ្នកមីអ្នកមីនៅកម្មកោឃើញខ្ញុំទៅចាទិញមួយចាចាប់ប្រម៉ូសិនគឺតម្លៃជួយ40ដុល្លារមិនចេះទេចាអើសម្រាប់អ្នកដែលខ្មៅរវងភ្នែកហើយជួយកន្ទុយភ្នែកនេះចង់បាក់ជួយពីនេះស្ដាប់អានេះចាជួយខ្មៅរវងភ្នែកពីនេះពូកែម៉ាស់រ៉ាយសេរ៉ូមសាច់ចាំឯកទេសបំបត្តិជួយឲ្យខ្មៅគ្រប់អានេះឯកទេសខ្មៅគ្រប់ភ្នែកមុខសកម្មថយក្រហមកម្មថយជាប់រលុងក្នុងធំអានេះឯកទេសបំបត្តិជួយអានេះបិទជាប្រចាំរងថ្ងៃម៉ាស្សាបន្ថែម1នាទីទៀតក៏បាត់ជួយដែរតែមិនចាំទីម៉ាស្សាឲ្យគំលងណាអានេះបិទព្រាមសព្រាមម៉ាស្សាម1នាទីបន្ថែមទៀតបាត់ជួយអានេះរួចគ្នាយកទៅលាបម៉ាស្សាវិភាគទៀតបាត់ជួយគ្នាឥឡូវនេះគឺមានការបញ្ចុះតម្លៃពិសេសឲ្យថែមទៀតទិញមួយបានពីរទិញមួយបានពីរបានតម្លៃពិសេសម៉ាស់ស្រ ாய் សមុទ្រ140បងប្អូនណាម៉ាស់ស្រ ாய் សមុទ្រ140ចុះតម្លៃ 50% 120 ដុល្លារតែមួយលីម្ដងបាន2 20ដុល្លារបាន2មុខនេះ20ដុល្លារបាន2មុខនេះស្រងសាច់ចាំរបស់គ្នាដែរស្រងសាច់ចាំ70ដុល្លារចុះ140តែមួយលីម្ដងបាន2មុខ40ដុល្លារបាន2មុខដូចគ្នាលេមេជីកជាបានមុខមុនទូមុនបងមុនធំធំមុនកប់ជាប់អីលុយក៏ហមជាងសៃមុនការស្បូនរងរងធំបើហៅខ្មោតជ្រួយខ្លាំងមុខខ្មៅខ្លាំងលេមេជីក150ចុះលសរ35ចុះលសរ35ខែមកលីម្ដង35ដុល្លារបាន2មុខលេព្រឹកលេព្រឹកលេការពីម្លេះថ្ងៃការពីកម្លាំងឲ្យទៅថ្ងៃអនាគត130ចុះលសរ25
25ឡាបានពីរទៀតគ្នា25ឡាបានលេមុខមួយបានលេព្រឹកមួយបានសាប៊ូលេម្ដងបានពីរមុខ25ឡាបានពីរមុខក្រែមលេបបោមាត់ជាទីស្រឡាញ់គ្រប់ពណ៌មានគ្រប់ពណ៌ណា130ចុះ 50% សល់15ឡា15ឡាបានពីរមុខដូចគ្នា15ឡាបានក្រែមម្ដៅបានអូលីម្ដងដូចគ្នាណាបានពីរមុខដូចគ្នាហ្វូមកាកឡាហ្វូមដុសមុខឲ្យសព្រាមកាត់បន្ថយសម្បាហ្វូមហ្នឹងដុសមុខឲ្យសព្រាមខាត់ស្បែកឲ្យសព្រាមខាត់ស្បែកសង្វាឆ្លងទលេងឲ្យបកាយមួយសង្វាសង្វាកោខ្ជិលបកាយមួយសង្វាថ្មីថ្មីបកាយណាយកហ្វូមលាយជាមួយអំបិលទុំក្រូចឆ្មាទឹកដោះគោជូរកូរឲ្យសព្វខាត់40នាទីកន្លែងសង្វារងថ្ងៃសម្រាប់ខែចាប់ដាក់បាត់ដាក់ដែរហ្វូមកាកឡា120ឡាចុះដាក់ចុះ5ឡាសល់15បានពីរមុខ15ឡាបានហ្វូមតូចមួយបានរលីងម្ដងពីរមុខនេះរាជនីខាត់ស្បែកអសចាំស្អែកស្អែកចាំខាត់អត់តែចេះខាត់អត់ចង់ខាត់អត់ខ្ញុំខាត់ដែរបានមួយព្រោះឯងខាត់ចេះខាត់ដែរអាមួយមិញវាចេះខាត់តែវាលក់ឲ្យភឿភឿវាខាត់សមកណ្ដោតែវាចេះខាត់ទេចាំមកលេងយកទៅខាត់មួយបងអូនចាំសុំស្តុកក្នុងនេះយកទៅខាត់ហើយដឹងអសវិញហើយខាត់យើងខាត់ញឹកញាប់ក៏បានដែរមកសម្លាញ់អត់ខុសស្បែកនេះមុតដៃមុតជើងខាត់ពីលើក៏អត់ខុសក៏អត់ជាតាមខ្សែឈាមខ្លាំងខ្លាំងដែរមកសម្លាញ់ចាខាត់អបខាត់ហើយចង់បានមែនរាជនីស្បែកសខាត់ព្រាមសព្រាមទនីជូនមិនសមិនយកលុយបងទនីជូនតែខាត់សមក125ដុល្លារប្រើបាន4ដងទៅ6ដងអ្នកខ្លះបាន3ដងអ្នកខ្លះបាន6ដងណា125ដុល្លារឥឡូវយើងហាខាត់បាន5ដងចុះ25ដុល្លារខាត់បាន5ដងហាមកលុយម្ដងណា25ដុល្លារបានពីមុខបានខាត់ស្បែកមួយបានលុយម្ដងចាប្រម៉ូសិនសម្រាប់សមាគមស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែបងប្អូនណាប្រម៉ូសិនសម្រាប់សមាគមស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែថែមម៉ាសរ៉ាយបတ်ឲ្យសោះព្រៀងជួបងមកប្រអប់ម៉ាសរ៉ាយថែមជួយមួយឥឡូវបងមើលពូនកំប៉ុងនេះសរ៉ាយសមាគមស៊ីពូនកំប៉ុងអ្នកជំងឺឬដងបានដោះសាច់ច្រមុះដងគីឈឺក្បាលហត់ហើយអស់កម្លាំងសាកកខ្ចោទឹកនោមផ្អែមទឹកនោមប្រៃស្ពឹកដៃជើងសន្លាក់ណារាំងរដូវជុកពោះពេលមករដូវលាដៃស្បោគៀងបកាយណាចាសារ៉ាជាមួយគូស៊ីជួយបានបងប្អូនជឿជាក់ចាំតិញមិនជឿជាក់អស់រំលងចោលទៅមើលប្រផលគេផ្សេងបងប្អូនណាអ្នកលោកជាប្រខំតិញសារ៉ាជាមួយគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែតាមសុខភាពអ្នកជំងឺ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមម៉ាសរ៉ាយ2ប្រអប់ម៉ាសរ៉ាយ2ប្រអប់រីជនីស្បែកសមកប្រអប់សាប៊ូអូលីម្ដងណានេះគឺរបស់ដែលថែមចាបងប្អូនចាអញ្ចឹងរួមរាល់ប្រម៉ូសិនទាំងអស់គ្នាហើយនេះគឺអ្នកតតណៃពីខ្ញុំណាគ្រាខុសត្រូវអីបងប្អូនជួយជាស្ដីគ្នាផងខុសត្រូវអីជួយជាស្ដីគ្នាផងចាត្រូវការជេរជេរគាត់ទៅគាត់ជេរវោយើងមែនណាក្នុងឡាយចង់ឲ្យវិយូច្រើនស្រួលបងប្អូនជេរមួយជេរជេរវិយូឡើងវឹកវឹកវឹកអាឡាយជេរវិយូឡើងច្រើនណាឡាយត្រឹមត្រូវអត់ស្មានវិយូទេអញ្ចឹងបងប្អូនមើលគ្រាហើយគ្រាមកថ្មីថ្មោទេចាជួយណែនាំនេះផងទៅជេរទៅជេរទៅគប់គប់អីយ៉ាងទៅណាចាណែនាំនេះផងនេះខុសត្រូវអីជួយស្ដីគ្នាទៅចាដូចមិញចេះគ្នាឡាយខុសផងអីផងអ្នកតតណៃពីខ្ញុំប្អីតិចទៀតខ្ញុំអត់សូវណែឡាយទេខ្ញុំអត់សូវណែឡាយទេចាកុំឲ្យបាក់មុខដូចថ្ងៃនេះបាក់បីបួនថ្ងៃឯដែរឡាយទេកុំឲ្យបងប្អូនឆ្ងល់អូនកាកាខេមរីអរគុណបើមានសំណុកចាស់អរគុណអូនចាតើឥឡូវបងប្អូនកុំភ្លេចណាប្រម៉ូសិនបញ្ចុះតម្លៃថែមច្រើនជាងតាមមួយខែឯងប្រម៉ូសិនបញ្ចុះតម្លៃថែមច្រើនលក់ជូនបងប្អូនតែមួយខែតែប៉ុណ្ណោះថ្ងៃ9ខែ12ចប់ប្រម៉ូសិនឯងឥ
ឥឡូវអរគុណបងប្អូនចានេះសេលីនចាណែនាំផងណែនាំផងជួយបងប្អូននៅស៊ីមានបានចាចាអត់ខាតអីទេបងអូនត្រាត្រាអត់ខាតទេអីបងអូនបើមាសត្រាត្រាអូនណៃជឿចែគ្មានអ្នកលក់ណាលក់ខាតទេអូនតែវាចំណេញតិចណាអើហ្មងសិនញ៉ាំពេលនេះតែ20ដុល្លារឯងគិតតែ1ដុល្លារ10ដុល្លារវាចំណេញតិចតែអត់ខាតអត់ខាតទេអូនណៃជឿអ្នកលក់គ្មានអ្នកណាមួយលក់ខាតទេអូនជឿលក់ត្រាតែបច្ចេកទីផ្សារខ្លាំងបច្ចេកទីផ្សារខ្លាំងលក់ខាតមករយៈចោលអានឹងមានប៉ុន្តែអានេះចាក់ខាតទេចាក់ចំណេញតិចដោយសារតែភៀវគាត់និយាយខ្ញុំនិយាយពិតហ្មងណាភៀវគាត់និយាយថាសម្រាប់ធម្មជាតិគាត់ចង់ទិញតែប្រផុសថ្លៃពេកប្រផុសថ្លៃពេកគាត់បកទៅទិញរបស់គេផ្សេងរបស់គេថោកប៉ុន្តែគាត់លៀខោមុខរបស់គេថោកប៉ុន្តែគាត់លៀខោមុខចុងក្រោយគាត់មកសម្រាប់ធម្មជាតិដែរអញ្ចឹងសម្ដីតអតិជនគាត់លៀគាត់និយាយថាប្រផុសសម្រាប់ធម្មជាតិថ្លៃអញ្ចឹងខ្ញុំលក់ឲ្យថោកខ្ញុំលក់ឲ្យថោកបងប្អូនណាចាលក់ឲ្យថោកឲ្យជួយថែបងប្អូនងាយស្រួលបានប្រើចាអញ្ចឹងរាល់ cosmetic តិចគឺបញ្ចុះតម្លៃគ្រប់មុខទាំងអស់ទិញមួយបាន2ទិញមួយបាន2ទាំងអស់ណាទិញមួយបាន2ទិញមួយបាន2ទាំងអស់គឺបញ្ចុះតម្លៃទាំងអស់ប្រៃផ្ទះទៅយកអីនេះអើយកនេះនេះខ្វាយសមួយខាងនេះចាយកនេះនេះខ្វាយសមមួយខាត់ម៉ៃហើយសួរម៉ៃមើលវាប្រើនឹងហ្នឹងណាចាទៅទៅណាចាអញ្ចឹងបងប្អូនឥឡូវនេះគឺទិញមួយបាន2ទិញមួយបាន2ទាំងអស់បងប្អូនណាទិញមួយបាន2ទិញមួយបាន2រាជនីខាត់ស្បែកសរាជនីស្បែកសរធានាជូនណាខាត់ព្រៀងសរព្រៀង125ដុល្លារថែលឿនម្ដុំ25ដុល្លារបាន2មុខ25ដុល្លារបាន2មុខម៉ាសារ៉ាព្រៀងសរព្រៀងធានាជូន140ជុំសំ20ដុល្លារ20ដុល្លារបាន2មុខអូលីខាត់ម្ដុំពីលើទៀត20ដុល្លារបាន2មុខលើកឥឡូវទៅលៀនហ៎តើអង្គលៀនមកលឿនទៅលឿនតោះតទៅទៀតអូត្រាត្រាមិនមែនចង់សួរពីខាត់លុយទេបងណាចែកស្មាតឲ្យសួរខាត់ទិញសារ៉ាសមុទ្ររួយហើយល្អប្រាប់អស់កូនសំណប់ចិត្តណារីនអើយត្រាត្រាសំណប់ចិត្តចែកអានខុសម្ដងទៀតត្រាត្រាអឺខាត់ស្បាយនេះម្ដងទៀតត្រាត្រាមិនសួរអីអត់ខាត់ទេម្ដងទៀតតោះលេមេជីកលាបជាបាមុខឲ្យស្អាតតែគ្រាន់ធ្វើទុកបន្តិចប៉ុណ្ណាលេមេជីកជាបាស្បែកមុខគ្រប់ប្រភេទតែគ្រាន់ធ្វើទុកបន្តិចផុតពីធ្វើទុកមុខបងម៉ាក់ស្អាតណា150ចុះរសសារ35ថែមកលឿនម្ដង35ដុល្លារបាន2មុខ35ដុល្លារបាន2មុខសរុបបតាំងមុខសរុបជាបាមុខសរុបបតាំងមុខសរុបជាបាមុខណាពូកែមែនតើសម្រាប់អ្នកដែលមានមុខជ្រួយ170ចុះរសសារ40170ចុះរសសារ40ថែមកលឿនម្ដង40បាន2មុខ40ដុល្លារបាន2មុខណា40ដុល្លារបាន2មុខបានសរុបមួយបានអូលឿនម្ដងអរគុណត្រាត្រាសំណប់ចិត្តអានេះប្រវត្តិសាស្ត្រដែលមាននេះហ្វូមកាកាឡាបញ្ចុះតម្លៃ15ដុល្លារថែមចូលលីម្ដង15ដុល្លារបាន2មុខបានហ្វូមកាឡាមួយបានអូលីម្ដងតែ15ដុល្លារវិញលេការពេលថ្ងៃលេពេលព្រឹកលេពេលព្រឹកមួយ25ថែមចូលលីម្ដងលេពេលព្រឹក25ដុល្លារអូលីម្ដងទៀតតែ25ដុល្លារលេព្រឹកមួយអូលីម្ដងតែ25ដុល្លារមកសំណាញ់ក្រែងមកកណិតក្រែងជាបាអមត់15ដុល្លារបាន2មួយគ្នាបានក្រែងម្ដងអូលីម្ដងតែ15ដុល្លារមកសំណាញ់ប្រូម៉ូសិននេះរយៈពេល30ថ្ងៃគត់បងប្អូនណាប្រូម៉ូសិនរយៈពេល30ថ្ងៃគត់លែងមានទៀតហើយសារ៉ាយសម្បុកគូស៊ីក៏ដូចគ្នាដែរសារ៉ាយសម្បុកគូស៊ី2កំប៉ុង76ដុល្លារថែមម៉ាស់សារ៉ាយបិទអេសអរភ្លៀងជូនមកប្រអប់4កំប៉ុង
នេះសារាយសម្បុកគូស៊ី4កំប៉ុងណាសារាយសម្បុកគូស៊ី4កំប៉ុង4កំប៉ុង152 4កំប៉ុង152ថែមមកសារាយ2ប្រអប់ថែមមកសារាយ2ប្រអប់រាជនីស្បាយស1អូលីវម្ដងបងប្អូនណានៅប្រម៉ូសិនចាប្រម៉ូសិនដែលត្រូវថែមពីបងប្អូនចាអញ្ចឹងបងប្អូនរួចរាល់ទាំងអស់គ្នាខ្ញុំផ្អាក់ឡាយមួយថ្ងៃពីរថ្ងៃទៀតណាខ្ញុំឡាយតែប៉ុណ្ណឹងទេលេងបានឡាយទៀតហើយចាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រម៉ូសិនទិញឲ្យហោបងណាចាអរគុណច្រើនជូនពរបងប្អូនរស់ស៊ីមានបានចាអូខូចទៀតអូចាក់ខ្ញាឲ្យនេះគេផ្ញើមកជើងមុនតាចាហើយដល់ពេលសមាជិកគាត់ទិញទៅគឺខូចប្រអប់នៅចាំគាត់សុំមិនហ្នឹងអត់មានគ្រប់បីទីតាំងនៅផ្លូវ271បងផ្លូវ271ផ្ទះលេខ2222បងសំណាញ់ចាឥឡូវនេះអ្នកលោកកំពុងរវល់រៀបចំប្រជុំតិចគឺបងប្អូនរស់ស៊ីមានបានទាំងអស់គ្នាជំរាបលា